Bye. មីសូវហ្វាស្តស្ដាយប្រិមត្តទាំងឡាយតាជាទាំងឆ្កែតាថ្មីទាំងចាតឡងមកជួប admin ថានីទីរ៉ៃហើយសម្រាប់ថ្ងៃនេះ admin បានលើកយករឿងភៀកកូរ៉េមួយដែលមានចំណងជើងថា The Distance Spring is Green រឿងមួយនេះដែរមានតាំងអស់ចំនួន12ភាគហរដង admin មានអាសាលើកយកពីជីវិតសិស្សវិទ្យាល័យយាមមកសំរាយអីអញ្ចឹងណាប៉ុន្តែលើកនេះ admin សូមសំរាយពីជីវិតនិស្សិតមហាវិទ្យាល័យម្ដងមើលថាតើពួកគេនឹងជួបវាបាត់អ្វីខ្លះតើសាច់រឿងបានបង្ហាញយើងរៀងក្រែគួសសំដែរនឹងណាហើយសំខាន់មួយរឿងហ្នឹងសូម្បីតួ ចឹងតោះកុំណែទាំងអស់គ្នាទៅតាំងរងចាំយូតទៅទៀតយើងចូលមកសាច់រឿងរបស់យើងតែម្ដងទៅបើកឆាកនិភាកទី1បបមកគឺយើងបានឃើញពីសកម្មភាពរបស់សិស្សនិស្សិតនៅមហាវិទ្យាល័យតែម្ដងមើលតើពិតជាស្របបំប្រងដល់ណាព្រោះអីពួកគេបានចូលបរលោកនៅក្នុងវ័យមួយដែលជាវ័យឯករេម្ចាស់កាហើយនៅក្នុងនោះយើងឃើញសិស្សប្រុសសង្ហាឆ្នាំទី1ម្នាក់ដែលគេមានសក់សហើយសិស្សប្រុសហ្នឹងគេមានឈ្មោះថាយ៉ាវជុនយើងមើលតើគេហាក់ដូចជាមានមិត្តច្រើនណាស់ប៉ុន្តែធាតុពិតគេអាចកោមិនមែនតើ ឯងមកថ្ងៃហ្នឹងប្រសសង្ហានឹងគាត់ខំប្រឹងប្រែងធ្វើការណាគេគ្មានស្គាល់ពាក្យថាមិត្តឬមួយក៏ស្នេហាឲ្យໄວឡើយតែបងរស់ម្នាក់នេះគេមានឈ្មោះថាស៊ូយ៉នចំណាយឯនារីម្នាក់នេះវិញគេក៏ជាសិស្សសកលវិទ្យាល័យដូចគ្នានាងគាត់តាមពីខំរៀនទេដែលនាងមានឈ្មោះថាស៊ូប៊ីននិយាយទៅតួបីនាក់ហ្នឹងគឺជាតួសំខាន់តែម្ដងនៅក្នុងរឿងយើងមួយនេះលុះនៅថ្ងៃបន្តមកទៀតមកពេលដែលយ៉ាវជូនចូលមកក្នុងសាលារៀនយងឃើញស្រីស្រីដើរតាមមើលគេម្នាក់ភ្នែកទេគេសង្ហាក៏ ត្រាក់ជាមួយស៊ូយ៉នដែរដោយសារតែឆ្នាំយ៉ាជុនហើយនឹងឆ្នាំស៊ូយ៉ននឹងមានមុខវិជ្ជាដូចគ្នាអីចឹងណាលុបពេលដែរលោកគ្រូហៅតែមានសិស្សដល់ឈ្មោះស៊ូយ៉នស៊ូយ៉នហ្នឹងគេគេងលក់បាត់ទៅហើយគេមិនបានដឹងទេបន្លះហើយយ៉ាជុនគេក៏ចង់ដែរហើយពេលហ្នឹងគេផ្លាច់ចាប់អរំថាកែកាហ្វេរបស់គេនឹងដាក់ពីខ ாய் ឡេបថ op ដល់ពេលគេងើបទៅដាស់ទៅក៏ធ្វើឲ្យកែកាហ្វេហ្នឹងធ្លាក់កពុះពេញស្បែកជើងរបស់ស៊ូយ៉នបារោយឃើញចឹងទៅយ៉ាជុនគេក៏ចង់ជូនឲ្យប៉ុន្តែស រឿងរ៉ាវរបស់កាក់ឡាងមុនហ្នឹងប៉ុន្តែស៊ូយ៉ុននអាចមានខ្វល់ជាមួយទេនិយាយទៅហ្នឹងធ្វើដូចជាមិនឃើញយ៉ាវយ៉ុនហ្នឹងហ្មងណាហើយយ៉ាវយ៉ុនឯនេះគ្នាមានអារម្មណ៍ខករងអញ្ចឹងហើយក៏ចិត្តតែចង់សុំតើឲ្យបានត្រឹមត្រូវអីអញ្ចឹងណាដល់ពេលតាមសុំតើទៅអញ្ចឹងទៅស៊ូយ៉ុនក៏បាននិយាយថាទាំងអស់100,000វ៉ុនទាំងតែងស្បែកជើងថ្មីហើយទាំងចំណាយទៅយកស្បែកជើងចាស់ទៅបើកគក់អត់មាត់អត់មាត់ទេដល់ពេលមាត់ទីរហលុយអញ្ចឹងហ្មងរីអាយ៉ាវយ៉ គេរៀនខ្លួនទៅរួយហើយគេក៏បានដាក់ចាញ់ទៅបានដូច្នេះហើយក៏មានសិស្សច្បង2នាក់ទៀតនឹងបានមកប្រាប់យ៉ាជន់ថាអបិស៊ូយ៉នហ្នឹងគឺជាផ្សាយកោប្រចាំសាលារៀនហើយមុខវិញមណ្ដាឃើញខ្ញុំតោះតែសំខាន់ណាគឺជាសិស្សបកាយប្រចាំសាលាតែម្ដងគេបានអាហារូបករណ៍ lang រអស់ឆ្នាំហ្មងណាបន្ទាប់ពីប្រាំចឹងរួយហើយពួកគេតាំងពីនេះក៏បានបបោយ៉ាជន់តញ៉ាំអីបាត់ទៅយើងនាំគ្នាគិលិមមកមើលស៊ូប៊ីនបានតេនៅថ្ងៃនេះនាងបានរើមករស់នៅនៅក្នុងបន្ទុកភ្នងសកលវិទ្យាល័យហើយ មុនគេអញ្ចឹងហើយបន្ទាប់ពីបានរៀបចំបន្ទប់ឲ្យស្អាតបាតហើយនាងក៏បានមកអង្គុយបានស្រន់នាងចង់សូមឲ្យបានមាត់រួងបន្ទប់ហ្នឹងគឺជាមាត់ល្អល្អមកកុំឲ្យជាមនុស្សដែលໃຫយច្រើនហើយក៏សូមជាមនុស្សដែលមានសណាប់ធ្នាប់និយាយទៅគឺសូមមនុស្សណាដែលឆាប់ស៊ីសង្វាក់គ្នាអីចឹងណានាងសូមអរមិនមែនតេនហើយបន្ទាប់ពីបានបានចោលព្រ្លៀមសមាជិកអាម្នាក់ទៀតក៏បានចូលមកដល់ឡំមបើតាមយើងមើលចរិតទៅដូចរឿងឆ្មាងឆ្មៃដល់ឡៃសូប៊ីនៅនេះវិញក៏ខំចូលទៅរាក់តាក់រួយហើយពួកគេក៏បានដល់ថា អស់សុបិនក៏ចង់ជឿរៀបចាំបានឯមិនដឹងបន្ទប់នោះឯម៉ណាយអើយវ៉ាលីគេឡាងចង់ដបតែឯងហ្មងវ៉ាលីច្រានប្របប៉ុណ្ណឹងឯងហ្នឹងនឹងនិយាយថាប្របប៉ុណ្ណឹងយកមកតែខ្លះទៀតចឹងចឹងអីហើវេទនីត្នាក់ជួយតានេះហើយសាច់រឿងក៏បានកាន់មកក្លឹបមកកន្លែងនេះវិញតែនៅទីនេះយាយជូនបានមករោមលេងកំសាន្តក៏ដូចជាផឹកស៊ីជាមួយសេះច្បងអីចឹងហ្នឹងណានងគំឡងពេលណឹងដែរក៏មានសេះច្បងស្រីម្នាក់ហ្នឹងចង់បញាយញងគេតែថាតែមិនចង់បញាយបានតែសោះស្រាប់តែសេះច្បងប្រុសម្នាក់នោះទាញយាយជូនចូលទៅរោមបានអោះតែគេអូកលាញាយគ្នាអីស្រួលបានសោះលុ ឆ្លាប់មកយ៉ាវជុនក៏បានចេញតែពេទ្យវេជ្ជៈរបស់មាតភិបសបងនោះទៅឲ្យសិស្សច្បងហើយនារីម្នាក់នេះក៏បានតាមមកទៀតនាងមានឈ្មោះថាហេជីអ្នកទាំងអស់គ្នាចាំអត់ម្នាក់ហ្នឹងគឺជាតួស្រីនៅក្នុងរឿងសិស្សសាលាបាហាអេលៀនហ៎ហើយហេជីមកទីនេះគឺចង់សុំឲ្យយ៉ាវជុនហ្នឹងណានិយាយធម្មតាធម្មតាជំនាញមកមកបាច់ចាំបាច់ហៅនាងសិស្សច្បងអីទេហៅនាងតែឈ្មោះមកក៏មិនអីដែរណាបែបនេះតែឲ្យយ៉ាវជុនក៏សាក់និយាយថាហេជីអាបើយើងមើលតាម ការនៅទីនេះដូច្នេះហើយយ៉ាវជុនក៏បានដាក់យោបិសជ្ជៈនោះមកកឹកលុយទៅយ៉ាវជុនណាស់ព្រោះសតាហ្គោលការ៉ាមិននយទេហើយពេលនោះទៀតសោតយ៉ាវជុនក៏ខំប្រឹងនិយាយរស់សុយន់ឡើងច្រើនប៉ុន្តែសុយន់ឯណេះអត់មាននិយាយតបអ្វីទេគេកឹកតែលុយឱ្យហ ாய் នោះគឺហើយតែម្ដងដល់អ៊ីចឹងហើយយ៉ាវជុនក៏បាននិយាយថាខ្ញុំចង់ស្គាល់សេះច្បងឱ្យបានច្រើនតើតែអ៊ីចឹងក៏បានសុយន់តបវិញថាខ្ញុំអត់ចង់ស្គាល់ឯងផងអ៊ីចឹងហើយឯងចេញទៅវិញកឹកលុយហើយហើយសម្ដីគេចេញមកហើយ langmatmat ទោះជាយ៉ាងនេះក្តីក៏យ៉ាវជុនណាស់បានណែនាំខ្លួនឱ្យសុយន់បានស្គាល់ជាមុនសិនដែរ way ហើយទៅគឺចេញទៅតាមក្រោយអាណិតយ៉ាវជន់ដែរហ្នឹងណាចង់រាប់អានគេប៉ុន្តែគេអត់រាប់អានវិញហើយឥឡូវហ្នឹងណាក៏ត្រូវមកប៉ាវសើសច្បងផឹងចេញថ្លៃផឹកមិនអស់ចិត្តទេនឹងចេញថ្លៃលុយតាក់ស៊ីអោយទៀតនិយាយទៅគឺថាប៉ាវគ្រប់សពហ្មងណាឥឡូវយើងនាំគ្នាបែរមកមើលស៊ូប៊ីនៅនេះវិញយប់ណាយប់នេះតែហើយក៏នេះនៅតែរៀនមិនទាន់ចប់ដែរអញ្ចឹងទៅមិនរួមមិនទុំម្នាក់នេះក៏បានងើមកប្រាប់ថាស៊ូប៊ីណាខ្ញុំគេងអត់លក់ទេណាតើតែអាងិតស្ល នាងសាលារៀនហើយក៏បោកទ្វារចូលមកក្នុងអូហ្វីសមកកាលៃនោះស្រាប់ពេលហ្នឹងយាវចូលហ្នឹងក៏បានបោកទ្វារចេញមកដែរមានអីពីរអ្នកហ្នឹងបានអោបគ្នាបារោយមិនទាន់បានស្គាល់គ្នាស្រួលបួផងហ្នឹងណាឡើងហ្នឹងបានអោបគ្នាបានបើអញ្ចឹងតែហើយស្គាល់គ្នាប៉ារ៉ាប៉ាហើយហ្មងទៅណោះហើយបន្ទាប់ពីនោះទៀតមកស៊ូប៊ីនក៏បានមកសុំលេខាប្រហ្វេសឺម្នាក់ហ្នឹងឲ្យជួយនាងផងនាងហ្នឹងបើចង់ធ្វើការឲ្យប្រហ្វេសឺសុងមែនតែនដល់បៃពេលដែលនាងរៀនចប់ទៅមានអីល ចាញ់ទៅមុនហ្នឹងត្រូវបានប្រហ្វេសស័រសុងនឹងជ្រើសរើសបានតាហើយដូច្នេះហើយបើសិនជាស៊ូប៊ីនចង់បានការងារមួយនោះលេខាបានណែនាំឱ្យស៊ូប៊ីនហ្នឹងទៅនិយាយជាមួយនឹងសិស្សប្រសាអសរម្នាក់ហ្នឹងទៅបើសិនជានិយាយបានមែនចាំនាងជួយនិយាយល្អៗដល់ប្រហ្វេសស័រសុងឱ្យហើយសំខាន់ដល់ឥឡូវនេះលេខាហ្នឹងចង់ប៉ងរឿងស៊ូប៊ីនមួយនាងចង់ឱ្យស៊ូប៊ីនទៅធ្វើការកោះត្រូវនៅក្នុងការធ្វើដំណើរកំសាន្តរបស់សិស្សសកលឆ្នាំទី1ដូច្នេះហើយស៊ូប៊ីនក៏បានយករឿងរ៉ាវនេះមកនិយាយប្រាប់ best friend របស់នាងហើយ best friend របស់នាងគឺរ ញងទនខ្លាំងណាស់ប៉ុន្តែធ្វើម៉េចទេនេះត្រូវតែធ្វើលុះដល់ថ្ងៃធ្វើដំណើកកំសាន្តបានចូលមកដល់ហើយស៊ូប៊ិនក៏បានមកជួយមើលការគាត់ត្រូវជុំនឹងស៊ូយ៉នដល់ពួកគេមកការគាត់ត្រូវម្នាក់មឡានអីចឹងទៅឡានឯស៊ូយ៉នការណាស់ដូចជារឿងស្រួលដែរតែនៅខាងក្នុងនោះក៏មានវត្តមានរបស់យាយជុនម្នាក់ដែរគ្រាន់តែថាស៊ូយ៉នហ្នឹងធ្វើដូចជាមិនណាយស្គាល់គ្នាតែម្ដងនិយាយទៅគេធ្វើតែការងាររបស់គេតែប៉ុណ្ណោះយើងក៏លេចមកឡានស៊ូប៊ិននៅនេះវិញ lang vai ហ្មងនិយាយគ្នាអាចជាស្ដាប់សាតើតែស៊ូប៊ិនហ្នឹងដាក់មីក្រូនិយាយបានម្នាក់ៗណាស់នាំគ្នាស្ងាត់រួយហើយស៊ូប៊ិនក៏បានហៅវត្តមានរបស់ពួកគេអ៊ីចឹងទៅ លូពេលតែពួកគេបានទៅដល់កន្លែងធ្វើដំណាំកសាន្តហើយសើសសក៏បានឡើងណែនាំខ្លួនម្ដងម្ណែម្ដងម្ណែតែកំឡុងពេលនោះស៊ូប៊ីនហ្នឹងឡួយតាមមើលយាវជូនរហូតយាវជូនវិញគេក៏បានសម្លឹងឃើញស៊ូប៊ីនដែរដល់អ៊ីចឹងទៅគេដូចរីញញឹមញញឹមដែរហ្នឹងដូចសារតែឃើញសើសច្បងម្ណែហ្នឹងឡួយមើលគេហើយក៏អៀនរហូតហើយការវិធីនៃការធ្វើដំណាំកសាន្តនេះក៏ជាតែប្រព្រឹត្តទៅមុខជាបន្តពួកសើសសហាផកស៊ីរួយហើយក៏ຕົកដបចោល lang ពីផ្ទះពេញហ្នឹងចុងក្រោយស៊ូប៊ីនហើយនឹងស៊ូយ៉នក៏បាននាំគ្នាមកសម្អាតហើយឆ្លៀតពេលហ្នឹងដែរស៊ូប៊ីនក៏បាននិយាយថាសើសច្បងខ្ញុំសូមសុំ គ្រឿងមួយកាលពីឆ្នាំមុនពួកយើងនៅក្នុងក្រុងធ្វើអាសាយមិនជាមួយគ្នាតើសិស្សច្បងចាំខ្ញុំដែរអត់ខ្ញុំសួរហ្នឹងព្រោះខ្ញុំចង់ដឹងថាសិស្សច្បងបាននិទេសអីគេដែរព្រោះអីពេលហ្នឹងណាសិស្សច្បងធ្វើជីមេក្រុមគេហើយសិស្សច្បងធ្វើខ្លួនឯងទាំងអស់ស៊ូយ៉នក៏បានតបវិញថាខ្ញុំបានអីផ្លាស់រួយហើយស៊ូយ៉នក៏បានចែកតែគ្រាសិស្សប្រុសម្នាក់ដែរសង្វងអ៊ូត្នួរญาติជួននៅនេះវិញគេក៏ចង់មកជួយចំណាយឯស៊ូបៀនវិញគេក៏ចង់មកជួយដូចគ្នានាងបាននិយាយថាចាំនាងអៀវ វិញបាត់ទៅចរឹកស៊ូយ៉នចេញមក lang kmert ហើយគេបន្តមកទៀតមកស៊ូប៊ីនឹងឯងចាប់ផ្ដើមតាមើយ៉ាយ៉នម្ដងទៀតហើយយ៉ាយ៉នឃើញអញ្ចឹងគេធំទៀតលែងបានហើយគេក៏បានចូលមកសួរថាខ្ញុំឃើញសេះចបងណាលួចដៀងព្រែកមួយខ្ញុំរហូតធ្វើអញ្ចឹងទៅដល់ខ្ញុំអៀនអត់សេះចបងណាក្រាស់ខ្ញុំមែនស៊ូប៊ីក៏បានតបយ៉ាងលឿនអត់ទេអត់ទេអូនោះមានតែគេហៅហ៎និយាយអញ្ចឹងរួយហើយក៏បានរត់ចេញពីទីនេះបានដូច្នេះហើយយ៉ាយ៉នគេក៏បានដើរទៅបន្ទប់របស់គេវិញទៅ កបាយបងអញ្ចឹងព្រោះតែខ្ញុំចង់ខ្លាចចម្រិតជាមួយនឹងបងសូយុនក៏បាននិយាយវិញឯងហ្នឹងចង់ឲ្យអ្នករកគ្នាចូលចិត្តឯងតែខ្ញុំម្នាក់ឯងក៏ធ្វើឲ្យឯងទៅចិត្តឯងមិនចាំបាច់អាចសាសពសល់នៅក្នុងចិត្តអីទេណាឡាយទៅចម្រិតជាមួយនឹងខ្ញុំក៏មិនបានជឿអីដល់ឯងដែរហើយទោះបីជាពួកយើងមិនមែនចម្រិតជាមួយគ្នាក៏ដោយវាក៏មិនបានប៉ះពាល់អីដល់ជីវិតរបស់ឯងដែរយ៉ាវជុនក៏បាននិយាយយ៉ាងច្រើនវិញថាខ្ញុំដឹងហើយថាបងមានមោទនភាពតែបងប្រកាសជាមានភាពបន្ទុកចិត្តគេច្រើនណាវាអាចធ្វើ command របស់គេផឹកជាបតាទៀតអញ្ចឹងទៅចំណាយឯស៊ូយ៉នឯណែវិញគេក៏បានចេញមកសំអាងជាបតាទៀតដែរកំឡុងពេលហ្នឹងស៊ូប៊ីនេះបានតាមមកស៊ូទៀតហើយមើលទៅស៊ូប៊ីហ្នឹងអាចដូចជាសវោសម្នួលដល់ហើយតែនាងបាននិយាយថានាងបានគិតច្រើនណាពេលខ្លះនាងគិតឡើងចង់ផ្ទុះខួរហ្មងណានិយាយអញ្ចឹងរួយហើយបានសួរថាហេតុអ្វីបានជាសិស្សច្បងអត់បោកមើលមែរបស់ខ្ញុំអញ្ចឹងពេលដែលពួកយើងធ្វើអាសាយម៉ិនជាមួយគ្នានោះញោមមកខំធ្វើសឹងអីទៅហើយហ្នឹងស៊ូយ៉នក៏ តែសុយុនក៏បាននិយាយទៀតថាអត់ទេវាអាចជាកំហុសរបស់ខ្ញុំមនុស្សដែលកិតច្រើនណាអត់សូម្បីមានកំហុសហ៎និយាយអញ្ចឹងហើយក៏បានបន្តកាងារទៀតបានឃើញអញ្ចឹងទៅសុប៊ីនាងក៏បានត្រឡប់មកកន្លែងគេងរបស់នាងវិញតែនៅពេលនោះនាងស្រាប់តែបានឃើញយ៉ាវជុនហើយនឹងមិត្តរបស់គេហ្នឹងក៏ពោលតែឆ្លោះគ្នារឿងស្រីញីលក្ខណៈថាពួកម៉ាក់ហ្នឹងក្រាស់ទៅលើមនុស្សស្រីម្នាក់ប៉ុន្តែម្នាក់ហ្នឹងហ ਬਾ ជាមកតាមយ៉ាវជុនទៅវិញហើយយ៉ាវជុនឯនេះមិនបានចាប់អារម្មណ៍ឯនាងឡើយប៉ុន្តែដោយសារតែគេ ខាងជំនងាយយូនខ្លាំងណាស់គណៈពេលហ្នឹងដែរពួកម៉ាក់របស់យាវជូនហ្នឹងនិយាយតបាយច្រើនពេកស្ ياب តាយាវជូនហ្នឹងលេងច្រើនគេយកអញ្ចឹងហ្មងណាដល់ពេលគេងាកក្រោយមកក៏បានឃើញស៊ូប៊ីនហើយភ្លៀមហ្នឹងដែរពួកម៉ាក់របស់យាវជូនហ្នឹងក៏បានងើបមកដើរគេមកដៃយាវជូនឯណាគ្រាន់តែត្រូវមកដៃហ្នឹងហើយសត្វកៀងយកតែម្ដងគេរកតើតោះដៃទៀតហ្នឹងក៏បានកើដែរហើយគណៈពេលហ្នឹងគេក៏បានឃើញតើអតីតកាលមិនល្អរបស់គេយើងក៏បានត ជន់ចេញពីទីនេះទៅដល់ពេលដែលស៊ូបៀនលៀងរបូឲ្យលៀបធ្នាមអាយ៉ាជុនរួយហើយនាងក៏បានដាក់ចិត្តសួរថាតាញោមសូមធ្វើការងារឲ្យប្រហ្វេសស័រសុងជំនួសកន្លែងរបស់យាយ៉ាជុនអាយបានអត់ពេលហ្នឹងហ្នឹងតើត្បិតផ្នែកໃຫຍ່បានໃຫយយ៉ាងចេញហើយយាយ៉ាជុនក៏បាននិយាយវិញថាអូអញ្ចឹងបានអត់សាក់សើមកជួយខ្ញុំមុនហ្នឹងស៊ូបៀនក៏បានតបវិញមែនចឹងឯងយាយ៉ាជុនក៏បាននិយាយ Tiếp ថាសុំទោសផងណាខ្ញុំជួយសិស្សច្បងកន្លែងហ្នឹងអត់បានទេខ្ញុំនិយាយហ្ន ហើយ giao junction កចាំបានមាត់ពិតប្រក័នម្នាក់ព្រោះអីរស់ដងរបស់ពួកគេទាំងអស់នោះសូម្បីចម្រើនខ្លាញ់ខ្លាយតែទាំងអស់នឹងយើងនាំគ្នាបានមើលសុយយនឯនេះវិញពេលនេះគេកំពុងតែអង្គុយឆែកប៊ឺមៃរបស់គេកាលពីឆ្នាំមុនបើកមើលចុះមើលឡើងតើគេក៏បានឃើញម៉ែរបស់សុប៊ីនោះនៅក្នុង Spam របស់ Email គេតាមពិតទៅសុប៊ីបានផ្ញើមកឲ្យគេមែនតើគ្រាន់តែចូលកន្លែង Spam ចឹងហែបានជិគេមិនឃើញនោះហើយសាច់រឿងក៏បានកាត់មកនៅប្រឹកបន្ទាប់ទៀតសោះសោះឆ្នាំទី1នៅបន្តលេងកំសាន្តនៅទីនេះ គេឡើងកំសានេះអ៊ីចឹងណាលោកបានបន្តិចមកព្រះរាជយន្តបានមកឃើញអ៊ីចឹងគេក៏បានបបួលស៊ូប៊ីហ្នឹងតែលត់ឡើងជាមួយគ្នាអីស៊ូប៊ីណាស់នាងសុំឆ្លើយថាណូណូអីព្រោះអីនាងពិតជាខ្លាចខ្ពស់ខ្លាំងណាស់ស្ ياب តាយោយន្តក៏បាននិយាយថាក្រែងសេះច្បងណានឹងជាយើងខ្លាចចម្រិតជាមួយខ្ញុំអីបើអ៊ីចឹងតែលត់ជាមួយគ្នាអើលូនអ៊ីចឹងទៅវាសុបាយណាដឹងថាគេខ្លាចខ្ពស់ហើយហ្នឹងណានយោចំណៃខ្សាគេមកលេងសើចទៀតហើយនៅរំពេចហ្នឹងស៊ូយុនក៏បានសុំ ខ្ញុំបានរកឃើញមេររបស់នាងនៅក្នុង Spam ខ្ញុំហើយហើយវាក៏ជាកំហុសរបស់នាងដែរហើយរវីក៏ការណងនេះមិនសួរខ្ញុំព្រៀងៗទៅឥឡូវនេះចង់ខ្ញុំធ្វើអីក៏មិនកើតព្រោះអីវាហូរពេកបាត់ទៅហើយស៊ូប៊ីនក៏បានតបថាខ្ញុំមិនងៀននិយាយទៅបើការណងសោះច្បងឲ្យស្ដាប់សម្អាងចឹកណាម្នាក់ផងហ្នឹងបែបនេះហើយស៊ូយ៉នក៏និយាយថាអញ្ចឹងបានន័យថាគឺមកពីច្រករបស់ខ្ញុំអញ្ចឹងហើយខ្ញុំសុំទោសផងណាបើមិនជិះមានឱកាសក្រោយខ្ញុំនឹងមិនអនុញ្ញាតខកចិត្តទៀតឡើយរួយពីនោះទៀតមក នៅនេះទេគេថែមតែនិយាយថាបើសិនជាអត់ព្រមលោតទេគេនឹងមិនអើកាងារនោះឡើយបើអញ្ចឹងតែហើយសូប៊ីនឹងគេក៏ចេះតែត្រមឡើងមកជាមួយអញ្ចឹងទៅហើយឡើងមកឡើងតែញ័រជើងទៅត្រឿនដល់ពេលដែលសូប៊ីភ័យពេកទៅនាងក៏និយាយថាអត់អីទេកាងារនឹងគេក៏យកវិញចុះខ្ញុំអត់ចង់បានទេខ្ញុំលែងចង់បានហើយតួជាអញ្ចឹងក៏ដហើយយាវជនក៏និយាយថាសើសច្បងកឹកច្បាស់ហាសើសច្បងនឹងស្ដាយក្រោយម្ដងហើយម្ដងទៀតឥឡូវអញ្ចឹងទៅពួកយើងនឹងលោតជាមួយគ្នា ថ្ងៃសុប៊ីនឹងយល់ប្រម្ដងទៀតប៉ុន្តែនៅក្នុងចិត្តរបស់នាងណានៅតែខ្លាចតរៃនឹងមានអីយាវជីណាឈប់និយាយអីទៀតហើយគេក៏បានចាប់បីសុប៊ីនឹងហើយក៏បានហកចុះទៅជាមួយគ្នាតែម្ដងសិស្សប្អូនគេនេះហ្លានកំហុយមែនតែនហើយពេលដែលហកចុះទៅនឹងគឺមិនភ័យអីសុប៊ីតែប៉ុណ្ណោះបានសិស្សប្អូននេះមកវិញសង្ហាក៏សង្ហាមានក៏មានហើយក៏ខូចទៀតសង្ស័យតាពីរនាក់នឹងណាចុះឡើងចុះឡើងបានឆ្លងគ្នាហ្មងហើយសាច់រឿងក៏បានកាត់មកនៅថ្ងៃថ្ងៃដែលសិស្សសិស្សបានចូលមករៀននៅក្នុងស ប៉ុន្តែនៅតែមិនទាន់អាចងារនឹងព្រ្លៀមព្រ្លៀមដែរបញ្ហាជាចង់នៅស្និទ្ធស្នាលហើយក៏ចង់មានមិត្តបង្កើតអីអញ្ចឹងណាចំណាយអាយស៊ុយយនឯនេះវិញគេនៅតែរៀនមន្តាហើយធ្វើការបារាតាមធម្មតាលុះនៅយុគមួយនោះក៏មានភៀវប្រុសម្នាក់ហ្នឹងចូលមកកោស៊ុយយនមែនតែនពេលដែលចូលមកដល់ហ្នឹងគាត់និយាយថាយកបរិយនេះរាល់ដងហើយគ្នាឯនេះមិនដឹងចាំទៅមិនមែនមានភៀវតែម្នាក់ហ្នឹងឯណាដល់ពេលគ្នាអត់ចាំស្រាប់តែនិយាយថាឥឡូវមុខគាត់នោះជក់បរិយណាបានសំនិយាយទៅ ហើយនារីម្នាក់នោះក៏ស្랍តែនិយាយថាណែពូដាក់បោកខ្ញុំហ្មងចង់ឲ្យខ្ញុំទូសាបទៅបលីអត់អីយ៉ាលោកពូជួបរបស់ប៉ិតឯងតានេះមានអីគាត់អាចហ៊ានដែរគាត់ក៏បានណាចេងទៅបាត់ទៅហើយនារីម្នាក់នេះធ្លាប់ដាតួនៅក្នុងរឿងសាស្លាបហាអេលៀនដែរអ្នកទាំងអស់គ្នានៅចាំអត់ហើយនៅក្នុងរឿងមួយនេះនាងមានឈ្មោះថាយ៉ងរ៉ាននាងគឺច្រមិតជាមួយនឹងស៊ូមានតាំងពីក្មេងមកម៉េហើយសាច់រឿងក៏បានកាត់មកនៅប្រក្រតីថ្ងៃថ្ងៃនេះយើងឃើញស៊ូយ៉ងហ្នឹងមកខំរត់រះមកសាលារៀន ខំមកលឿនណាស់ប៉ាគ្រូអរៀនចឹងមងរីអាយយ៉ាវជុនឯណេះវិញគេក៏ខំមករៀនលឿនដូចគ្នាដែរហើយពេលតែបានឃើញស៊ូយ៉ុនចឹងទៅគេក៏ខំប្រឹងតាមនិយាយរហូតហើយនៅព្រឹកនេះស៊ូយ៉ុនក៏បាននិយាយថាខ្ញុំយល់ថាឯងទំលាប់តែហើយដែលធ្វើល្អដាក់គេគ្រប់គ្នានោះយ៉ាវជុនក៏បាននិយាយកាត់យ៉ាងលឿនបងមើលមកខ្ញុំធ្វើដូចជាដឹងរឿងគ្រប់យ៉ាងចឹងចិត្តរឹកចេញមកលង់គួយចិនច្អន់អត់តឹងដឹងពីគេផងហើយហ៊ានមកវិនិច្ឆ័យខ្ញុំបានយ៉ាងម៉េចហើយពីណាឲ្យសិតបងធ្វើចឹងខ្ញុំចាក់ទៅបងគឺជាសេះច្បងព្រោះតែខ្ញុំមិនដាត់បងតែបងស្អប់ខ្ពើមខ្ញុំអីយ៉ាចិត្តច្រឹកប៉ិរអីហ្នឹងតានេះ ជនតាមប៉ារគេមិនមែនជាមនុស្សល្អអីណាណាទេមកទៅនោះហើយពេលរបានឃើញបែបនេះស៊ូយ៉នក៏បាននិយាយថាឃើញឯងអញ្ចឹងអញ្ចឹងអីទៅគាត់មើលចូលភ្នែកបន្តិចគេនិយាយនឹងលក្ខណៈថារកដងនោះយាយជុនសំឡេងធ្វើជាមនុស្សល្អអីអញ្ចឹងណាដែរនៅរមបិញនោះដែរស៊ូប៊ីនេះនាងក៏បានរមដំណើរទីនេះដូចគ្នាបន្តមកទៀតមកយាយជុនក៏បាននិយាយថាខ្ញុំមិនដឹងថាបងចូលចិត្តអញ្ចឹងបែបនេះហើយខ្ញុំក៏សំឡេងអញ្ចឹងទៅស៊ូយ៉នក៏បានមកបានមកក៏អវ័យដែរគេក៏បានថាចេញទៅបន្ត តែមិនទាន់អាចការងារនោះមកឲ្យនាងទៀតហើយពេលហ្នឹងនាងក៏និយាយថាកុំចង់មកញែកញាយមកខ្ញុំហ្នឹងណាយាយជូនឃើញអញ្ចឹងទៅគេក៏បានប្រាប់ថាកុំបារម្ភអីខ្ញុំមករក្សាពាក្យសន្យាណាសេះច្បងអាចធមត់បន្តិចទៅណាលុះដល់ពេលល្ងាចឡើងយើងក៏បានឃើញយាយជូនហើយនឹងសូប៊ីហ្នឹងបាននាំគ្នាទៅជួបលេខាប្រវេសស័រសុងនោះតែម្ដងយាយជូនហ្នឹងគេបាច់ជោគជ័យលះបងកាលការងាររបស់គេនោះទៅឲ្យសូប៊ីមែនគេបាននិយាយថាចាំឱកាសសារក្រោយអី សូមានចាំងតើគេសូចិត្តទៅទឹកស្មាមកជាហៀងទៀតណោអបិណឹងហ្នឹងបែបជាចាប់រំសូមានហ្នឹងមកទៅណោសាច់រឿងក៏បានកាត់មកបង្ហាយពីស៊ូយ៉ុនណែណែវិញគេរស់នៅជាមួយបងអ៊ំប្រុសរបស់គេម្នាក់និយាយទៅពួកគេមានតែពីអ្នកបងប្អូនតែប៉ុណ្ណោះហើយថ្ងៃណាដែរស៊ូយ៉ុនក៏បានប្រាប់បងអូនថាចង់ញ៉ាំអីក៏ទៅញ៉ាំហ្នឹងទៅដោយសារតាកាក់ចង់ឃើញបងអូនគេញ៉ាំមីរាល់ថ្ងៃអីអញ្ចឹងណាស៊ូយ៉ុនណាពេលរាបាននៅជាមួយបងអូនអញ្ចឹងទៅមានអីចេះអាចញ៉ាំ ម្ដងណានិយាយទៅអាលក្ខណៈថារອບអានគេសម្លឹងមើលតាលុយឯងចឹងណារីអាយយ៉ាចូលណែវិញគ្នាបានមកសបាយជាមួយគេអីទេប៉ុន្តែគេជិតតែម៉ៅម៉ៅចឹងទៅសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទ ோம் នៅឯបន្ទ ோம் របស់ស៊ូប៊ីនទីបំផុតសមាជិកទី3បានលេចមុខចេញមកហើយដែលនារីម្នាក់នេះនាងមានឈ្មោះថាយ៉ងរ៉ានសមាជិកទី3គេនេះដូចជាមានអំណាចខ្លាំងហ្មងណាគ្រាន់តែមកដល់ព្រលាមព្រោះគេបានគ្រប់គ្នាហ្មងចំណាយឯនៅបន្ទ ோம் របស់ស៊ូយ៉នណែវិញស៊ូយ៉នគេទៅ សូយយ៉ូណាគេមិនចង់ឲ្យប្អូនរៀនធ្វើប៉លីអីឡើយដីសារតែគ្រូសារបស់គេមានប្រវត្តិធ្លាប់ឈឺចាប់ព្រោះតែប៉ាពួកគេបានស្លាប់ពេលតែគាត់កំពុងតែប្រតិបត្តិការការងារនោះអញ្ចឹងទៅគេខ្លាចតែប្អូនរបស់គេដោយសាររបស់គេដែរអញ្ចឹងណាប៉ុន្តែទោះបីជាយ៉ាងនេះក្តីប្អូនរបស់គេហើយនិងម៉ាក់របស់គេបានសម្រេចដូចគ្នាមកតែហើយឥឡូវយើងក៏លិមមកមើលសូប៊ីននៅនេះវិញនាងបានចូលមកជួបជាមួយលោក professor song ហ្នឹងហើយមក professor song ហ្នឹងឡើងកាយដល់ឡៃហើយមើលទៅគាត់ដូចជាមិនសូវពេញចិត្តសូប៊ីនប៉ុន្មានឡើយគាត់បាននិយាយថាគុំតារាការរបស់គាត់សុំឯងគុំអីក៏គាត់មិនឲ្យសូប៊ីនមកធ្វើការជាមួយគាត់ឡើយហើយ រឿងក៏បានកាត់មកពេលយប់តែម្ដងយើងឃើញសេះឆ្បងគេពីរនាក់នេះហ apsack ឆ្បងលងអ៊ូត្នូរួយហើយក៏មកសុំនៅគេផ្ទះយាយជុនមកយប់អីណាគ្រាន់តែចូលមកដល់ភ្លាមមកធ្វើដូចផ្ទះនោះផ្ទះខ្លួនឯងអញ្ចឹងច្រដកចេញមកហើយលាងគូឲ្យស្អាតហើយសំខាន់នៅផឹកស៊ីបន្តដល់នឹងតទៀតដល់ពេលដែលផឹកឆ្បងពេលទៅក៏នាំគ្នាគេលើអិនអញ្ចឹងហ្មងទៅរីអាយយាយជុននៅនេះវិញគេខ្ជិលខ្វល់ជាមួយណាបើឆ្បងដេកអញ្ចឹងទៅហើយក៏អញ្ចឹងទៅលុះ រៀនធ្នាក់ជាមួយគ្នាទៀតសិស្សច្បងប្រុសប្រុស២នាក់នោះហ្អាខំទៅកន្លែងអាយ៉ាយូនដែរប៉ុន្តែយាយយូននោះមកអង្គុយក្បែរសូយូនធ្វើមិនដឹងមិនត្រឹមតែប៉ុណ្្នឹងទេគេក៏បានតែកាហ្វេអាយ៉ាយូនទៀតផងសូយូនវិញប្រៀបបានឃើញតង្វើទាំងអស់ហ្នឹងទៅគេក៏បានទៅអង្គុយតែម្ដងចិត្តរកចេញមកលក្ខណៈថាខ្ពើមចោររាប់អានជំនឹងយាយយូនហ្មងណាហើយសម្រាប់មករៀននៅថ្ងៃនេះដែរលោកគ្រូក៏បានដាក់អាស័យយាមនៅណាពួកគេធ្វើសំខាន់ណាក៏ក៏បាននេះសិស្សសិស្ស ទៅចូលក្រុមអ្នកដតីទៅហើយក៏ចាត់ទុកថាទាំងអស់ហ្នឹងគឺជាប័ត្រពិសោធន៍ក្នុងជីវិតរីអាយយ៉ាចូលណែវិញគេក៏បានលើកដាយសួរដែរថាលោកគ្រូខ្ញុំមកគឺជាសិស្សឆ្នាំទី1ហ្នឹងខ្ញុំចង់ចូលរួមជំនឹងក្រុមណាដែរឲ្យណែនាំមកខ្ញុំទៀតបានល្អដល់អញ្ចឹងហើយលោកគ្រូក៏បានឲ្យសួរយន្តហ្នឹងជួយយ៉ាជូនតែម្ដងទៅព្រោះអីមួយថ្នាក់ហ្នឹងសួរយន្តមានបង្កាជាងគេចំណាយអាយសិស្សច្បងពីរនាក់នោះវិញស្បតើលើកដៃដែរពួកគេនិយាយថាពួកគេអាចដឹកនាំមហ បានសុយន់២អ្នកទៀតលុះដល់ពេលចេញពីថ្នាក់រៀនមកសើសច្បងប្រុសពីអ្នកនោះក៏បានហៅឲ្យហេជីហ្នឹងចូលនៅក្នុងក្រុមពួកគេម្នាក់ទៀតមករីអាយស៊ូយន់ឯណែវិញគេក៏បានបបោស៊ូប៊ីនម្នាក់ទៀតណាមួយហ្នឹងស៊ូប៊ីនហ្នឹងក៏មិនតាន់មានក្រុមស្រាប់ផងពេលហ្នឹងទៀតសៅស៊ូយន់ក៏និយាយថាខ្ញុំចង់បានអ្នកណាដែលខ្ញុំអាចទុកចិត្តបានគេនិយាយចេញមកចង់បានន័យថាអ្នកផ្សេងហ្នឹងអត់ប្រយោជន៍មែនហើយស៊ូយន់ហ្នឹងក៏បាននិយាយបន្តទៀតថាខ្ញុំបានឆែកមើល file ដែលអ្នកបានធ្វើឲ្យខ្ញុំនោះ ហើយចូលនោះក៏បានជួយសំឡាញ់ចិត្តឲ្យសុបៀនតែម្ដងតើដូច្នេះហើយជិះបន្តមកទៀតមកពួកគេក៏ត្រូវចេញទៅវិភាសាគ្នារកប្រធានបដដើម្បីធ្វើអាសាយមិននោះយ៉ាងយូននៅនេះវិញគេក៏បានឆ្លៀតសំឡេងទរសារបស់សុបៀនបានតៃពេលយាវជូនស្អាយមកហ្នឹងខ្ជូនហ្មងណាឡើងក្មេងខ្ជូនចុះឡើងចុះឡើងឥឡូវហ្នឹងសំឡេងសុបៀនបានមួយបាត់ហើយជិះបន្តមកទៀតមកពួកគេក៏បាននាំគ្នាមកវិភាសាគ្នានៅហាងកាហ្វេហើយរកកំណត់ដែរពួកគេមានចេញមកគឺសុយុនសំ អូខេតែ man ទទួលបានបន្ទូលល្អដែរហើយចុងក្រោយគេក៏បានសុំសួរស៊ូបៀនបានតែចង់ដឹងថាគណនេយ្យរបស់នាងហ្នឹងមិនដែរហើយគណនេយ្យរបស់ស៊ូបៀនចេញមកគឺលក្ខណៈថាចង់បោគណនេយ្យរវាងស៊ូយន់បានតែហើយយូរមិនសេះច្បងម៉ាម៉ាក់នេះបានតែគណនេយ្យមួយនេះយាវជូនស្ដាប់ចេញមកហើយឡើងពេញចិត្តតែម្ដងស៊ូយន់ឯនេះវិញគេក៏បានពេញចិត្តដូចគ្នាដែររួយហើយគេថាតើចង់ឲ្យស៊ូបៀនហ្នឹងខ្លះទៅជាប្រធានក្រុមទៀតផងយាវជូនហ្នឹងគេក៏បាន ហើយបន្តពីបានសម្ដែងសម្រួលគ្នារួយហើយស៊ូយោនឹងហ្នឹងក៏បានជាតែធ្វើការងាររបស់គេបាទនិយាយទៅពេលពលិយរបស់ស៊ូយោនឹងគឺពិតជាមាសប្រាក់មែនគេដូចជាមិនចេះទុកពេលឲ្យតេនេចៅសារួយពីនោះមកបើគេទាំងអស់គ្នាក៏បានបាយផ្លើគ្នាទៅផ្ទះរៀងៗខ្លួនអញ្ចឹងទៅហើយកំឡុងពេលនោះម៉ាក់យ៉ាយុនក៏បានទរស័ម៉ាក់យ៉ាយុនបានតែកគាត់បានហៅឲ្យយ៉ាវជូហ្នឹងមកអាញាបើជុំគ្នានៅផ្ទះនៅថ្ងៃសប្តាហ៍នេះមកគាត់បានប្រាប់ទៀតថាមើលសេរីសក់ហ្នឹងឲ្យបានស្រប ខ្សែរឿងក៏បានបង្រាយពីនារីសហគមន៍នេះបន្តិចយប់នោះគេខូចចិត្តសងសាសំបែកអញ្ចឹងទៅក៏ចង់មកចូលទិញស្រាមកំប៉ុងទឹកผักអីចឹងហ្នឹងណាតែខណៈពេលហ្នឹងអ្នកដូចជាស្ទាក់ស្ទើរស្ទាក់ទៅនៅក្នុងចិត្តមិនដេញនាងស្ៀបតែធ្វើឲ្យជ្រោះបាយស្រា bia ហ្នឹងដល់ហូរទឹកចាយពេញហ្នឹងហើយស៊ូយ៉ុននៅណេះវិញគេលះហាសណាគេក៏បានយកកណាត់មកយូរលង់លឿនរួយហើយក៏បានយកកំប៉ុងស្រាហ្នឹងទៅកន្លែងកត់លុយបាត់ទៅនារីសហគមន៍បានតែបានឃើញចឹងនាងក៏បានតែធ្វើជាជាចាក់ផ្សេងទៀតពីកំប៉ុងហើយទិញហើយហ្នឹងមិនមែនទឹកผักខ្លួនឯងទេគឺនាងបានទិញឲ្យស៊ូយ៉ុនតែម្ដងរួយ ខំរត់យកពេទ្យសជ្ជៈនោះមកឲ្យវិញដែរប៉ុន្តែពេលហ្នឹងហ្នឹងរត់តាមមិនទាន់សោះហើយនៅថ្ងៃបន្តមកទៀតយើងឃើញក្រុមរបស់ស៊ូប៊ីនេះត្រូវមកធ្វើអាស័យមិនជុំគ្នាហីតែពេលហ្នឹងមកគ្នាតើបីនាក់អីគាត់ហើយពួកគេចាំយូរទៅកាន់តែយូរយូរទៅបឡាហើយស៊ុយយន់ក៏និយាយថាខ្ញុំមិនចង់ចាំអ្នកគេទៀតទេព្រោះអីវាអត់ប្រយ ਾਇ ខ្លាំងណាពួកគេក៏ជួយអីពួកយើងមិនបានដែរឥឡូវនេះពួកយើងចែកការងារធ្វើតើបីនាក់ហ្នឹងហ្មងទៅតែថាក្នុងនាមជាប្រធានក្រុមរបស់នេះស ពីក្រុមតែម្ដងដល់ពេលដែលគេដើរមកដល់ខាងក្រៅនោះក៏បានជួបគ្នាជាមួយសិស្សច្បងពីរនាក់នេះឡ្មមហើយសិស្សច្បងគេពីរនាក់ហ្នឹងតែមកពិភកឡើងស្រវាំងអីណាមកគ្នាក់មកធ្វើអាសាយឲ្យមិនមកផឹកអីណារួយហើយក៏តាំងតាធ្វើអត់កាដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេពេលដែរមកដល់ហ្នឹងក៏បានរើសរឿងយាវជួនផងរើសរឿងសុយុនផងទៀតចរិតចេញមកហ្នឹងយ៉ាងយ៉ាប់អស់ကြီးហ្មងចំណាយឯយាវជួនឯណាពេលដែលត្រូវគេធ្វើបាបអីទៅឯតួយហ្នឹងគេ កំពុងវោអ៊ីស៊ុយនហ្នឹងឯងនៅក្នុងក្រុមរបស់នាងតរ៉ែទៅក្រុមរបស់នាងពិតជាត្រូវការស៊ុយនខ្លាំងណាស់ដល់អញ្ចឹងហើយស៊ុយនក៏បានសួរថាចុះបើសិនជាមានសមាជិកណាម្នាក់បង្កបញ្ហាតើនាងធ្វើចំនួនពួកគេដែរអត់នៅក្នុងនាមជាក្រុមស៊ុប៊ីនាងគ្រាន់តែឆ្លើយថាចំណាកឋានៈរបស់អ្នករ៉គ្នាគឺឆ្លបបញ្ចាំងពីការខំប្រឹងប្រៃរបស់ពួកគេតើតែស៊ុប៊ីនិយាយបែបនេះបានស៊ុយនហ្នឹងឯងយកព្រមចូលក្នុងក្រុមតរ៉ែហើយយើងនាំគ្នាមកមើលយោជននៃនេះវិញពេលដែលគេចេញ មើលតើគាត់នោះដូចជាថ្មងថ្មងគ្នាអារម្មណ៍នៅក្នុងខ្លួនអីទេដល់ពេលដែលពួកគេធ្វើដំណើមកដល់ផ្ទះហើយយើងសាប់តែឃើញសក់ยาวយូរនោះព្រៃតើជាខ្មៅវិញបាទប៉ុន្តែដល់ពេលសក់ខ្មៅអញ្ចឹងទៅដូចជាអសិសុសសាំជាមួយនឹងមុខហ្នឹងមកឯងអត់ហើយកំឡុងពេលដែលពួកគេញ៉ាំមហាពេលល្ងាចជាមួយគ្នាហ្នឹងស្ដាប់ទៅឡើងធុញមែនតើគ្រួសារអ្នកមានណាឲ្យតើបានជួបគ្នាហ្នឹងបើមិននិយាយអួតគ្នាពីធាប់សម្បត្តិទេកូននំគ្នានិយាយអួតប្រការរៀនសូត្ររបស់កូនកូនដែរហើយប៉ាយ ចូលហ្នឹងក៏ចង់បពួរបងប្អូនចេញទៅវិញភ្លៀងតែម្ដងប៉ុន្តែម៉ាក់ពួកគេក៏ចង់សុំនៅនាយកគ្នាជំនួយយាយជុនបានតែសិនព្រោះតែពួកគេហ្នឹងខានជួបគ្នារៀងយូរដែរមកលោះហើយបងយាយជុនក៏បានចូលតែចាំនៅខាងក្រៅសិនទៅហើយគ្រាន់តែបងយាយជុននឹងចេញទៅផតប៉ាយាយជុនហ្នឹងក៏បានចូលមកវាកូនតែម្ដងគាត់បានស្ដីឯកូនថាកូននឹងរៀនអន់ដីឯកងរួយហើយក៏បានស្ដីឯប្រពន្ធទៀតថាប្រពន្ធហ្នឹងមិនចេះមើលកូនមើលអីទេសារបមក គាត់ស្រាងយ៉ាជុនតាប៉ុន្តែអត់ទេគាត់ខកចិត្តខ្លាំងណាស់ដែលគាត់ទៅຕົកចិត្តទៅលឺយ៉ាជុនលឺពីនឹងទៅទៀតណាគាត់បាននិយាយថាគាត់ស្ដាយខ្លាំងណាស់ដែលបានបประกาศយ៉ាជុនមកហ៎និយាយអញ្ចឹងហើយគាត់បានចាប់បោសសក់គ្នាហ្មងហើយពេលនឹងហើយដែលគាត់បានដឹងថាសក់ហ្នឹងគឺជាសក់ពះសមកពីអញ្ចឹងតាបើជាសក់គេពស់ខ្មៅលឿនាងហើយសំខាន់ណាគ្រាន់តែគ្នាលាបសក់ពស់អញ្ចឹងសោះក៏ខុសដែរតើអត់ស្រឡាញ់កូនហើយកូនធ្វើអីជិះមកក៏ខុសអញ្ចឹងណាហើយរួយពីនោះមកយ៉ាជុនក៏បាន គ្មានអ្នកគេអ្នកអាយឡើយហើយក៏មិនចង់ឲ្យមានវត្តមានរបស់ឯងនៅក្នុងផ្ទះនឹងដែរលើអ៊ីចឹងអ៊ីចឹងអីអន់ចិត្តអានចិតណាថាម៉ាក់ប៉ាទៅអត់ស្រឡាញ់ subdirectory តបងខ្លួនឯងក៏អត់ស្រឡាញ់ខ្លួនទៀតបែបនេះហើយយាយជុនគេក៏បានសូមចូលទៅកណ្ដាលផ្ទះនឹងតែម្ដងទៅរួយហើយក៏បានបបួលសិស្សច្បងមកផឹកជាមួយគ្នាហើយនៅកន្លែងផឹកនោះទៀតសោតក៏គ្មានអ្នកគេយកចិត្តទុកដាក់ជាមួយនឹងគេដែរមួយមួយដែលយល់ប្រមៅហ្នឹងគឺព្រោះតែយាយជុនជាអ្នកជិះលុយនឹងឯងបើមិនជាយាយជុនក្រអីបើហៅជាគ្មានអ្នកគេរាប់អានទេមកទៅនោះលុះដល់ពេលដែលយាយជុនផឹកសង្វឹងខ្លាំងចឹងហើយគេក៏ចាប់តែអ្នកឃើញតែការស៊ូយ៉នគេក៏បានត្រុសាក់មកនិយាយថាបង ខ្ញុំចង់សម្លាប់ខ្លួនហើយស៊ូយ៉ុនឯនេះគេលមូលធ្វើការតែហើយនឹងគឺជាការខកខានទេមកលហើយគេក៏បានទូរស័ព្ទទៅប្រាប់ស៊ូប៊ីនឯនាងជួយទៅមើលយាយជន់មិនតែទៅស៊ូប៊ីនឯនេះគ្នាខំប្រឹងចេញ1រោទាំងយប់ហើយតົນរាំតរកខើញនឹងរៀងភ័យបកពោះដែរខ្លាចតែថាយាយជន់នឹងមានរឿងអីមិនល្អកើតឡើងតាដល់ពេលឯនាងរកយាយជន់ខើញហើយយាយជន់ឡើងស្រកទឹកភ្នែករួមទាំងនិយាយថាតាសេះច្បងអាចជួយចិត្តញោមបានអត់ស៊ូប៊ីននេះនាងឡើងកាំងបាន អត់ទេតាមពិតទៅខ្ញុំចូលចិត្តអ្នកផ្សេងមកតោះហើយបន្ទាប់ពីបានស្ដាប់ចំណោយនឹងហើយយ៉ាវជុនក៏ស្អិតតែស្លាប់តែម្ដងអេកុំថាស្លាប់រសារទៅពីសម្ដីនឹងណាហើយគណៈពេលនឹងដែរស៊ូយ៉ុនគេក៏បានមកដល់ទីនេះដែរមឡោះហើយគេក៏បានជួយเอวយ៉ាវជុននឹងត្រឡប់ទៅផ្ទះវិញទៅហើយពេលកំពុងតែเอวទៅនឹងហើយយ៉ាវជុននឹងឆ្លៀតក្អួតដាក់អាវទៀតហត់ក៏ហត់ធុំក្លិនក្អួតនឹងក៏ធុំទៀតហើយសំខាន់ពេលដើរមកដល់មុខផ្ទះហើយនឹងពួកគេអាចស្គាល់លីកូផ្ទះនឹងទេតែសំណាងដែរអាយប្រាក៏យ៉ាវដៃបានហ៎កុំអីហើយយ៉ាវជុនធ្វើគេនឹងមុខផ្ទះនឹងបានស៊ូយ៉ុនគេក៏បានเอวយ៉ាវជុនឲ្យតែគេនៅលើក អ៊ីចឹងទៅបន្តមកទៀតមកគេក៏បានជួបមកក្នុងបន្ទប់ទឹកបន្តិចដើម្បីយកឲ្យដែលបលាក់ក្អូនហ្នឹងយកមកបោបហើយគណៈពេលហ្នឹងគេពេលដែលបានសម្លឹងឃើញបន្ទប់ទឹករបស់យាយចូនហើយគេក៏បានឃើញតែការបន្ទប់ទឹករបស់ខ្លួនឯងដែលបន្ទប់ទឹករវាងពួកគេតាំងពីទីគឺខុសគ្នាដាច់តែម្ដងបានឃើញចឹងទៅសុយនដូចរឿងស្នោជីវិតខ្លួនឯងដែរហ្នឹងហើយរួយពីនោះទៀតមកសុយនគេក៏បានជួញសុបៀនមកកន្លែងស្នាក់នៅរបស់នាងទៅរួយមកសុយនក៏និយាយថាសូមកុំប្រាប់ឲ្យចូនតាមដឹងណាថាខ្ញុំជួន គេអត់ចាំទេថាយុវមីហ្នឹងណាគេជូនគេមកទេគេចាំបានតែថាពេលហ្នឹងគេជួបជាមួយស៊ូប៊ីនរួយហើយអ வை வை គ្រប់យ៉ាងគឺគេលែងចាំតែម្ដងដល់ពេលដែលគេដើរចូលមកក្នុងបន្ទប់ទឹកនោះគេចាប់តែឃើញតែសក់ klein មកតែសៃឃើញអញ្ចឹងទៅរត់តែឆ្ងល់ហ្មងសក់គេពោះសតាឲ្យសក់ klein ហ្នឹងមកពីណាដូចនេះហើយពេលដែលគេដើរចេញមកសាលារៀននោះគេក៏បានជេរទូរស័ព្ទទៅស៊ូប៊ីនមិនតែគេចង់ដឹងថាយុវមីហ្នឹងគេមានធ្វើអីខុសដែរអត់ស៊ ដល់ဌာနកោនហ៎ហើយឥឡូវនេះខ្ញុំរវល់ទេណានិយាយអញ្ចឹងហើយនាងក៏បានចឹកបាត់បាត់ទៅនាងខ្លាយថានិយាយកាន់តែច្រើនទៅកាន់តែជ្រុលមកអីអញ្ចឹងណារីឯយ៉ាជុនអាណែវិញគេក៏បានឆែកមើលទូរស័ព្ទបន្តិចគេចង់ដឹងថាម្សិលមិញហ្នឹងគេបានទូរស័ព្ទទៅនាងគេខ្លះឆែកមើលទៅក៏បានដឹងថាអ្នកដែលគេបានទូរស័ព្ទទៅក្រោយគេនោះគឺជីស៊ូយ៉ុនហើយបន្តមកទៀតមកពេលគេដើរចូលមកដល់ក្នុងសាលារៀននោះគេបានឃើញស៊ូប៊ីនហើយនៅបេហ្វ តែយើងបានឃើញបងប្រុសយ៉ាវជុនហ្នឹងកំពុងតែសម្ដែងទៅតាមប្អូនរូបភាពពេលហ្នឹងគឺសម្លងលក្ខណៈត្រីកោនហ្មងណាបងយ៉ាវជុនស្លឹងយ៉ាវជុនប៉ុន្តែយ៉ាវជុនហ្នឹងស្លឹងទៅស៊ូបៀនឯណោះហើយបន្តមកទៀតមកពេលតែស៊ូបៀនចូលមកធ្វើការជាមួយនឹងប្រហ្វេសស័រសុងនោះប្រហ្វេសស័រហ្នឹងគាត់ស្ដេចឲ្យគ្នាទៀតហើយគាត់បានចោទថាស៊ូបៀនហ្នឹងតែញ៉ាយជាមួយនឹងជុនមិនខ្លះបានជិះជុនហ្នឹងឲ្យតํานိုင်းនេះមកកាន់នាងអីអញ្ចឹងណាប្រហ្វេសស័រសុងអាច បានតាមាញាបាយជំនឹងស៊ូប៊ីហើយមកដល់ហ្នឹងគឺដើម្បីតែចង់សួរថាការពីយុមីហ្នឹងណាគេជួនគេទៅផ្ទះគេនិយាយអូកាលាចោះឡើងចោះឡើងគេក៏បានសួរថាតើជាបងស៊ូយ៉នមែនដល់ពេលនិយាយចាំចំណុចអញ្ចឹងទៅស៊ូប៊ីឡើងតើអើហ្មងណាដែរទងវើបែបនេះយ៉ាងយូរនោះក៏បានដល់ការបិទបរាយហើយមិនត្រឹមតែប៉ុណ្ណឹងទេគេក៏បានឈៀតប្រអាប់ថាយុមីញខ្ញុំចាំច្បាស់ឡើងដូចថ្ងៃអញ្ចឹងណាខ្ញុំបានលើបងនិយាយថាបងមានអារម្មណ៍ចំពោះមនុស្សម្នាក់តើម្នាក់នោះគឺជាណា ថ្ងៃនេះធ្វើឲ្យយាយជូនហ្នឹងរៀងអន់ចិត្តដែរស្មានតែថាចុះចិត្តគេឯងតាហើយថាដើម្បីជាការអរគុណណែស៊ូប៊ីហ្នឹងបានជួនគេត្រាប់ទៅផ្ទះវិញឯពីយកមីនោះគេក៏បានបបួលស៊ូប៊ីហ្នឹងមកអង្គុយមើលថ្ងៃលើកនេះក្នុងសាលារៀនជាមួយគ្នាស៊ូប៊ីណាស់រៀននឹងហ្នឹងយូរហើយប៉ុន្តែនឹងអត់ដែរស្គាល់កន្លែងហ្នឹងសោះដល់ពេលបានមកអញ្ចឹងទៅរៀងផ្លိုင်းអារម្មណ៍ដែរតាហើយកំឡុងពេលហ្នឹងយាយជូនហ្នឹងក៏ចង់បរៀនចង់ជួយឲ្យបរំម្នាក់នោះឆ្ល lãi ស៊ូប៊ីវិញ ប្រហមចឹងទៅបន្ទាប់ពីបានស្ដាប់ហើយយាយជុនក៏បានសរុបសេចក្តីមកថាស៊ូប៊ីនហើយនិងចានគីហ្នឹងគឺចម្រិតជាមួយគ្នារៀងយូរហើយហើយចានគីហ្នឹងគឺជាមនុស្សប្រុសសង្ហាខ្លាំងណាស់គេថែមទាំងសបូសង្សាទៀតផងបែបនេះហើយក៏ធ្វើឲ្យយាយជុនគិតថាស៊ូប៊ីហ្នឹងមានសង្ឃឹមខុសហើយអញ្ចឹងនោះតែទោះបីជាអញ្ចឹងក៏ដោយគេក៏បានប្រាប់ឲ្យស៊ូប៊ីហ្នឹងណាសារភាពប្រាប់ចានគីតែម្ដងទៅហើយនៅឆ្លងកែតែម្នាក់ឯងដរអង្កាលទៀតតែស៊ូប៊ីណានាងអត់ដឹងថាចាប់ផ្ដើមពីចំណុ បានផ្អែមបានទៀតណាមិនត្រឹមតែប៉ុណ្្នឹងទេគេបាននិយាយទៀតថាខ្ញុំអាចចង់ឃើញសេះច្បងយំទេអូឈប់សិនចុះបើសិនជាចង់ក្រោយតើពួកបងបានតេតតងគ្នាមែនទៅអូអាការីអាការីខ្ញុំឈប់ជួយឈប់អីហើយទេឡើងអញ្ចឹងហ្មងប្រហែលជួននេះម្ដងថាជួយម្ដងថាអត់អីទេហើយសាច់រឿងក៏បានកាត់មកពេលយប់យើងឃើញស៊ូប៊ីហ្នឹងណាបានមកលេងផ្ទះច័ន្ទគីហើយផ្ទះច័ន្ទគីគេឡើងក៏ credible មែនដែរឃើញបែបនេះស៊ូប៊ីមិនមើលក្នុងភ្នែកទៅទេឡើយនាងក៏បានជួយសំ អ្នកដែលសកម្មភាពទាំងអស់នេះយាវជូនណាបានមកឃើញផ្ទះរបស់គេមកដីសតែយាវជូនហើយនឹងចាន់គីហ្នឹងណាមានផ្ទះណាកៀកគ្នាហ្នឹងនឹងងចៃដอนមែនតែនហើយពេលតែគេបានឃើញទាំងវើរបស់ស៊ូមានហើយគេពិតជាមិនចង់ឲ្យស៊ូមានហ្នឹងខូចចិត្តទេព្រោះតែគេបានដឹងថាចាន់គីហ្នឹងគឺជា Playboy ណាស្រីច្រន់មែនតែនបើអញ្ចឹងតែហើយចាំមើលតែគេកើតធ្វើមិនទៀតលុះនៅប្រឹកបានតបផ្សាយរឿងក៏បានបង្ហាញពីជីវិតដ៏ស៊ូរបស់ស៊ូយ៉នបានតេចនៅពេលនេះគេបានរាប់ផ្ទះជួលឲ្យ ស៊ូយ៉ុនក៏ត្រូវរកការងារណាដែលមានកលែងឲ្យស្នាក់នៅស្រាប់ដើម្បីឲ្យជួយធូរបន្ទុករបស់គេឯងអ៊ីចឹងណាជីវិតរបស់ស៊ូយ៉ុនហ្នឹងឡំបាក៏ប៉တ်មែនប៉ុន្តែគឺបច្ចិរិយនបកាយខ្លាំងណាស់ហើយសាច់រឿងក៏បានកាត់មកពេលយប់តែម្ដងយប់នេះហ្នឹងស៊ូប៊ីមកផ្សាយសារទៅស៊ូយ៉ុនបោលប្រជាជនបានតែនាងបានកត់ថានាងចង់ផ្លាស់ប្ដូរខ្លួនឯងខ្លះអ៊ីចឹងណាគេលើកថាក្រាស់របស់នាងចាប់បរំវិញរួយហើយក៏បានសួរថាតើអាទិត្យនេះយោជនត NE អត់យាវជ មឺនៅអញ្ចឹងទៅមើទៅពួកគេតាំងពីនេះឡើងដូចជាគូស្នេហ៍អញ្ចឹងណាយាវជូនណាគេថាងទៅបានជិះរើសដល់គេមឲ្យស៊ូប៊ីនទៀតផងរួយហើយក៏បានជិះរើសសម្រាប់បង្កឲ្យទៀតពេលដែលស៊ូប៊ីនលោសម្រាប់បង្កចោះឡាងចោះឡាងទៅចុងក្រោយគេក៏ត្រូវចាត់ចំនួនរោប៉ាលឿននេះតែម្ដងពាក់ទៅណាឡាងស្អាតហើយឡាងចាញ់ចាំងប៉ុន្តែយាវជូនណាគេមានអារម្មណ៍ថាដូចជាទៅជំនឹងខ្សែដៃកូនក្រមៃនឹងដល់ឡៃតើបើជិះអញ្ចឹងក៏ដែរក៏ស៊ូប៊ីនហ្នឹងអត់ប្រ ទៀងតាហៃថៃបានត្រូវយ៉ាវជុនហ្នឹងមកជួយចេញលុយអីនាងស៊ូប៊ីនេះមិនមែនចេះតែចង់ឲ្យយ៉ាវជុនប៉ាដូចជាមើលសេនសេរបស់យ៉ាវជុនឯណាហើយពួកគេតាំងពីនេះណាដើរជាមួយគ្នាតាំងពីថ្ងៃដល់យប់តែម្ដងហើយនៅយប់នេះដែរយ៉ាវជុនក៏បាននិយាយថាសើសច្បងតាសើសច្បងចូលចិត្តញុំជំនួសគេវិញទៅមិនដែរស៊ូប៊ីនេះនាងក៏ថាយ៉ាវជុនហ្នឹងនិយាយលេងសើចជាមួយនាងនាងក៏និយាយលេងសើចវិញថាអត់ចង់នៅចាំឈរតរងជູ່អីទេព្រោះអីមនុស្ស តែម្នាក់ឯងនោះច័ន្ទគីគេក៏បានចេញមកឈរនៅរៀនហានេះដែរមកលោះហើយពួកគេតាំងពីក៏នៅនិយាយគ្នាលេងបន្តិចទៅចាក់ទោកថាជាការរອບអាដែលមានផ្ទះនៅជាប់គ្នាអីយ៉ាងហ្នឹងណានៅពេលនឹងហើយដែលយាវជុនមកដល់ថាសងសារបស់ច័ន្ទគីសងថាថា7អ្នកហ្មងណាមកថ្ងៃនេះអ្នកនេះទៅហើយមកថ្ងៃនេះក៏អ្នកនោះម្នាក់ទៀតអីយ៉ាងហ្នឹងណាហើយសំខាន់នៅល្ងៃស្អែកនេះសងសារបស់ច័ន្ទគីបានមកលេងនៅផ្ទះតែម្ដងខွန်តាបានដល់អីយ៉ាងហ្នឹងហើយយាវជុននោះក៏បានផ្ញើសារទៅកាន់ស៊ូ អ្នកគ្នាបានមកមើលស៊ូយ៉ននៅនេះវិញយើងឃើញយ៉ងរ៉ាណាបានមកលេងនៅកន្លែងគេធ្វើការទៀតហើយយ៉ងរ៉ាណាពិតជាមិនដឹងពីស៊ូយ៉នខ្លាំងណានាងបានដឹងពីប្អូនរបស់ស៊ូយ៉នមកថាស៊ូយ៉នមករយៈនេះហត់ខ្លាំងមែនតើព្រោះតើគេត្រូវរົບផ្ទះថ្មីហើយបងអូនហើយណាមួយក៏រកការងារដែលមានកន្លែងស្ណាក់នៅស្រាប់ទៀតហើយយ៉ងរ៉ានមកនេះគឺព្រោះតែចង់ស្ដាប់ពីការលំ மா របស់ស៊ូយ៉នប៉ុន្តែស៊ូយ៉នណាគេមិនប្រុងនយឯអីប្រាប់ទាំងអស់ទោះបីជាចង់កដោយចោះក៏នាងឯងនៅតែចង់ នាងក៏បានកាត់មកនៅថ្ងៃបន្តទៀតយើងឃើញស៊ូប៊ីនថ្ងៃណាដល់ណាធ្វើខ្លួនឡើងស្អាតព្រៃជាងម្ដងហ្មងណាព្រោះតែថ្ងៃនេះនាងត្រូវត្រៀមចិត្តត្រៀមកាយទៅសារភិបប្រាប់ច័ន្ទគីហើយហើយនៅពេលថ្ងៃឡើងនាងក៏បានឆ្លៀតចុះមកប្រជុំក្រុមអាស័យម្មនមន្តីដែរម្នាក់ម្នាក់ណាឡើងស្ប្រៃគ្រប់គ្នាពេលតែបានឃើញស៊ូប៊ីនណូអាចទៅស៊ូយន់ម្នាក់ទេចាររគេឡើងធម្មតាធម្មតាគ្មានចាប់អារម្មណ៍អ្វីជុំវិញខ្លួនសោះលុបពេលដែលពួកគេចេញពីការធ្វើអាស័យម្មនរួមគ្នាក្នុងមកយាវ ជនឆ្លើយថាអត់ទេគាត់ក៏បានប្រាប់ខ្ញុំផងតែបងខ្លួនឯងបានប្រសារទុកដានឱ្យខ្ញុំស្កមមកតែស ਾਇ បស់បងឯងហ្នឹងខ្ញុំយកតែធ្វើ DNA ហើយលទ្ធផលចេញមកក៏ជាបងឯងហ្នឹងតែម្ដងចឹងហើយនៅពេលនេះខ្ញុំចង់បាបាយលងងាយបងមកពេលអត់បានស៊ូយ៉ុនក៏បាននិយាយវិញថាបើថាឯងធុញណាស់ក៏ទៅរលកអ្នកផ្សេងទៅឈប់មកតាមយើងទៀតដល់អ៊ីចឹងជាជនក៏សួរថាតើបងឯងស្អប់ខ្ញុំខ្លាំងមែនស៊ូយ៉ុនក៏ឆ្លើយ lang លឿនហ្មងអឺយើងនិយាយថាកាឯងមកតាមយើងហ្នឹងព្រោះតែឯងមិនឯងធ្វើឱ្យយើងធ្វើអីតាមឯងបានឥឡូវក៏មកតាមយើងយើងគ្មានពេលទៅជណាយអត់ប្រយោជន៍ជាមួយឯងទេ មកពីចរ ta <mí papi> ិតរឹង right ដោយថ្មរបស់ស៊ូយ៉ននឹងហើយបានជាយ៉ាវជុនហ្នឹងគេចេះតែចង់តាមមកលក្ខណៈថាចង់កាច់បំបាក់ថ្មនឹងចាយអីហិចឹងណាយើងគិតមកមើលស៊ូបៀនឯនេះវិញនៅយមនេះនាងត្រូវមកផ្ទះច័ន្ទគីឲ្យហើយពេលហ្នឹងនាងក៏បានជួបគ្នាជាមួយនឹងយ៉ាវជុនហើយយ៉ាវជុនពេលហ្នឹងធ្វើជាម្ដងថាក្រាស់របស់ស៊ូបៀនហ្នឹងណាខ្លួននៅចិត្តគេអញ្ចឹងសាបន្ទាប់មកពេលដែលស៊ូបៀនបានចូលមកនៅក្នុងផ្ទះច័ន្ទគីហើយនាងក៏ខំរៀបចំរបស់ញ៉ាំឲ្យដុត ខ្ញុំសំតោខ្ញុំមកច្រឡំផ្ទះហេនិយាយចឹងហើយក៏បានរត់ចេញទៅតែម្ដងណាហើយពេលដែលអ្នកចោះតាមកម្មចារាដល់មកនេះក៏បានជួបគ្នាជាមួយនឹងច័ន្ទគីរីអាយសងសាច័ន្ទគីវិញក៏បានតាមយកកបមកឲ្យស៊ូប៊ីនវិញហើយខណៈពេលហ្នឹងទូរសារបស់ស៊ូប៊ីនហ្នឹងក៏បានរអឡំដែរអ្នកដែលទូរសាមកហ្នឹងគឺជាយាវជុននឹងឯងគេបាននិយាយថាបើសិនជាអត់ជោគជ័យទេគ្រាន់តែមកខ្ញុំមកបែបនេះហើយស៊ូប៊ីនក៏តបថាចាំខ្ញុំទៅរហណាខ្ញុំមកច្រឡំផ្ទះរួយហើយនឹងក៏បានប្រាប់ច័ន្ទគី បាននិយាយចោលព្រាមក៏បានចេញទៅវិញយ៉ាងលឿនដោយនាងបានចេញមកឆើខុសចិត្តតែម្នាក់ឯងហើយកំឡុងពេលហ្នឹងនាងក៏បានសំៃតា ir កាពីតូចពេលដែលមកប៉ានាងលេងលះគ្នានេះនាងពិតជាប្រវត្តិចិត្តខ្លាំងណាស់ពេលនោះបានច័ន្ទគីហ្នឹងឯងដែលនៅជួយកំឡុងចិត្តនាងហ៎ហើយកានងហើយដែលច័ន្ទគីបានឲ្យខ្សែដៃមកខ្សែមកកានាងគេបានប្រាប់ថាខ្សែដៃហ្នឹងគឺជាខ្សែដៃវិតមົນតែពេលណាដែលហៅឈ្មោះរបស់គេហើយគេនឹងលេចមុខមកភ្លាមមកពីអញ្ចឹងឯងបានជាស៊ូប៊ី ឃើញចឹងតើគេប្រាប់ចិត្តដែរនឹងជាបន្តមកទៀតមកស៊ូបៀនក៏បានមករយយាយជន់ទាំងទឹកភ្នែកនាងបានរៀបរាប់ប្រាប់យាយជន់ថាជន់ឯងហខំជួយញោមតែញោមហធ្វើឲ្យញ៉េញ៉ៃអស់ហើយញោមហគូណាតែតើផ្ទះគេនៅថ្ងៃផ្សេងយាយជន់ក៏បានសួរយ៉ាងលឿនបើសិនជាមកថ្ងៃផ្សេងតើមានអីខុសគ្នាតើសើសច្បោះមានរឿងអីមែនស៊ូបៀនក៏និយាយទាំងទឹកភ្នែកថាគេនិយាយប្រាប់ញោមថាបាយគ្នាជាមួយនាងមួយខែហើយគេអត់តេកតងណាគេទៀតទេគេហមិនគូណាជាមនុស្សកោះ ហើយនាងកប្រឡងនាងដាចេញទៅវិញប៉ុន្តែយ៉ាជុនហ្នឹងក៏បានទៀនឯងនាងជួបគេបាននិយាយថាកុំយំអីរួយហើយក៏បានជួយជូតទឹកភ្នែកឯងទៀតផងរួមទាំងនិយាយថាខ្ញុំសុំតោះខ្ញុំមិនគូរណាធ្វើបែបនេះសោះហេតុអីបានជាខ្ញុំនេះឲ្យសេះច្បងទៅសារភាពដាក់គេអញ្ចឹងស៊ូបៀនក៏បាននិយាយវិញជួនឯងអត់ខុសហេវាគឺជាជំនឿរបស់ខ្ញុំតាម្លោះហើយយ៉ាជុនក៏និយាយថាសេះច្បងព្រោះប្រះខ្ញុំទៅខ្ញុំមិនណងខ្លាចទៅជាសងសារបស់បងបងឯងព្រោះប្រះខ្ញុំបានដើម្បីតែបំ បន្ទាយមកនេះក៏បានកបាយយកព្រមតែម្ដងគ្រាន់តែយល់ព្រមព្រៀងយាវជុននោះក៏បានទាញបរាជខ្សាដៃអនុសាវរីយរបស់ស៊ូប៊ីននោះចេញពីដៃបរាជចេញឲ្យអស់ដើម្បីកុំឲ្យបន្សល់ភាពឈឺចាប់តរតទៀតហើយរួយពីនោះមកស៊ូប៊ីនក៏បានចេញមកឈរនៅរៀនហាជាមួយនឹងយាវជុនបន្តិចតែខណៈពេលនោះចាន់គីគេក៏បានចេញមកឃើញដែរគេមិនជឿថាពីរនាក់ហ្នឹងទេតតងគ្នាទេប៉ុន្តែយាវជុននោះក៏បានគៀកស្មាទាញឲ្យស៊ូប៊ីនហ្នឹងមកក្បែរគេឡើងគ ចាន់គីហ្នឹងបានសួរបច្ចៈសួរប៊ីនថាស៊ូប៊ីនណាតើពិតមែនអត់ស៊ូប៊ីននេះអ្នកបានត្រាំតែងល់ក្បាលតែប៉ណ្ណោះហើយយាយជន់ឯណែវិញក៏បាននិយាយទៀតថាខ្ញុំឮថាអ្នកទាំងពីរគឺជា best friend ជាមួយគ្នាមាន best friend ជាមនុស្សប្រុសអញ្ចឹងតើខ្ញុំដូចជាអសូវស្រួលចិត្តសោះព្រ្លៀមណឹងដែរសង្សាររបស់ចាន់គីក៏បានជិញតាមរកគេដល់រៀនហានឹងដែរដល់អញ្ចឹងហើយយាយជន់ឲ្យនឹងស៊ូប៊ីនក៏បាននាំគ្នាដើរទៅខាងក្នុងផ្ទះវិញទៅរីអាយសង្សាររបស់ចាន់គីឯវិញក៏បាននិយាយថាខ្ញុំឲ្យ មានសងសានឹងគេឡើយអឺញ៉ើចេញមកហ្នឹងបានន័យថាពីរនាក់ហ្នឹងគឺជិះជាមួយគ្នាសោះមានតែថាជិះសងសាជាមួយគ្នាអ ን តាប៉ុន្តែស៊ូប៊ីនេះមិនបានដឹងពីរឿងហ្នឹងឡើយហើយបន្ទាប់ពីនោះទៀតមកយាយជុនក៏បានជុនស៊ូប៊ីត្រាប់ទៅផ្ទះវិញតែនៅកំឡុងពេលនោះច័ន្ទគីក៏បានទូរស័ព្ទមកស៊ូប៊ីដល់អញ្ចឹងតើយាយជុនក៏បានយកទូរស័ព្ទហ្នឹងមកចុចបិទផ្លែតែម្ដងគេធ្វើបែបនេះហ្នឹងគឺក្នុងនាមជិះសងសាម្នាក់ហើយគេក៏បាននិយាយទៀតថា ទៅស៊ូប៊ីនសន្តើតែថាបើសិនជាជ្រលកលុបទូរស័ព្ទទៅហើយគំទៅជួបច័ន្ទគេឯហិសាបើសិនជាគ្មានការអនុញ្ញាតពីគេហ៎ស៊ូប៊ីនេះក៏បានសួរថាចុះបើសិនជាដារដារទៅបានជួបគ្នាហ៎ស្រាប់តែយ៉ាវជូនោះណាបាយជាឲ្យស៊ូប៊ីនោះតែឲ្យសភាពរបស់ស៊ូយ៉ុនអីណានិយាយទៅក៏ផ្លែងហ្មងណាម្ល៉ាហើយពួកគេតាំងពីនេះណាក៏បានសប្បាយជាមួយគ្នាមកពេលអញ្ចឹងទៅហើយបើថានាយពីស៊ូយ៉ុនអញ្ចឹងទៅហើយយងបាយតែមើលស៊ូយ៉ុនតែ តែនេះផងដោយស៊ូយ៉នហ្នឹងក៏ពុំតាគេគិតស្អីមិនដឹងទេនៅក្នុងទេរបស់គេហ្នឹងលុះនៅប្រាប់បន្តទៀតមកក៏មានមិត្តរបស់ស៊ូយ៉នម្នាក់កាលពីឆ្នាំមុនហ្នឹងមករកតស្ូយ៉នផ្លាយតែម្ដងមិនត្រឹមតប៉ុណ្ណឹងទេថែមតចង់ពួរគេហ្នឹងឯងតធ្វើការក្រៅម៉ោងជាមួយគ្នាអីណាទៀតណូហើយសំខាន់ការងារនៅទីនោះក៏បដាកលៃឆ្នាក់នឹងឲ្យទៀតលុះដល់ពេលដែលស៊ូយ៉នបានសំភារជាប់ហើយអ្នកសំភារការងារហ្នឹងក៏សាប់តសួរថាងាយអញ្ចឹងតាលោកស្គាល់ CEO បានយ៉ាងដូចម្ គេគឺច្បាស់ជាស្នាដៃរបស់យងរ៉ានហ្នឹងឯងគេក៏សោកចិត្តតែធ្វើការងារផ្សេងចំនួនចឹងវិញទៅយងរ៉ានវិញប្រើបានដងរឿងហើយនាងក៏បានមករឿងគេដល់កន្លែងធ្វើការតែម្ដងនាងខំរកការងារល្អការងារស្រួលឲ្យធ្វើតែឲ្យប៉ុន្តែបែរជាមិនទទួលទៅវិញហើយស៊ូយ៉ុនហ្នឹងគេលក្ខណៈថាគេមិនចង់ចំពាក់ខ្លួនអីណាគេសោះហ្មងគេក៏បាននិយាយថាខ្ញុំអត់ទទួលការងារនោះហ្នឹងគឺព្រោះតែយងរ៉ានហ្នឹងឯង CEO ម្នាក់នោះបានក្រាទៅលើឯងអញ្ចឹងហើយបើសិនជាយើងទទួលយកការងារហ្នឹងទៅយ បន្ទាប់មកទៀតយើងឃើញប្អូនស៊ូយ៉ុនហ្នឹងណាបានមករកបងប្រុសរបស់គេដល់សាលារៀនតែម្ដងហើយតួនបានមកដល់ទីនេះគេក៏បានដើរមើលនេះមើលនោះសិនតែអញ្ចឹងណាព្រោះតែនៅសាលានេះធំក៏ធំហើយតែសម្ភារៈហ្នឹងក៏ស្អាតប្លែកទៀតដល់ពេលដើរដើរទៅស្កាត់តែចំពុះផ្នែកទៅលើនារីស្រស់ស្អាតម្នាក់ដែលនារីម្នាក់នោះហ្នឹងគាត់គឺជានារីសិស្សកម្ពុជាហ្នឹងឯងពេលហ្នឹងណាចំពុះទាំងស្នែងចំពុះទាំងជើងទៀតហើយនៅក្នុងខណៈពេលនេះដែរ អញ្ចឹងណាឃើញអញ្ចឹងទៅហ្អាយយុនក៏បានលើដងបើបងខ្លាចដូចខ្ញុំណាមិនក៏មិនដោះខោនឹងចេញទៀតទៅរួយហើយហ្អាយចង់ស៊ូយុននឹងដើរទៅណាក៏គេដើរទៅតាមទៀតឯងអញ្ចឹងហើយនៅថ្ងៃនេះគេក៏បានសបងស៊ូយុនល្មមហើយពេលនឹងហើយដែលនៅរីសាកោះហមម្នាក់នេះយ៉ាទៅតែបានដឹងថាស៊ូយុននឹងណារៀននៅសាលាជាមួយនាងដែរសោះនឹងខំតែតាមរស់ដល់ម៉ាក្លែងធ្វើការតាំងពេលនៅទីនេះសោះហើយបន្ទាប់ពេលនោះទៀតមកប្រែបងស៊ូយុនបានដឹងថាបងរបស់ខ្លួននោះមានមាត់ សពៃតពោះស្អកហ្នឹងគេដូចគ្នាទៀតរួយហើយពួកគេទាំង3នេះក៏បាននាំគ្នាជិះទៅកន្លែងបាយថ្ងៃជាមួយគ្នាទៅនៅថ្ងៃនេះដែរស៊ូយ៉ុនហ្នឹងសុំជាអ្នកបាយទៅចុះព្រោះអីគេគឺមានអាយុច្រើនជាងគេយាវជុនណែនេះបានស៊ូយ៉ុនបាយម្ដងអញ្ចឹងនិយាយពីថារំភើបមែនទែនព្រោះអីគេនេះគឺជាលើកទី1សម្រាប់គេហើយលើកពីនេះទៅទៀតពេលតែគេបានឃើញទង្វើរបស់ស៊ូយ៉ុនធ្វើដាក់បងអូនគេអញ្ចឹងទៅគេពិតជាអ្នកឃើញទៅដល់ខ្លួនឯងមែនទែនខ្លួនឯងមានបងនឹងគេម្នាក់ដែរប៉ុន្តែមិនដាយថាបានស្រលាញ់គ្នាបែបនេះសោះហើយបន្តពីពួកគេបានញ៉ាំអាហាររួយហើយបងអូនស៊ូយ៉ុនហ្នឹងក៏បានផ្ដាំយាវជុន ជាជោនឹងហ្នឹងរបស់បងបងរបស់គេអីសោះបងរបស់គេក៏អីអ្នឹងខ្លាំងណាស់ផ្ដាំផ្ញើរួយហើយទៅគេត្រាប់ទៅកន្លែងរបស់គេវិញហើយបន្ទាប់ពីនោះទៀតមកក្រុមរបស់ស៊ូយ៉ុនណាត្រូវមកធ្វើអាស័យជាមួយមិនរួមគ្នាប៉ុន្តែពេលហ្នឹងអាស៊ូប៊ីនេះមិនបានមកឡើយដែលសាទៅជប់រវល់រួយមកពេលដែលស៊ូយ៉ុនបានទទួលការងារពីហេជីហើយស្អាបតាគេអរព្រមទទួលយកការងារហ្នឹងឡើយដែលសាតាគេបានមើលដឹងថាឯកសារទាំងអស់ហ្នឹងគឺកូពីបន្ទាប់ពីគេមកទេដល់អញ្ចឹងទៅធ្វើ នៅជាមួយទៀតដែរប៉ុន្តែយាយជួនអណែវិញគេសម្រាប់ចិត្តនៅជាមួយនឹងសុយុនដល់អញ្ចឹងតើសុយុនក៏បាននិយាយថាការងារនៅសាលទាំងປະមាណាទុកឲ្យខ្ញុំហើយនឹងសុប៊ីនជាអ្នកធ្វើតែចុះអាយរៀននៅឆ្នាំទី1ឯងអញ្ចឹងហើយខ្ញុំមិនសូវជារំពឹងទៅលើឯងប៉ុន្មានទេនិយាយចេញមកហាក់ដូចជាមើងាយទៅការចាយជួនតែម្ដងអញ្ចឹងតើយាយជួនក៏និយាយថាខ្ញុំអាយធ្វើការងារបានល្អដែរអីតាឥឡូវទុកឲ្យខ្ញុំជាអ្នករកឯកសារពីក្រមហ៊ុនរបស់មានជាតចុះខ្ញុំយកតតែបាននឹងជឿទុកចិត្តទៅលើខ្ញុំចុ ចឹងណាទៅបើជាអញ្ចឹងក៏ដោយគេអត់បានចាត់ហ៊ានទូរស័ព្ទទៅប៉ាគេទេគេក៏បានជាទូរស័ព្ទទៅលេខខាងរបស់ប៉ាគេជំនួសវិញហើយចៃដនអីស្របពេលហ្នឹងណាប៉ាយាយយុនក៏បានមើលសោលេខខាងរបស់ខ្លួននិយាយទូរស័ព្ទឮថាកូនចង់បានឯកសារអីអញ្ចឹងទៅគាត់ក៏ឲ្យផ្លែតហ្មងណាពេលហ្នឹងណាក៏ស្មានតែថាជាកូនច្បងរបស់គាត់តើប៉ុន្តែគ្រាន់តែដឹងថាម្នាក់នោះគឺជាកូនពៅរបស់គាត់ណាគាត់ស្អិតតែមើលម៉ៅភ្លាមហ្មងយាវជូនណែណែ លេខារបស់ professor song ពេលរបានដំណព័រមនឹងហើយនាងក៏បានទរសាបទៅជួយអបអរសាទរឲ្យស៊ូប៊ីនបឋមដែរត្រាប់តាមានបរិយមម្នាក់ដែលបានមកជួយការងារនៅទីនេះដែរហ្នឹងណាបាយជានិយាយថាស៊ូប៊ីនធ្វើបានល្អអញ្ចឹងគាត់ទៅអរគុណគេទៅព្រោះអីគេគឺជាអ្នកអបអរណាច្រិកចិញមកដូចជាយកមកយកមកហ្មងឲ្យមិនត្រឹមតប៉ុណ្ណឹងទេពេលដែល professor song បានចូលមកកានទីនេះលេខាខំនិយាយអួតពីរឿងស៊ូប៊ីនទៅឲ្យ professor បានស្ដាប់ស្រាប់តែបរិយមម្នាក់ហ្នឹងណាមកលុមមកនិយាយថាខ្ញុំបានប្រាប់បងអ អាស្រ័យជេររបស់ professor song នឹងឯងដែលពៀសម្តីទាំងអស់នេះហ្នឹងការតែធ្វើឲ្យ professor song ហ្នឹងមិនពេញចិត្តសូម្បីលឺដើមតែឆ្ងល់ដល់ឡាយអពិហ្នឹងមកពីកលៀនណានេះចេញមកដូចត្រងគូឲ្យចង់ធាក់មួយជើងពីរជើងលេងហ្មងសាច់រឿងក៏បានកាត់មកពេលល្ងាចពេលដែលសូយនកំពុងតែធ្វើការនោះសោះច្បងពីរបីអ្នកនេះក៏បាននាំគ្នាចូលមកគូហើយពេលដែរមកដល់ហ្នឹងមកតលែករបស់ពួកហ្នឹងឲ្យបាយពេញនឹងតែម្ដងនិយាយទៅចរិតចេញមកអត់ដំណាយទៀតសោះតំណាងល្អដែរ យ៉ងរ៉ានហ្នឹងមិនមែនជានារីតនខសោយឯណាប្រៀបដូចទឹកមុនហើយយ៉ងរ៉ានមកទីនេះហ្នឹងក៏មានគ្នាគ្នារបស់នាងផ្សេងទៀតមកជាមួយដែរហើយសាច់រឿងក៏បានកាត់មកពីរឿងយ៉ងម៉ាមកដាប់ផ្ទះវិញនៅយប់នេះគេបានដឹងរឿងមួយដែលប្អូនរបស់គេបាននិរការប្រយោជន៍ឲ្យរួយហើយក៏យកនិរការនោះទៅលុយលុយតែម្ដងគ្រាន់តែបានដឹងភ្លាមគេក៏បានរត់បម្រយោជន៍ទាំងយប់គេបានប្រាប់ថាឥឡូវហ្នឹងគេអត់មានលុយសងទេប៉ុន្តែតែពេលណាដែលគេមានហើយគេនឹងសងវិញហើយតាមពិតទៅយោ ព្រោះតែគេខ្វះភ ieck កក្តាខ្វះក្តីស្រឡាញ់រួយហើយយាយជុនកបាប្រាប់ឱ្យស៊ូយ៉ុនហ្នឹងទៅទូការជួយបកគេទៅប៉ុន្តែស៊ូយ៉ុនហ្នឹងហាក់ដូចជាពិបាកធ្វើហ្មងហើយនៅយប់នេះដែរយើងបានឃើញចាន់គីហ្នឹងរត់មកតាមស៊ូបៀនពេលដែលនាងចេញពីសាលារៀនមកហ្នឹងគឺចង់មកលួងគេឱ្យអ៊ីចឹងហ្នឹងណារួយហើយគេក៏បានសួរថាតើឯងពិតជាតេតងយាយជុនមែនក៏អីនេះអត់តេតងគ្នាទៅអត់អូយទៅយើងដឹងហើយទៅតែឯងមិនតេតងទេមានអីស៊ូបៀនក៏បានសួរវិញហើយម៉េចចមនុស្សដូចជាយើងហ្នឹងមានសង្ឃាអាចបានមែនថាមកលួងគេអាចបានខឹងតើមានអីណាស៊ូបៀនហ្នឹងកាន់តែខឹងលើសដើម មលាហើយច័ន្ទគីក៏បាននិយាយថាអាការយើងមានសងសាពួកយើងនៅតែចាំបាច់ជាមួយគ្នាតរណានតាហើយថាម៉េចបានឲ្យឲ្យមួយនោះមកបងផ្លាញទំនាក់ទំនងពួកយើងអញ្ចឹងសុបិនក៏បាននិយាយយ៉ាងលឿនក៏មហាសងសាយើងអញ្ចឹងដូច្នេះហើយច័ន្ទគីក៏និយាយថាឯងក៏ជាគេថ្ងៃនំគេដើរតែយើងនំស្រីមកផ្ទះគឺយើងជាអ្នកប្រាប់គេតែផ្ទាល់មនុស្សដូចជាគេគឺមិនល្អឡើយសម្រាប់ឯងតុបបីជាអញ្ចឹងក៏ដោយសុបិនក៏និយាយថាឯងដឹងសិះគេខ្លះពីជនយើងមិនដឹងពីជនច្រើនជាងឯងដល់ពេលដែលច័ន្ទគីឃើញសុបិនលែងពីខ្សាច់បាននោះតទៅទៀតទឹកមុខគេនោះរៀងធ្លាក់ដែរហើយគេក៏បានកត់ថាសុបិនណាពេលជា តែមែនតាំងចម្រៀងយ៉ាជូននោះមែនហើយសូបៀនឯណែបន្ទាប់ពីបានជួបចម្រងច័ន្ទគីរួយហើយនាងក៏បានចង់សុំជួយនាយគ្នាចម្រៀងយ៉ាជូនបានដឹងរឿងម្ដងហើយពេលដែលជួបគ្នាហ្នឹងនាងក៏បានសួរត្រង់ត្រង់ថាថ្ងៃដែរជួនឯឯខ្ញុំទៅផ្ទះច័ន្ទគីហ្នឹងជួនឯដឹងថាសង្សារច័ន្ទគីមកផ្ទះគីនៅថ្ងៃនោះមែនអត់ជួនឯបានធ្វើអញ្ចឹងទេត្រូវទេតាមពិតទៅខ្ញុំចេះតែឆ្ងល់បើសិនជាជួនឯហ្នឹងពិតជាធ្វើដោយចេតនាមែនយ៉ាជូននោះក៏បានលះដែរគេ ខ្ញុំចង់បញ្ចប់តំណែងតំណងរបស់អីបងវាបបាក់អះដែលបងបតតអត់ចិត្តជាមួយគេលហូតហើយនេះគឺជាវិធីសាស្ត្រដែលលឿនទោះបីជាអញ្ចឹងក៏ដោយស៊ូប៊ីនហ្នឹងបានខំបាត់ទៅហើយនាងក៏បានស្រលថាសប្បាយមែនតែមកឃើញខ្ញុំយំអញ្ចឹងហើយការដែលនិយាយថាឲ្យខ្ញុំប្រព្រាស់ជົນឯងនោះហ្នឹងនិយាយចេះពីចិត្តអត់យាយជុនក៏បានតបថាខ្ញុំបានធ្វើអសិសច្បងឈ្មោះចាំអញ្ចឹងហើយវាត្រូវហើយដែលសិសច្បងបានទទួលអីពីខ្ញុំហ៎ស៊ូប៊ីនក៏បាននិយាយវិញមកនឹងក្រោយហ៎ខ្ញុំកងតឈ្មោះចាំតដែរលេខ្ញុំអត់មាន ជួបគ្នាទៀតបាននេះពួកយើងត្រំតែជាអ្នករួមការងារជាមួយគ្នាតែប៉ុណ្ណោះរួយហើយសុប៊ិនក៏បានចេញពីទីនេះបាត់ទៅយាវចូលណាស់រៀងសែដែរហ្នឹងព្រោះគេពិតជាស្រឡាញ់សុប៊ិនពិតពិនដល់ពេលដែលមានអ្នកទូរស្សន៍គេមកប្រវោចចូលក្លឹបអីអ៊ីចឹងទៅគេក៏ចិត្តទៅទៅអ៊ីចឹងហ្នឹងណាលក្ខណៈថាទៅរួមសាយអារម្មណ៍ហើយពេលដែលគេចេញមកពីក្លឹបបីនោះគេក៏បានទូរស្សន៍ទៅសុំយោបល់ពីសុយន់បានតែងសើសច្បងខ្ញុំធ្វើឯមនុស្សម្នាក់ជាចាំខ្ញុំចង់ដឹងថាតាគួរតែធ្វើម៉េចទៅបានត្រាប់ទៅដូចការពីមុនវិញសុយន់ក៏បានអយោបល់ថាគ្រាន់តែឯងប្រាប់ញ៉ឹងពីអារម្មណ៍បាត់របស់ឯងទៅជាអារម្មណ៍បាត់ដែលគ្មានកលាយអ្វីទាំងអោះបន្ទាប់ពីបានទទួលយោ ហើយយាវជូននោះក៏បានរត់ទៅរោសុបៀនដល់កន្លែងស្នាក់នៅទាំងយប់ពេលដើរមកដល់ហ្នឹងក៏បានស្រែកហៅឡើងលើលឺទៀតពេលហ្នឹងគេស្រែកហៅថាសើសច្បងសើសច្បងដល់អញ្ចឹងតើយ៉ងរានហៅនឹងសើសសក្តកំហងនេះស្មានតែថាមករោពួកគេអីតាសុបៀននៅនេះវិញហាក់អត់មាត់អត់មាត់ទេនេះក៏បានរត់ចុះទៅខាងក្រៅយ៉ាងលឿនតែនាងបាននាំយាវជូនហ្នឹងទៅនាយគ្នានៅកន្លែងស្ងាត់បន្តិចដើម្បីកុំឲ្យរំខានគេឯងដែលស្នាក់នៅទីនេះនាងក៏បាននិយាយថាខ្ញុំ បានឃើញខ្ញុំខ្លួនឯងអញ្ចឹងខ្ញុំចង់ឃើញថាបងពិតជាមនុស្សអាចជោគជ័យទេទោះបីជាបងព្យាយាមក៏ដោយខ្ញុំមិនអាចគ្រប់ប្រុងអារម្មណ៍ខ្លួនឯងបានឡើយដល់ពេលដែលខ្ញុំបានឃើញទឹកភ្នែករបស់សិស្សច្បងតើខ្ញុំយល់ថាអ្វីដែលខ្ញុំបានធ្វើហ្នឹងគឺវាខុសបាត់ទៅហើយបើសិនជាមនុស្សស្រីដែលខ្ញុំចូលចិត្តជិះចាប់ណាវាក៏ធ្វើឲ្យខ្ញុំជិះចាប់ដូចគ្នាខ្ញុំទៅតែបានយល់អារម្មណ៍នឹងឯងហើយខ្ញុំហ្នឹងពិតជាសុំទោសសិស្សច្បងមែនតើណាខ្ញុំសុំទោសចេញពីចិត្តរៀបរាប់អញ្ចឹងហើយអាចមានរចចាំស្ដាប់ចម្លើយ ទៅហើយណាមួយក៏មិនសើបានញ៉ាំអីទៀតឥឡូវនេះហិចឡាក់10បែរមកយាយជុនវិញគេសម័យចិត្តណាស់ដែលគេបាននិយាយពីក្នុងចិត្តអស់បែបនេះអញ្ចឹងទៅគេក៏ចង់ទរស័ព្ទទៅអគ្គនិសុយនមិនតែងដែរពេលនឹងហើយដែលគេបានដឹងថាពេលនេះគឺសុយនក៏ពុះតែនៅក្នុងមន្ទីរប៉ែនបែបនេះហើយយាយជុនក៏បានចេញមកមួយសុយនយ៉ាងលឿនលុះបានមួយសន្តោទទៀតមកពេលដែលសុយនបានដឹងខ្លួនមកវិញនោះគេអត់នឹកស្មានថាខ្លួនឯងដឹងនៅក្នុងមន្ទីរប៉ែនសោះមកលហើយគេក៏ច បងប្រាប់ប្អូននឹងមារបស់បងឯងហីតរតាញ៉ៃអញ្ចឹងបានស៊ូយុននព្រមនៅស្ងៀមរួយហើយគេក៏បាននិយាយថាយើងចុះទៅអាយលហូតយើងអាចដឹងថាត្រូវសងឯងមិនអស់ឡើយយ៉ាយុនក៏បានសួរបងឯងត្រូវតសងខ្ញុំអញ្ចឹងហ្មងហើយហេតុអីបានជាបងឯងខឹងខ្ញុំលហូតអញ្ចឹងអាចទៅពេលបានឃើញមុខខ្ញុំស៊ូយុនក៏បានប្រាប់ថាព្រោះតាជីវិតរបស់យើងវាវេទនាយើងច្នានឯងហើយមិនប៉ុណ្ណឹងសមាចិត្តនៅដល់អញ្ចឹងទៅយ៉ាយុនក៏និយាយទៀតថាឥឡូវនេះហោះទៅពាក្យការយល់ទៅឲ យើងបកមកមើលស៊ូប៊ីនឯនេះវិញនាងនឹងអង្គុយធ្វើអាស័យមិនដល់យប់ណាយប់ណីតែម្ដងហើយតើសេចេញមកហ្នឹងគឺសួតតែជីកប៉ិយប៉ិដៃយោជន៍បាននិយាយជាមួយនាងកាលពីមុនហ្នឹងឯងឃើញអញ្ចឹងអីអត់ដឹងនិយាយថាមិនខ្មោងអាមេរៀនអីស្រួលប៊ូហ្នឹងហហៀនអត់ចេះចាំសោះប៉ុន្តែមកចាំមកបិយអញ្ចឹងអញ្ចឹងអីនេះហ្នឹងសង្សារតែស៊ូប៊ីនមានអារម្មណ៍ទៅលាយជន់ណៃហ្មងហើយដើរនៅយប់នេះទាំងយ៉ងរ៉ានហើយនារីសកគហ ក៏លោអីហ្នឹងក៏ចាយគ្នាដែរតតែអញ្ចឹងហ្នឹងបានគេហៅតែមិត្តរូមបន្ទប់ហើយនៅយុបបន្ទប់ទៀតមកយើងក៏បានដឹងរឿងមួយគឺការដែលយ៉ាវជូនចាយរហងៃហ្នឹងគឺជាលួយរបស់បងប្រុសគេសោះលក្ខណៈថាបងប្រុសយ៉ាវជូនហ្នឹងទាញយ៉ាវជូនតែចេញពីគ្រួសារអ្នកមានហ្នឹងអីអញ្ចឹងណាហើយនៅយុបនេះដែរយ៉ាវជូនហ្នឹងក៏បានដាច់ចិត្តសុំឯកសារពីបងរបស់គេជំនួសឲ្យប៉ាគេវិញដោយសារតែសុំពីប៉ាគេថ្ងៃមុនហ្នឹងប៉ាគេអត់ឲ្យយោលុះដល់ថ្ងៃថ្ងៃស្មី អ្នកគេក៏បានជិះទៅរយាយជនបន្តិចហើយគ្នាមកហ្នឹងស្មានតែមកញ៉ៃឆ្លោះគ្នាអីហ្ន தா តាមពិតទៅគឺមករៀបរាប់អាយាយជនហ្នឹងបានដឹងសាប់គ្របថាស៊ូប៊ីនហ្នឹងចូលចិត្តអីគេខ្លះហើយក៏បានចូលចិត្តអីគេខ្លះខ្ល้ายថាខ្ល้ายទៅជាសងសាអ្នកគ្នាហើយអត់ដឹងដូចគេអីចឹងណាយាយជនវិញពេលរាប់បានស្ដាប់ចាប់ហើយក៏តែដាយអីមួយហ្មងទៅបន្ទាប់មកទៀតមកចាន់គីក៏ចង់ខ្ល้ายទៅជាមកល្អជំនងយាយជនម្នាក់ផងដើម្បីបាននៅក្បែរអ្នកគៀននឹងស៊ូប៊ីននោះអីប៉ុន្តែយាយជនហ្នឹងគេអត់ខ្វល់ទេគេក៏បានឲ្យជិះទៅបាត់ទៅនិយាយទៅគេនៅតែតាមខ្លួនថាគឺជាសងសារបស់ស៊ូប៊ីនទៀតអញ្ចឹងរួយពីនោះទៀតមកយាយជនក៏បាន ដែលបងប្រុសគេហ្នឹងហ្នឹងក៏ជាប្រហ្វេសស័រម្នាក់នៅក្នុងសាលានេះដែរបងប្រុសយ៉ាវជូនណាយកប្រមឯកសារនោះទៅកាន់ប្អូនប៉ុន្តែគឺដោះដូររឿងមួយគាត់មិនចង់ឲ្យយ៉ាវជូនហ្នឹងទៅញ៉ាំមហាជុំគ្នានៅផ្ទះឡើយតែយ៉ាវជូនណាគេខ្វល់ទេឯកសារក៏គេយកហើយផ្ទះហ្នឹងក៏គេទៅដែរព្រោះអីនៅទីនោះគឺជាគ្រូសាស្ត្ររបស់គេនៅអីលោះបានមួយសន្ទុះទៀតមកយ៉ាវជូនក៏បានចេញតាមស៊ូបៀនបន្តិចដោយសារតែការពីរព្រឹក៣ហ្នឹងណាឃើញអាចលើកមកលើកមើល តែញ៉ៃតរ៉ៃអញ្ចឹងខ្ញុំស្គាល់ចន់ឯងអត់ច្បាស់ហេអញ្ចឹងហើយឯងធ្វើឲ្យខ្ញុំខ្លាចចាហើយយាយចូលណាអត់អស់សង្ឃឹមត្រឹមនឹងទេគេក៏បានចូលថាអញ្ចឹងសេះច្បងអត់ចាំស្គាល់ខ្ញុំហីអញ្ចឹងសូប៊ីនេះដូចរៀងតាក់តើតើដែរនឹងណារួយហើយក៏ឆ្លើយថាតိတ်ទួយដែរខ្ញុំឆ្ងល់ហ្នឹងព្រោះតែខ្ញុំជាមនុស្សបកាឆ្ងល់មិនមែនមកពីខ្ញុំចេះចិត្តជន់ឯងទេណាឲ្យច្បាស់កន្លែងហ្នឹងផងមនញ៉ៃតែអញ្ចឹងទេប៉ុន្តែរឹកពីចេញមកបញ្ហាច្បាស់ណាធនីបានចាប់ប្រ ក៏នេះមិនមែនមានរាមលោអីទេហើយបន្តពីនោះទៀតមកយាយជុនបានយកឯកសារដែលបានពីបងប្រុសរបស់គេហ្នឹងយកមកឲ្យស៊ូយ៉ុនរីអាយស៊ូយ៉ុនវិញក៏បានសងលុយមកចំនួនទៅឲ្យយាយជុនវិញទាំងតែយាយជុនហ្នឹងបានឲ្យចិញ្ចិញពិចិត្រប៉ិតប៉ិតសោះហ្នឹងណាទោះបីជាអញ្ចឹងក៏ស៊ូយ៉ុនហ្នឹងមិនទទួលយកឡើយដោយសារតែគេគិតថារបស់នៅក្នុងលោកហ្នឹងគឺមិនមែនហ្វ្រីឯណាយាយជុនក៏បាននិយាយវិញអត់ចង់ឲ្យគេបានបន់អីទេតែទោះបីជាអញ្ចឹងក៏ ព្រះការជំងឺគាត់ទៅក៏មានគំនិតអាចធ្វើឱ្យនាងនឹងប្រឡងជាប់នៅក្នុងការសិក្សាអត្តបណ្ឌិតហើយពេលហ្នឹងនាងហ៊ានយកចូលទៅឱ្យបន្តទេនាងសោកចិត្តជាក្នុងនាមមត់ធឿហើយនាងក៏បានដឹងថាពេលនេះប្រហ្វេសស័រសុងបានឱ្យបារម្ភម្នាក់នេះមកធ្វើជាជំនួយការរបស់គាត់បាទទៅហើយហើយអបិហ្នឹងក៏ខូចមិននយដែរឯកសាររបស់ស៊ូប៊ីនសោះហ្នឹងតែតដកឈ្មោះរបស់គេចេងរួយហើយក៏និយាយថាឯកសារហ្នឹងគឺជារបស់គេទៅវិញបន្ទាប់មកទៀតមកយើងក៏បានឃើញថាពេលដែលស៊ូប៊ីនដើរទៅណាម៉ៃហ្នឹងនាងឃើញហាក់ដូចជាមានមនុស្សម្នាក់ហ្នឹងតាមមើលនាងឡើងចម្លែកហ្មងហើយបានបន្តិចមកហេជីហើយអ្នកនៅ នាងក៏បានមកសួរសុបៀនថាសុបៀនអាយតែត້ອງចំនួនយាយជនមែនបើយើងដឹងថាចូលណាចូលចិត្តមនុស្សធម្មតាធម្មតាបែបនេះយើងទៅតើតើគេអាចបានមុនបានទៅហើយចាំមើលមើលថាតំណែងតំណងរបស់ពួកនាងតែត້ອງគ្នាបានប្រមាណផ្កឹងដែរនិយាយទៅមួយថ្ងៃហ្នឹងពេលដែលសុបៀនដើរទៅតាមណាក៏ដោយគឺតែតមានគេតាមសម្លងនាងសុកសៀវនាងឲ្យមកលើមកក្រោមរហូតដោយសារតែនៅសុកសោកស្រាប់តែមានលេខធ្លីពលរដ្ឋថានាងឲ្យយាយជនត້ອງគ្នាអីហិចឹងណាតែតែនាងឲ្យយ តែគេប៊ូលីតែពួកគេនឹងប៊ូលីនាងថាគឺជាកូនកំព្រៀម្ដាយនឹងរត់តាមប្រោះហើយបើអើវិញយកស្រីស្នេហ៍មកធ្វើជាប្រពន្ធអីអញ្ចឹងណាមកលះហើយនៅពេលបច្ចុប្បន្ននេះពេលដែលអ្នកបានឃើញកសាយភ្នែកទាំងអស់នឹងហើយធ្វើឲ្យនាងទប់បារម្ភមិនបានទេហើយនាងហ្នឹងពិតជាពិបាកដកដង្ហើមភ្លៀមភ្លៀមហ្មងណាដល់ពេលដែលអ្នកមានបញ្ហាអញ្ចឹងទៅមនុស្សដែលអ្នកបានណឹកឃើញមុនគេហ្នឹងគឺជាយាវជន់តែម្ដងហើយសំខាន់ទូសារមកគេហើយហ្នឹងនាងនិយាយអ្វីមិនចេញឡើយមកល កបាសួរថាតាសិស្សច្បងមានរឿងអីមែនស៊ូបៀនវិញណាតូចសាប់តរគេទេប៉ុន្តែឥឡូវហ្នឹងនិយាយពីថាមាត់រឹងនាងអត់ព្រមប្រាប់អីទេហើយណាមួយគឺជាអតីតកាលជីវចាប់របស់នាងផងហ៎រួយហើយនឹងកបាជានិយាយថាពេលដែលពួកយើងអត់តន់ស្គាល់គ្នាអ வை អ வை គ្រប់យ៉ាងគឺល្អខ្លាំងណាឥឡូវពួកយើងតរាប់តទៅពេលនោះវិញទៅតែពាកសម្ដីទាំងអស់នេះណាធ្វើអាយ៉ាវចន់សែតខ្លាំងមែនតែនថារឿងគ្រួសារទៅសែតស្របតែរឿងស្នេហាហ្នឹងក៏សែតទៀតចំណាយឯស៊ូបៀនឯ ទេដែរមនុស្សល្អអីស្រួលបួរហ្នឹងអត់ចង់អីនៅទេចាំមើលមើលថាប៉ក хой ហ្នឹងធ្វើបានគាត់មិនខ្លះហើយនិយាយអញ្ចឹងក្រុមសេះច្បងពីរអ្នកនេះយ៉ាបានរើសបានសិភើនៅរបស់ស៊ូយ៉នអញ្ចឹងតើក៏ធ្វើឲ្យពួកគេគិតថាការប្រេសិនរបស់ស៊ូយ៉នហ្នឹងឯងដល់តែធ្វើទៅតែកាឡ ாய் ពីរអ្នកហ្នឹងហនិយាយពីខុយមែនទេថាមិនចង់ចូលក្រុមជំនងស៊ូយ៉នហ្នឹងក៏មិនអីដែរប៉ុន្តែឥឡូវហ្នឹងហសិតទៅចុងប្លែងគេទៀតលុះដល់ពេលយប់ឡើងពេលដែលពួកគេនាំគ្នាផឹកសំបងហើយ អូខេនិយាយគ្នាបានបន្តិចទៅយាយជុនក៏បានដល់ថាយ៉ងរាហ្នឹងគឺជាមិត្តរបស់ស៊ូយ៉នគេពិតជាមិននឹកស្មានថាស៊ូយ៉នហ្នឹងគេមានមិត្តនឹងគេអញ្ចឹងសាហើយនៅយប់នោះទៀតសោតយាយជុនហ្នឹងក៏បានរកឃើញសភើនៅក្នុងកថារបស់សិស្សច្បងខុយខុយហ្នឹងបែបនេះហើយគឺមានតែយកទៅទុកឲ្យស៊ូយ៉នវិញហ្នឹងឯងភ្លៀមនឹងដែរថាតើស៊ូយ៉នហ្នឹងបានទូសាក់មកគេតើវងគេស្មានថាស៊ូយ៉នហ្នឹងចុះច្រឡំមកគេអន្តាតែមានណាស៊ូ បងសង្ឃឹមមែនតើស៊ូយ៉ុនគេបានធ្វើការនៅក្នុងខាងមួយនេះហើយគេចង់ប៉ះស្ទេកម្ចាស់នេះឯងស្មានតែថាមកប្របួនញ៉ាំអីជាមួយគ្នាអ ን តាប៉ុន្តែយ៉ាងណាក៏ដោយពេលរាជជនបានញ៉ាំរួយហើយគេក៏នៅអង្គុយចាំទាល់តែស៊ូយ៉ុននឹងចេញពីធ្វើការវិញហើយគេប៉ັດចុះអត់យល់សោះតែម្ដងហើយគេមកនឹងគឺដើម្បីតែអញ្ចឹងមែនស៊ូយ៉ុនក៏បាននិយាយថាពេលណាដែលយើងបើករបបលួយរបស់យើងទៅវារំលឹកយើងពីឯងហើយពេលដែលយើងឃើញកលលៃរបស់ឯងយើងក៏នឹងដល់កលលៃរបស់យើងយើងបានគិតថា ឥឡូវអាយបានឃើញហើយគឺយើងពិតជាមិនណាយធ្វើការទេពេលដែលយើងឃើញឯងយើងក៏បានដឹកឃើញទៅកាន់ប៉ុនប្រុសរបស់យើងបែបនេះហ្នឹងវាធ្វើឲ្យយើងឈឺចាប់ខ្លាំងណាស់ឥឡូវអាយបានឃើញស្ថានភាពរបស់យើងអស់ហើយពួកយើងមិនណាយខ្លៃទៅចម្រិតជាមួយគ្នាបានទេហើយក៏មិនអាចជាមួយគ្នាទៅចម្រិតជាមួយគ្នាដែរយាយជុនក៏បាននិយាយទាំងឈឺចាប់ថាអរគុណសេះច្បងសម្រាប់អាហារមួយពេលនេះរួយហើយគេក៏បានដាក់ជើងទាំងកដោកដោនៅក្នុងចិត្តគ្រាន់តែចង់បានមិត្តពិតម្នាក់ហ្នឹងហាក់ឲ្យក៏បបាក់ហ្មងលោកនៅថ្ងៃបន្តមកទៀតពេល នៅខាង껃គេឬមួយក៏ចង់នៅខាងសុយុនយាវជョណាកេះក៏ពងតើអានចិត្តជាមួយនឹងសុប៊ីនហើយនឹងសុយុនផងមឡាហើយគេក៏បានជ្រើសរើសយកក្រុមសិស្សច្បងយ៉ាប់យ៉ាប់ណាស់តែម្ដងទៅនិយាយទៅគឺចិត្តតែរើសឲ្យតែបានរួយរួយទេចំណែកឯសុប៊ីនឯណេះវិញនាងក៏បានចូលមកសុបជាប្រហ្វេសស័រសុងបានតែចនាងដូចជាមិនអះចិត្តសោះហើយប្រហែលបានជាប្រហ្វេសស័រហ្នឹងប្រជុំនាងអញ្ចឹងប្រហ្វេសស័រនោះក៏បាននិយាយថាថាបាននាងចង់ដឹងមិនមែននៅសុខសុខអ្ហាខ្ញុំប្រជុំនាងឯងសុប៊ីនក៏បានប្រាប់ថានាងចង់ដឹងហ្នឹងគឺព្រោះតែចង់កែប្រែខ្លួនឯងបែបនេះហើយប្រហ្វេសស័រក៏បាននិយាយថាខ្ញុំមកចូលចិត្តនាងតាម នៅຫນ້າដែលលົບលំໃຫ້ខ្វះសមត្ថភាពថែមទាំងទៅប្រាប្រាស់អ្នកផ្សេងទៀតខ្ញុំເຄີຍវាទាំងអស់នៅក្នុងខ្លួននាងបន្ទាប់ពីបានស្ដាប់ចំណ ਾਰ ៃនឹងហើយស៊ូប៊ីននេះនឹងបិទជាអកូនខ្លាំងណារួយហើយនឹងក៏បានជិះទៅវិញបាត់ទៅដល់ពេលបានឃើញអ៊ីចឹងប្រហ្វេសស័រសុងនោះដូចរៀងឆ្ងល់ឆ្ងល់ដែរហើយខ្សែរឿងក៏បានកាត់មកនៅថ្ងៃស្អែកស៊ូយ៉នបានយកឯកសារដែលយាយជនបានឲ្យគេការពីលើកមុនហ្នឹងយកមកឲ្យស៊ូប៊ីនព្រោះតែស៊ូប៊ីនហ្នឹងក៏ជាប្រធានក្រុមឃើញអ៊ីចឹងទៅស៊ូប៊ីនឆ្ងល់បារាយមិនក៏យាវចូលហ្នឹងឲ្យឯកសារមកកាន់ពួកនាងប៉ុន្តែបានជិះរយទៅក្រុមផ្សេងទៅវិញលុះដល់ម៉ោងបីថ្ងៃត្រង់យើងឃើញសិស្សច្បងពីរនាក់ ស៊ូយ៉នยายតើគាត់ដូចតានធ្វើបាបស៊ូយ៉នហ្មងណាដើនៅពេលនេះស៊ូយ៉នធ្វើការនៅកណ្ដាលកងទាននឹងឯងហើយស៊ូយ៉នហ្នឹងគេពិតជាអត់ធ្មត់ខ្លាំងណាស់គេនៅធ្វើការតគេទេរីឯសិស្សច្បងពីរនេះហ្នឹងណានៅឈរនិយាយតបាយឡើងខ្ទាតទឹកមុតពេញហ្នឹងបឡាហើយស៊ូយ៉នក៏បានសួរថាអ្នកទាំងពីរអត់មានខួរគេទេខ្ញុំឆ្ងល់ដល់នេះដែរយកខួរកបាមកប្រាប្រាសអត់ហ្នឹងឬមួយក៏ຕົកខួរហ្នឹងសម្រាប់តាំងលម្អទេពាកសំដីនេះធ្វើឲ្យសិស្សច្បងហ្នឹងឡើងឆេ គាត់ថាកន្លែងហ្នឹងមិនមែនកន្លែង playground អីទេណាមិនក៏មកឆ្លោះគ្នាមកធ្វើការអញ្ចឹងរួយហើយគាត់មកឲ្យប្រាក់ខែស៊ូយន់ទេថែមទាំងឲ្យស៊ូយន់ហ្នឹងណាសងថ្លៃខូចខានទៀតផងហើយលើពលិទ្ធទៀតគឺគាត់បានប្រជប់ការងាររបស់ស៊ូយន់នៅទីនេះហីចារគាត់ចេញមកដូចជាអត់ចេះរកខុសត្រូវអីហើយបានស្របបួសាហើយចៃដាល់នៅពេលនេះយ៉ាវជុនណាបានមកលួយឃើញទដ្ឋភាពនេះទាំងអស់បន្ទាប់ពីនោះមកយ៉ាជុនក៏បានលើសូបារោចចុងភៅហ្នឹងណានិយាយទ្រុសាជំនងគ្នារបស់គាត់តាមពិតគាត់មិនមែនមិន តែនិយាយទៅលក្ខណៈថាគាត់ចង់គេប្រវែងកម្លាំងការងារអីហិចឹងណាលុះដល់ពេលដែលស៊ូយ៉នចេញពីកន្លែងហ្នឹងមកយើងឃើញយ៉ងរ៉ានហ្នឹងដើរតាមពីក្រោយគេជាប់នាងពិតជាបារម្ភពីគេខ្លាំងណាស់ប៉ុន្តែនាងមិនហ៊ានដើរមកចិតគេឡើយនាងក៏សាក់ចិត្តទរស័ព្ទមកកានស៊ូយ៉នបន្តិចទៅដល់ពេលដែលស៊ូយ៉នអាចលើទូរស័ព្ទនាងចឹងណានាងរត់តែមិនហ៊ានចូលមករំខាននាងក៏ចេះតែដើរតាមពីក្រោយយ៉ាងស្ងាត់ស្ងាត់រួយហើយក៏បានឃើញស៊ូយ៉នហ្នឹងមកសង ហាហ្អងថ្ងៃហ្នឹងនាងបានតែឲ្យតើវីតាមីនទៅគេអញ្ចឹងមែនដូចនៅប្រើថ្ងៃថ្ងៃបានចូលមកដល់យើងឃើញស៊ុប៊ីណាបានតែពេញផ្កាមកធោទុកយកមកឲ្យយាវជុនលក្ខណៈថានាងចង់សុំតោះដោយការពីរលើកមុនហ្នឹងនិយាយរឿងលឿនលោះថាមកធិភាពរបស់ពួកគេហ្នឹងបានចាប់ឯអញ្ចឹងណាហើយបន្តពីបានឲ្យដល់ដៃយាវជុនហើយនេះអាហៀនាយឲ្យໄວទេនាងបានឲ្យយាវជុនហ្នឹងឆៃមកអធន័យផ្កាហ្នឹងផងរួយហើយក៏បានរត់ចេញពីទីនេះទាំងអៀនយាវ យាយជុនបានចាប់បារម្ភតែលោកអធិនិភិកសុំទៅអីឡើយគេចាប់បារម្ភតែពាក្យថាស្នេហាគ្នាទីបញ្ចប់តែបំណងអញ្ចឹងអញ្ចឹងអីយ៉ាជុនលែងអានចិត្តបាត់ហើយភ្លៀងនឹងដែរស៊ូប៊ីនឹងក៏បានរត់មកសួរគេរឿងមួយទៀតនាងបានសួរថាបើចូលក្រុមគេហើយហេតុអីក៏ឲ្យឯកសារមកពួកខ្ញុំຖືអីខ្ញុំនៅក្នុងចាំចំឡ ாய் ហ៎និយាយអញ្ចឹងរួយហើយក៏បានរត់ទៅបាត់ទៀតហើយដល់ពេលដែរស៊ូប៊ីមកដល់សាលារៀនសើសច្បងប្រមាណនេះហ៎ក៏បងតើជម្រិតស៊ូប៊ីដើម្បីឲ្យនាង tụi បៃចេញចង់កដាក់ចោះកសិសច្បងទាំងអស់ហ្នឹងណានៅតែតាមទេពីសុបៀនទៀតដែរចេះសំនាងល្អបានយាយជន់មកតាន់ពេលគេក៏បានចូលមកការពារសុបៀនយ៉ាងលឿនមិនព្រមតែប៉ុណ្ណឹងឯណាថែមតែបាក់ស្ទេអស់សិសច្បងទាំងនេះទៀតផងចាំមិនមកធ្វើអញ្ចឹងដាក់សិសច្បងសុបៀនធ្វើអីបើពួកសិសច្បងចង់បានណាក៏មកសុំខ្ញុំខ្លួនឯងមកឥឡូវខ្ញុំបានសម្រាប់ចាត់ច្បាស់ហើយខ្ញុំមកនៅក្នុងក្រុមជាមួយនឹងសិសច្បងទៀតឯងនិយាយអញ្ចឹងរួយហើយក៏បាននាំសុបៀនចេញពីទីនេះ trong nei ban ta kot cha ban hay tha boros mne ni ban nay ko hak kot tam pat tau ka ngai ra yo ma oi kot ni ko chea robos so bin sa nang pa tae tveu chea robos khluon aing ke cha ban pa pan nang te hay ko boros nu nou ta ni yei tha nyom ban te sae aekka sa nu chmuon so bin dai anta hay ma pi nyom chang nou tveu ka chmuon professor professor song veing ko ban dang lebai aoh hay chang hay mai khom prang ma nyei ei chmuon kot te hay tha bosan che kot ban dang chraek apak nang hay ta kot ra mien jet chang ha so bin dai ma tveu ka hay kot veing on hay sae reung ko ban kan ma pe ra ya chon ban talam ma dal pteh veing khuan ta ma dal nang ko ban uot cha គេគេនិយាយថាគេបានផ្ការមកធលពីស៊ូមានអីអញ្ចឹងណាច័ន្ទគីនឹងដែរបានអីដែរអត់មានអីច័ន្ទគីនឹងយកធូបកាមអួតដែរគេបានមួយដូចគ្នាដែរហ៎ហើយគេបានហ្នឹងណានៅថ្ងៃគូកំណាទៀតផងពេលរែកបានឃើញបែបនេះយាវជោះនោះក៏បានយកទូរស័ព្ទមកឆែកមើលពីអត្តន័យពេការរបស់ច័ន្ទគីនោះហើយអត្តន័យពេការនោះហ្អគឺមានន័យថាសុខភាពល្អអាយុវែងឃើញអញ្ចឹងតើដូចជាមិនអីទេអញ្ចឹងនោះព្រោះអីហ៎ពេការរបស់គេមានអត្តន័យជាងណាពីរនាក់ បាន100សុយនអាឯកឡៃអាសភើនេះពេលដែរមកដល់ហាក់តែឃើញទឹកវីតាមីនអានេះបានឲ្យគេការពីរម្សិលមៃហ្នឹងហាក់ឃើញនឹងតរ៉ៃរួមជាមួយនឹង note មួយដែលបានសរសេរថាយកវាទៅវិញទៅអ្នកទុកវាចោលហើយសុយនហើយសុយនគេខំទុកឲ្យសោះហ្នឹងហាក់តែទុកអីគេវិញអីណាលុះនៅថ្ងៃបន្តមកទៀតមកវីដេអូដែរបរោះចុងភៅបាននិយាយទ្រុសាជាមួយនឹងគ្នាគាត់ហ្នឹងពេលនេះគឺបានបាយធ្លេពេញមួយណៃសង្គមតែម្ដង100%ដឹងតែជាស្នាដៃរបស់យាយចូន របៀបនៃការជូនហើយនឹងស៊ូប៊ីនឥឡូវហ្នឹងគឺថាល្អជាមួយគ្នាវិញហើយរៀនក៏រៀនទៅពេលទៅនេះក៏ដើរលេងជាមួយគ្នាអ៊ីចឹងហ្នឹងណាហើយថាពីមួយថ្ងៃទៅមួយថ្ងៃថ្ងៃដែលពួកគេជិតឡើងប្រេសិនហ្នឹងក៏គៀកនឹងមកដល់ហើយដូច្នេះហើយសិស្សច្បងទាំងបីនាក់នេះក៏បានមកសម្អីស៊ូប៊ីនដាក់ឈ្មោះរបស់ពួកគេនៅក្នុងឯកសារផងអត់មានថាមកសម្អចូលក្រមវិញអីទេណាមកសម្អចឹងតែម្ដងចឹងទៅស៊ូប៊ីនក៏និយាយថាខ្ញុំសុំទោសផងខ្ញុំអត់យល់ព្រមទេព្រោះអីពួកសិស្សច្បងมันបានជួយធ្វើការឲ្យពួកខ្ញុំផងហ្នឹងហើយបន្តពីនោះមកក៏ដើរទៅឡើងប្រេសិនល្មមពេលដែលដល់ក្រមស៊ូប៊ីននោះស៊ូយ៉នហ្នឹងគឺជាអ្នក lang presen ហើយគេអាចធ្វើបានយ៉ាងល្អមែនតែនលោកគ្រូក៏បានឲ្យពួកគេទាំង3នាក់ហ្នឹងបានអេទាំងអស់គ្នាតែម្ដងរួយហើយក៏បានសួររាល់សមាជិក3នាក់ទៀតបានតាណាបានដែរសោះច្បង3នាក់គេនោះក៏នំគ្នាឡាននិយាយថាពួកយើងបានមកបេងកតាប្រកិតជិកូនក្រមៃប៉ុន្តែពួកយើងក៏ត្រូវបានដឹងចែងតាមតែអំពើចិត្តរបស់ស៊ូយ៉ុននិយាយទៅម្នាក់ម្នាក់គឺតំណាក់កំហុសតែឲ្យស៊ូយ៉ុនទាំងអស់ទោះបីជាអញ្ចឹងក៏ដោយលោកគ្រូក៏បានសួរថាចុះពួកឯងអាចជៀមទៅសម្រុះសម្រួលគ្នាវិញទេពួក អាយាយចូលណាគេក្រាន់តែជាសិស្សឆ្នាំទី១ដែលមិនងៃម្នាក់ហ្នឹងអញ្ចឹងហើយពួកយើងមិនអីធ្វើអ្វីបានឡើយតែយ៉ាងណាក៏ដោយក៏ពួកយើងនៅតែបន្តធ្វើការស្រាវជ្រាវទៅលើថតពេកអស័យរបស់ពួកយើងដែរនិយាយទៅម្លេះកំពោះឲ្យគេហើយនៅជាដួតខ្លួនឯងទៀតបែបនេះហើយលោកគ្រូក៏បានឲ្យពួកគេបច្ាក់មកអញ្ចឹងដូច្នេះហើយសិស្សច្បងម្នាក់ម្នាក់នេះក៏បានសុំសួរសំណួរមួយហើយគេសួរចេងមកគឺដោយអ្វីដែលសុបិនបានត្រៀមទុកទាំងអស់ព្រោះអីការនៅយុគមួយនោះគ្នារបស់ H.G ម្នាក់ហ្នឹងបានមកលើថតរបស់សុបិនពេលដែលសុបិននោះបានចេងតែបទៅទឹកមួយផ្លែនអញ្ចឹងទៅអ្នកក៏បានលុយថតឯកឡាញសំណួរហ្នឹងតែឲ្យ ទីតែម្ដងដល់ពេលឥឡូវក៏យកសំណួរមួយនេះមកសួរក្រុមសុប៊ីនវិញខណៈពេលនោះដែរលោកគ្រូបានឲ្យសួរយន្តនេះជាអ្នកឆ្លើយទេគាត់បានឲ្យសមាជិកផ្សេងហ្នឹងឯងចេញមកឆ្លើយម្ដងម្ដងមកសុប៊ីនក៏បានយាយជន់ក៏បានមឡាហើយសុប៊ីនហ្នឹងក៏បានតាំងចិត្តខ្លះហានឡើងមកឆ្លើយសំណួរមួយនេះហើយចំណាយដែលអ្នកឆ្លើយចេញមកក្រុមសោះច្បងពជាមិននឹកស្មានដល់ឡើយមិនត្រឹមតែប៉ុណ្្នឹងទេសុប៊ីនហ្នឹងបានបិទជឿដែលប្រយោលថាសោះច្បងបែបជាបានឃើញសំណួរប៉ុន្តែមិនបានឃើញ បានតូតតបីនាក់ឡើងមកប្រេសិនហ្នឹងទេងាយនៅមើលចង់បបាក់មកគេឥឡូវហ្នឹងគេបបាក់មកវិញហើយពេលដែលចេញពីសាលារៀនណាគ្នាគេបីនាក់នេះឡើងរំភើបចិត្តមែនតែនហើយពួកគេក៏ចង់ជប់លៀងជុំគ្នាអីអញ្ចឹងណាប៉ុន្តែស៊ូយ៉ននេះគេចត់រវល់ធ្វើការបាត់ទៅហើយទោះបីជាអញ្ចឹងក៏ដោយក៏ស៊ូមានហើយនឹងយ៉ាវជូហ្នឹងណានៅតែដើរតាមគេអញ្ចឹងខំដើរតាមប៉ុណ្ណាតែហើយគេនៅតែមិនបានសម្រេចតារ៉ាដោយស៊ូយ៉នណាស់បានចូលមកធ្វើការនៅកន្លែងទីនេះវិញហ្នឹងណាលុះ អ្នកអីយំនឹងហៅមកលេខទូរស័ព្ទរបស់នាងមែនបែបនេះហើយអ្នកក៏បានរត់ទៅបន្លែងលេងចំនួនស៊ូយ៉ុនតែម្ដងទៅនាងខំតាមស្ងាត់ស្ងាត់យូរដែរហើយស៊ូយ៉ុនហ្នឹងជិតតែដាច់ចិត្តមកលេខទូរស័ព្ទនាងតើកើតហើយកំឡុងពេលដែលពួកគេកំពុងតែបន្លែងគ្នានេះនិរិយសក្កាហមម្នាក់នេះក៏បានមកឃើញទស្សនវិជ្ជានឹងទាំងអស់នាងក៏បានកត់ថាបញ្ហាចយ៉ងរាហ្នឹងពេញចិត្តទៅលឺស៊ូយ៉ុនដូចជានាងដែរមកទៅនោះឥឡូវយើងនាំគ្នាក្រឡេកមើលមក តម្លាប់មកផ្ទះវិញនៅសុកសុកក៏បានដឹងអីមេទេស្រាប់តែយ៉ាងជោនោះបានប្រាប់ក៏ឲ្យសុប៊ីននោះធ្វើខ្ជួនចឹងទៀតអីស៊ូប៊ីនក៏សួរថាបបគេអត់ចង់ឈប់ខ្ជួនមែនចாយ៉ាងជោនក៏បាននិយាយថាខ្ញុំខ្លាចថាខ្ញុំចាប់ដ้ามចិត្តសេះច្បងបានលើចឹងហើយបេះដូងរបស់សុប៊ីនរៀងលោតញាប់ដែរនឹងរួយហើយអ្នកក៏បាននិយាយថាធ្វើចឹងអីចឹងមានអីយ៉ាងជោនក៏បានចាប់សុប៊ីនឲ្យមកនៅក្បែរគេតែម្ដងរួមទាំងនិយាយថាសេះច្បងត្រៀមខ្លួនហើយណាតែខ្ញុំធ្វើហើយខ្ញុំមិនងាយឈប់ទេហើយជាដរគេជិះមកដូចចង់ចាប់ថាសុប៊ីនមកយីនេះស៊ូប៊ីន ណែណែវាយ៉ាងខំបត់ភ្នែកដល់ពេលនាងចាំយូរទៅនាងក៏បានចាប់យ៉ាចូលនោះថាវិញតែម្ដងទៅដល់ក៏ហ្មងអាស្រីប៊ីនឲ្យពេលបានថាពេកហើយអញ្ចឹងទៅរៀងអៀនដែរហ្នឹងនាងក៏បានដើរចឹងយ៉ាងលឿនឲ្យលឿនអីជាងចេះទៅនាងក៏បានដោះព្រោះតែម្ដងមឡាហើយយ៉ាចូលនោះក៏បានជួយអែវស៊ូប៊ីនត្រាប់ទៅផ្ទះវិញតែអាញឹមបត់មកអត់ចេះទេហើយអ្វីដែលសំខាន់យ៉ាចូលណាខំជួនមិនដល់ផ្ទះហើយតែស៊ូប៊ីនហ្នឹងចូលមិនដល់ក្នុងបន្ទប់អត់ទ លោដាពេលព្រឹកឡើងពេលដែលសុបិនបានដឹងខ្លួនមកនោះនាងក៏បានព្យាយាមរំលកការចងចាំការប្រយុទ្ធមិនមកវិញហើយតទៅសម័យទៅស្អតែបានឃើញថាខ្លួនឯងហ្នឹងចាប់ថាវាយយយជនមិនលោះហើយនាងឡើងស្រែកពេញបន្ទប់ហ្មងនាងមិននឹកស្មានថាខ្លួនឯងនឹងធ្វើចឹងចឹងសោះចឹងចឹងអីព្រោះណាឱ្យនាងទៅជួយមកយាយជនមិនខ្ទៅឥឡូវយើងនាំគ្នាបានមកមើលយាយជនវិញពេលដែលគេបានដឹងខ្លួនហាងម៉ីម៉ីមកមើលមកនោះគេស្អតែសម័យឃើញសុបិនហ្នឹងមកអូននៅលើក្រែរបស់គេរួយហើយក៏មិនអើសអត់គេដែលថំថ្នំមិនចឹងណាដល់ពេលដែលគេបានដឹងខ្លួនមែនទែនមកគេក៏បានឃើញជាធូបការរបស់សុបិនតែងឲ្យនឹងសោះ ព្រោះអីធូបការនឹងដាក់នៅចំពីមុខគេហ្មងអ្ហ៎បែបនេះហើយក៏សម្័យឃើញមកចាស់ផ្ការនឹងបារាយលោកប្រធានយុវជនបានចូលមកដល់សាលារៀនហើយបានជួបជាមួយសុបិននោះគេមិនចង់ទៅពេលវេលអត់ប្រយោជន៍ទៀតឡើយគេក៏បានសារភាពប្រាប់នាងត្រង់ៗតែម្ដងដែលគេបាននិយាយថាសិស្សច្បងខ្ញុំមានរឿងមួយចង់ប្រាប់គឺខ្ញុំចូលចិត្តសិស្សច្បងហើយនៅលើកនេះសុបិននេះលែងប្រកែកទៀតហើយនាងក៏បាននិយាយវិញថាខ្ញុំក៏ចូលចិត្តជន់ឯងដូចគ្នាទីបងផតស្នេហាពិតក៏បានកាត់ឡាងឱ្យទោះតែបានរៀបសិស្សច្បងសិស្សប្អូនគេពីរអ្នកនឹងហើយនៅថ្ងៃនេះទៀតសោតក៏មានកម្មវិធីនៅក្នុងសាលារៀន។ រីហើយបានសារពាភស្នែក៏បានហើយក៏បានដល់លេញនៅក្នុងសាលារៀនជាមួយគ្នាតែម្ដងនិយាយទៅហ្មងមិនមកទៅណាឆ្ងាយឡើយពួកគេតាំងពីក៏បាននាំគ្នាមកមើលការសម្ណៃរបស់យ៉ងរ៉ានហើយយ៉ងរ៉ានឹងហ្នឹងនិយាយពីខាងខ្លាំងរបស់គេមែនទេតែម្ដងខ្លាំងក៏ខ្លាំងហើយស្អាតនឹងក៏ស្អាតទៀតហើយសំខាន់ពេលដែលខ្លាំងពេលអញ្ចឹងទៅស៊ូប៊ីរៀងចង់ភ័យដែរនាងបានគិតថាថាថ្ងៃណាយ៉ងរ៉ានខឹងនាងអីនាងនឹងទៅចាប់ហ្មងណាប៉ុន្តែយាយជូតនៅនេះវិញគេបាននិយាយគិតថាស៊ូប នឹងឯងអញ្ចឹងតើគេក៏គិតថាគេឡើងហ៊ានអត់លើកទូរុសារបស់យើងរានទៀតហើយហើយបន្ទាប់ពីនោះទៀតមកយើងក៏ឡើងមកមើលការវិទ្យាជ្រៀងឯនេះវិញយើងបានឃើញប្រហ្វេសស័រម្នាក់ហ្នឹងមកឡើងជ្រៀងនឹងគេដែរហើយសំឡេងគាត់ដល់ឡើងបរោះខប់ៗហ្មងណាដល់ទៅឡើងរមមិនតែចូលទួលុះដល់ពេលដែរលោកគ្រូជ្រៀងចប់ហើយយ៉ាចូលហ្នឹងក៏បានចូលមកជ្រៀងម្ដងហើយជ្រៀងហ្នឹងគឺជ្រៀងអោយសុប៊ីហ្នឹងឯងព្រោះអីពេលដែរជ្រៀងហ្នឹងសំនឹងមុខសុប៊ីរហូតបានស្ឡាញ់គ្នាព្រលាម តែបានឃើញមកពួកគេតាំងពីនេះហើយគាត់សាប់តែនិយាយថាពួកអៃហ្នឹងមិនមែនជាគូនាងនេះទេមិនថាជាតិនេះឬមួយក៏ជាក្រៅកដហើយនាងហេតុអីគាត់ទៅចាក់បារម្ដងម្នាក់នោះអញ្ចឹងគេតែតើនៅក្បែរនាងគ្រូពេលចាំមើលអាប៉ាក់មួយនេះឯងដល់តែធ្វើបាក់ដងនាងហើយពៀសំដីគ្រូទៀងនិយាយចេញមកហ៎យ៉ាជន់ថានាងសុបៀនក៏បានដឹងបាត់ថាគ្រូទៀងហ្នឹងគឺជាណាគេតែម្នាក់ហ្នឹងគឺគ្មានណាគេក្រៅបច័ន្ទគីឡើយច័ន្ទគីហ្នឹងតែ គ្នាក៏បាននាំគ្នាមកសប្រាយគូកម្ណាត់ឲ្យស៊ូយ៉នទៀតផងស៊ូយ៉ននោះដូចរៀងធ្វើខ្លួនអត់ត្រូវដែរហ្នឹងណាហើយបន្ទាប់ពីបានជិះរងអបអរថ្ងៃគូកម្ណាត់រួចហើយពេលនេះពួកគេក៏បាននាំគ្នាមកលេងហ្គេមពេលណាដែលបវលដប់នោះចាំណាគេម្នាក់នោះត្រូវតែឆ្ល lãi ការពတ်ពេលតែគេស៊ូសំណួរតង្វងឡាយគឺបវលចាំយ៉ងរ៉ានបលាហើយនារីសក្កាហំនេះក៏បានសួរថាបើសិនជាមនុស្សប្រុសដែលបងឆ្ល lãi ប៉ុន្តែគេឆ្ល lãi អ្នកផ្សេងវិញតើបងគិតមិនដែរស៊ូនោះគេចាំដឹងចាត់ឲ្យ ជាម្នាយចេញមកឡើងលយហើយបន្តមកទៀតមកពួកគេក៏បានបើកចំស៊ូយ៉ុនយាយជុនក៏បានសួរយ៉ាងលឿនថាតាសេះច្បងមានពួកម៉ាក់ប្រមាណអ្នកដែរស៊ូយ៉ុនហ្នឹងក៏ឆ្លើយទាំងលាអារអូលថាមាន2កាលាហើយកាលាហ្នឹងគឺចង់សំឡើតលើយាយជុននឹងឯងឲ្យមានគិតរកមួយអីទេរອບសេះតាកាលាឡើង3ម៉ោងហើយរួចមកទៀតមកពួកគេក៏បានបើកចំពាក្យការយាយជុនហើយនឹងស៊ូប៊ីនអញ្ចឹងតើក៏សួរពួកគេតាំងពីអ្នកតែម្ដងតើដល់យើងរានសួរថាអ្នកតាំងពីតើតតងគ្នាម ជាពិសេសហ្នឹងគឺសុយន់នឹងឯងលុះដល់ពេលយប់ឡើងសុបិនឲ្យនឹងយាយជួនក៏បាននាំគ្នាមកជួយលោកតពកីសម្រាប់កម្មវិធីនៅក្នុងសាលារៀននេះដែរកំឡុងពេលហ្នឹងសើសច្បងគេពីរនាក់នេះមានកំណត់អីខុសទីដែរឯងដែរពួកគេហ្នឹងបាននាំគ្នាមកធ្វើជាពេទ្យសជ្ជៈមកតាមភាពស្វឹងពេលណាដែលពួកស្រីស្រីទាំងពួកគេទៅហ្នឹងបានជួយជំរងយាយជួនប្រុសសង្ហាប្រចាំសាលាតែម្ដងមិនត្រឹមតែប៉ុណ្្នឹងទេថានតែបានថារួមជាមួយគ្នាទៀតទោះតែធ្វើអញ្ចឹងហ្ន ទៅដល់ពេលដែលគេមកដល់វ័យហ្នឹងហ่ะស្ចិត្តបានស៊ូប៊ីនបានអញ្ចឹងទៅគេក៏បានចេញទៅរកបានតိတ်ដល់ពេលដែលបានជួបគ្នានោះគេក៏បានដឹងថាស៊ូប៊ីណាស់នាងបានចូលធ្វើការឲ្យប្រហ្វេសស័រសុងអាយហើយឥឡូវនេះក៏មានប្រហ្វេសស័រម្នាក់ទៀតនឹងពេញចិត្តជំនាញការងាររបស់នាងតែប្រហ្វេសស័រម្នាក់នោះគឺជាបងប្រុសរបស់យាយជុនតែម្ដងគ្រាន់តែបានដឹងអញ្ចឹងហើយយាយជុននោះអត់ចង់ឲ្យស៊ូប៊ីនឹងនៅធ្វើការទៀតទេគេបាននិយាយថាចាំគេរកកន្លែងថ្មីឲ្យធ្វើវិញខណៈពេលហ្នឹងដែរយាយ bien តាប់តាប់ផ្ទះមុនតើយើងបែរមកមើលសិស្សច្បងពីអ្នកនេះវិញបន្ទាប់ពីបានបោកហើយជូនមកឲ្យទីនេះអាចបានហើយពួកគេក៏បានមកឃើញកំលត់ថ្មីមួយទៀតគឺពួកគេបាននាំគ្នាមកអុសសប៊ីនមកកន្លែងនេះចំនួនវិញហើយនាំសុប៊ីនមកដល់ហ្នឹងឲ្យនាំមកឲ្យគេដីលវិញមកជិះនេះស្រីស្រីនៅទីនេះក៏នាំគ្នានិយាយថារូបថតជាមួយយាយជុនហ្នឹងឯអេឌីតេដឹងហើយរបរប្រើដូចគ្នាហ្នឹងខំតែតែងអីណាដើម្បីឲ្យដូចយាយជុនមនុស្សស្អីក៏ប្រកាយសម័យសម័យម៉ តើគេក៏បានទូរស័ព្ទទៅនាយ័យជំនងាយជនគេអាចចាំអាយុចូលនោះណាធ្វើល្អដាក់សុបៀនទៀតឡើយមើលចោះហើយហ្នឹងមកអង្គុយអីគេសម្ភារអីណាធ្វើដូចខ្លួនឯងល្បីអ៊ីចឹងគេនិយាយចិញមកតែម្បានដឹងថាយាយជនឯងសុបៀនហ្នឹងបើជាតាកតងគ្នាមែនរីឯយាយជនឯណេះគ្រាន់តែបានដឹងហើយគេក៏បានរត់បោកមកសាលារៀនវិញទាំងបញ្ញាបញ្ញាហើយគ្រាន់តែរត់ជិះមកដល់ភ្លាមគេក៏បានស្រែកតាំងពីចង្ថ្ងៃមកថានាំគ្នាធ្វើស្អីហ្នឹងលុះដល់ពេលរាយាយជនដាល់ចូលមកដល់ទីនេះហើយសោះច្បងពីរនាក់ហ្នឹងក៏បាននិយាយថាអើយឯនេះយូរហើយតាំងតែមកដល់តោះតោះអ្នកទាំងអស់គ្នាយាយជនឯងគេបានមកដល់ អីត្រាតាយាចុនក៏បានសុខថាមកសបាយមែននៅនៅបែបនេះក៏ឡងមករៀនចេះតែប្រព័ន្ធហ្នឹងឯងពួកបងបានប្រើប្រាស់នេះដើម្បីតែរលុយដើម្បីយកលុយទាំងអស់ហ្នឹងទៅផឹកស៊ីມັນត្រឹមតែញ៉ៃទេយ៉ាវជុនហ្នឹងក៏បានដកលុយរបស់គេហ្នឹងមកកវត្តច้ําមុខសោះច្បងតែម្ដងណាឃើញអញ្ចឹងទៅសុបៀនក៏បានចូលមកខាត់ដើម្បីឲ្យយ៉ាវជុនហ្នឹងចេញពីទីនេះតែខាត់អត់ទាន់ទេសោះច្បងពីរនាក់ហ្នឹងក៏បាននិយាយវិញថាក៏ថាឯងជាអ្នកមានហ្នឹងចាំធ្វើអីក៏បានមែន តើវាយយោតែម្ដងរីអាយយ៉ាជុនវិញអត់មានខ្វល់តតដៃអីឡើយគេក៏បានងើបតែឲ្យសិស្សច្បងនោះវាយរហូតហើយពេលដល់ទៀតសោតក៏គ្មានណាគេហ្នឹងហ៊ានចូលមកខ្វល់ដែរពួកគេទាំងអស់គ្នាហ្នឹងបានត្រឹមតែឈមើតែបណ្ណតើតើបានបែបហ្នឹងមកតើសិស្សច្បងម៉ាក់ម្នាក់នេះបានមកអស់គ្នាគេចេញពីទីនេះគេមិនចង់ឲ្យមានរឿងរ៉ាវហ្នឹងណាកាន់តែ thom ជុននេះឡើយរីអាយយ៉ាជុននៅនេះវិញគេក៏បានអស់ដៃស៊ូប៊ីហ្នឹងដែរចេញពីទីនេះ ថានេះគឺជាខ្ញុំបកកាត់ស៊ូប៊ីនរួយហើយគេក៏បានអោនទៅឃីស៊ូប៊ីន lang ធំធំមើលតើលក្ខណៈថាចង់ស្រូបយកកម្លាំងចិត្តបន្តិចហើយចង់បញ្ចូលថ្មបន្តិចអីអញ្ចឹងណាដែរក្នុងកំឡុងពេលដែលស៊ូប៊ីនហែនឹងយាយជន់ក៏ពោលតែផ្អែមរហាំជាមួយគ្នានោះស៊ូយ៉ុនឯណាគេទៅតែបានទទួលដំណឹងថាយាយជន់ហ្នឹងត្រូវបានគេវាយបែបនេះហើយគេប្រជាបារម្ភខ្លាំងណាស់គេក៏បានរត់មករយយាយជន់ឡើងលឿនដែរពេលនឹងដែរគេក៏បានជួបគ្នាជាមួយសិស្សច្បង២នាក់ អារោគចិត្តហ្នឹងមិនដឹងជីវិតទៅងប់នៅណាបានហើយលឺអ៊ីចឹងហើយខឹងមែនទែនហ្មងស៊ូយ៉ុនក៏បានដាល់បដាយទៅចោះដើម្បីការបច្ចេកកម្មហឹងរីឯអាយាយចុះនៅណេះវិញកំពុងតែត្រូវបានស៊ូប៊ីហ្នឹងជួយលៀមមុខរបស់អាយនៅឯផ្ទះឯណោះរបបប៉៉ាន់ប៉ានហ្នឹងបានសងសាជួយមើលថែតែបន្តិចទៅដឹងតែឆាប់ជាសះស្បើយជាមិនខានឡើយនោះពេលដែលស៊ូប៊ីនទ្រាប់ទៅផ្ទះវិញនោះយ៉ាវជុនក៏ទៅបោរទូរស័ព្ទឃើញមីស្កលរបស់ស៊ូយ៉ុនបែបនេះហើយគេក៏បានទូរស័ព្ទទៅបន្តិចទៅហើយពេលដែលស៊ូយ៉ុនបានដឹងថាយ៉ាវជុនហ្នឹងលែងការអីហើយអញ្ចឹងទៅគេឡើងធូរទ្រង់សាហើយក៏បានជួយបិទទូរស បានតតមកទៀតស៊ូប៊ីនហ្នឹងក៏បានឈានមកមើលយាយជុននៅផ្ទះម្ដងទៀតដោយសារតែនាងលើកនិយាយថាគេពិតជាឈឺខ្លាំងណាស់ពេលហ្នឹងគាត់ទៅទាំងឆ្នាំទាំងអាយុមកអោយផងប៉ុន្តែពេលដែរមកដល់ហ្នឹងអាចមានអីលីងលក្ខណៈថាបានឃើញមុខអូនទៅបងជាហ្មងយាយជុនហ្នឹងបកកែហ្មងណាអាចនិយាយផ្អែមល្ហែមអញ្ចឹងណាលោកបានមួយសន្ទុទៀតមកបងប្រុសរបស់យាយជុនក៏បានទរស័កមកស៊ូប៊ីនគាត់បានទរស័កមកប្រាប់ឯនាងចូលទៅធ្វើការអាធិការនេះទៅហើយពេលដែរនិយាយគ្នាច បងប្អូននៅលើโลกនេះមកពីអ៊ីចឹងអាយបានជាខ្ញុំមិនចង់ឲ្យសិស្សច្បងធ្វើការជំនឹងគាត់នោះដោយសារតែការពីខ្មែងគាត់វាខ្ញុំរហូតដល់សំណុំហើយទស្សនវិជ្ជាទាំងអស់នោះវានៅតែដាក់ចូលក្នុងគូកបាររបស់ខ្ញុំមកដល់ពេលឥឡូវនេះរួយហើយຢ່າជន់គេមិនចោររំលឹករឿងជិះចាប់អីហ្នឹងតរទៅទៀតឡើយគេក៏បានចាប់ទៀងសុប៊ីហ្នឹងមកឲ្យអ្គួយលើផ្លូវគេតែម្ដងណាឥឡូវនេះបងនៅក្បាយសងសាអ៊ីចឹងគេចង់តែកិតរឿងសប្បាយៗវិញនៅព្រឹកនេះដែរយើងបានឃើញនិស្សិតសាគាហស្សម្នាក់នេះបានមកតាមញ៉ាយសុយុនពេលហ្នឹងនាងខំប្រាប់លោកទូរុស័ករបស់នាងទៅឲ្យសុយុនដោយសារតែនាងគិតថាសុយុនហ្នឹងឆ្លាតដឹង ហើយម៉េចចាំបាយទៅសេះចូលនៅក្នុងទ្រព្យសម្បត្តិអីឡើយប៉ុន្តែស៊ូយ៉ុនហ្នឹងក៏បានចេញនិយាយថាខ្ញុំសុំតោះខ្ញុំអត់ឆ្លាតទេសង្ហាក៏មិនដែរបានលឺអញ្ចឹងទៅណានារីសក្តិហមឡើងអន់ចិត្តហ្មងណានាងក៏មិនចង់នៅរំខានតទៅទៀតដែរនាងក៏បានដែរចេញទៅវិញទាំងខកសង្ឃឹមគាត់តែឲ្យលេខទ្រព្យសម្បត្តិគេសោះហ្នឹងក៏គេមិនចង់បានទៀតដល់ពេលដែរនារីសក្តិហមនឹងដែរចេញទៅបាត់យងរានក៏បានចូលមកម្ដងរួយហើយក៏បានសួរស៊ូយ៉ុនថាហេថៃនារីសក្ត យើងក៏គ្មានពេលវេលាទៅចំណាយចំនួននេះដែរស៊ូយ៉ុនໃຫយមកហ្នឹងគឺចាំបានន័យថាគេគ្មានពេលដើម្បីមានសាខាឡើយបើអញ្ចឹងតែហើយមិនដឹងថាយ៉ងរ៉ាហ្នឹងត្រូវចាំដល់ពេលណាទេនេះព្រោះអីយើងមើលទៅស៊ូយ៉ុនហ្នឹងអាចដូចចាប់អរំទៅលោកយ៉ងរ៉ាដែរប៉ុន្តែលក្ខណៈថាគេគ្មានពេលវេលាអីអញ្ចឹងណាអញ្ចឹងឲ្យគេមានសារភាពទេលោកនៅថ្ងៃបន្តមកទៀតមកយើងឃើញមករបស់យ៉ាយ៉ុនម្នាក់នេះហ្នឹងចាំមកសុំស្នាក់នៅចំនួនយ៉ាយ៉ុនរយៈពេលមួយខែបានអត់ Diamond ម្នាក់នោះបានយកលេះនេះយកលេះនោះអី យើងមានមករួមបតបឯងម្នាក់នោះហ្នឹងគឺជាសសច្បងសុយុន500ហើយយាយជុនក៏បានណាយចេញទៅសាលាទៅហើយបន្ទាប់ពីនោះទៀតមកយាយជុនក៏បានសុំមកនិយាយគ្នាជាមួយសសច្បងម្នាក់នេះបានតែកគេបានប្រាប់ថាឆាប់ឆាប់នេះប៉ូលីនឹងត text ទៅមកសសច្បងម្នាក់ហ្នឹងហីភ័ស្តារបស់គេគឺមានគ្រប់គ្រាន់តែម្ដងអញ្ចឹងហើយអ្ហែងប៉ាកែអីឡើយហើយមក5ហ្នឹងគឺឲ្យត្រៀមខ្លួនដើម្បីចុះបោះអីអញ្ចឹងណាហើយសសច្បងម្នាក់ហ្នឹងអាចណយទេគេក៏បាននិយាយវិញថាបើអញ្ចឹងម តែយកនឹងប៉ណ្ដឹងគេដល់អញ្ចឹងហើយយ៉ាវជុនក៏បានប្រាប់ថាបាត់មាត់នឹងឲ្យចិត្តទៅបើសិនចាចាំជួយខ្លួនឯងនោះគុំទៅប៉ះពណ៌បងស៊ូយ៉ុនឯសោះហ៎រួយពីនោះទៀតមកពេលរិះសិស្សច្បងនោះបានចូលមកក្នុងថ្នាក់រៀនពួកគេបាននិយាយគ្នាលឺលឺថាយ៉ាវជុនហ្នឹងគឺជាមនុស្សមកពីហ្មងណាហើយអ្នកដែលរោគចិត្តប៉ិតប្រកបថាគឺជាយ៉ាវជុនមិនមែនជាស៊ូយ៉ុនឡើយស៊ូយ៉ុនឯណេះវិញបានលឺអញ្ចឹងទៅរៀងថ្លង់ដែរហ្នឹងគេក៏បានសុំឲ្យសិស្សច្បងនោះប ហេចនិយាយជាមួយនឹងមិត្តរួមបន្ទប់អាយផងបានហើយហើយនៅជាមួយគ្នាមែនក៏អីនឹងសង្ស័យតើកុហកតែដឹងអាយឯងកុហកតាមពីថាខ្លួនឯងនឹងគឺជាកូនតុលតាមពិតហ្នឹងមានបងប្រុសដែរសោះហ្នឹងណាអាហ្នឹងក៏គេហៅតែបូលីគេដែរណាស៊ូយ៉ុនក៏បានលោកមន្តនិយាយយ៉ាងលឿនខ្ញុំຮູ້នៅជាមួយជនពិតមែនមានបញ្ហាអីអោះហើយពួកឯងតាំងពីនេះហ្នឹងហើយតែគេបូលីគេនោះសាក់សៃគឺមានតែបន្ទប់នេះតែម្ដងទោះតែនិយាយអញ្ចឹងមិនសាច់ច្បងពីអ្នកនឹងស្ងាត់មួនលុបពេលរកចាប់ប អើតើប៉ាតែធ្វើអញ្ចឹងទៅបានអត់មានណាគេនឹងហ៊ានចូលមកក្នុងផ្ទះរបស់គេបន្ទាប់ពីនោះទៀតមកសុយុនក៏បានលើកនិយាយទូរស័ព្ទជាមួយនឹងបងប្អូនរបស់គេដៃបងប្អូននោះបាននិយាយថាម៉ាក់អត់បានឲ្យខ្ញុំប្រាប់បងទេតាខ្ញុំមណិតម៉ាក់ខ្លាំងណាម៉ាក់ឈឺខ្នងខ្លាំងណាណាបងបើសិនជាគាត់អត់ធ្វើការវេកាទេគាត់ណានឹងមិនអាចដកការទៀតឡើយតើឥឡូវនេះខ្ញុំគួរតែធ្វើម៉េចទៅសុយុនក៏បានប្រាប់បងអូនថាឯងកុំបារម្ភអីឯងខំតរៀនណាណាទុកឲ្យបងជាអ្នកចាត់ ច័ន្ទគីហ្នឹងចង់ជួយជាមួយសុបៀនបានតែកដើរនៅយប់នេះគេចង់សារភាពប្រាប់ពីអារម្មណ៍របស់គេណាស់តែអូននាងបានដឹងតែម្ដងតែគេបានសារភាពថាគេចង់ចិត្តសុបៀនឲ្យអ៊ីចឹងណាប៉ុន្តែសុបៀនក៏បានតបវិញវាយឺតពេលហើយច័ន្ទគីយើងហ្នឹងបានចង់ចិត្តអ្នកផ្សេងទៅឲ្យឯងសុំទោះផងណាចម្លើយមួយនេះក៏បានធ្វើឲ្យច័ន្ទគីខកចិត្តអ៊ីចឹងទៅប៉ុន្តែគេមិនហើយធ្វើអ្វីបានតបទៅទៀតឡើយព្រោះអីសុប៊ីណាស់បានសម្រេចចិត្តជ្រើសរើសអ្នកផ្សេងមកទៅឲ្យហ្នឹងយើងនាំគ្នាបែរមក ចាំបារម្ភទៅលើស៊ូយ៉នដែរហើយនាងវិញហ្នឹងក៏ចាំបារម្ភដូចគ្នាបន្លាហើយនាងក៏បានប្រាប់ពីអារម្មណ៍របស់នាងតែឲ្យយ៉ងរ៉ានមកដឹងតែម្ដងទៅកុំឲ្យថាមិត្តរួមបន្ទប់ជាមួយគ្នាហើយលេងខូចអីអញ្ចឹងណានាងបាននិយាយប្រាប់យ៉ងរ៉ានថានាងបានដាក់ចិត្តដាក់កាយហើយនាងហ្នឹងសារភាពប្រាប់ស៊ូយ៉នបន្លាហើយនាងក៏ចង់ឲ្យយ៉ងរ៉ានហ្នឹងសារភាពដែរទៅដើម្បីឲ្យមើលទៅវាសមភាពគ្នាអីអញ្ចឹងណាប៉ុន្តែយ៉ងរ៉ានណានាងគ្មានចិត្តខ្លះហាដូចជានារីសក្ហមឡើយហើយស ឯងងៅនោះនៅកន្លែងធ្វើការអញ្ចឹងសោះគេក៏បានប្រាប់ស៊ូយ៉នថាខ្ញុំមកទីនេះគឺព្រោះតែចង់ប្រាប់បងថាខ្ញុំឈប់រៀនធ្វើបលិះអីទៀតហើយខ្ញុំអត់ចង់ខិលបងលម្ាក់តែម្នាក់ឯងទៀតទេឃើញអញ្ចឹងទៅខ្ញុំអង្គុយមើលវាអត់កើតហើយខ្ញុំរៀនក៏អត់ចូលដែររីអាយស៊ូយ៉នឯណាគេមិនចង់ឲ្យបងធ្វើអញ្ចឹងឡើយចិត្តគំនិតរបស់គេគេបានគិតថាអស់ពីឪពុកគេទៅគឺគេនឹងឯងដែលជាមាគ្រូសាស្ត្រនោះគេត្រូវតែរាប់រងទទួលខុសត្រូវនៅក្នុងគ្រូសាស្ត្រអីអញ្ច កាត់មកពេលដែលមាក់ស៊ូយ៉នហ្នឹងបានចូលវេកកាត់អីបានស្របល់បារាយដោយសារតែប្អូនស៊ូយ៉នហ្នឹងបានខ្ជិលល ুই បញ្ញាជននោះអីហើយរឿងទាំងអស់នេះគឺលាក់ស៊ូយ៉នអត់ចិត្តឡើយបន្ទាប់ពីនោះទៀតមកស៊ូយ៉នក៏បានសូមជួយនាយកគ្នាជំនួយលោកគ្រូផាបន្តិចគេចង់មកពិភាក្សាថាគេចង់សម្រាក់ពីការរៀនមកឆោមមីអីអ៊ីចឹងណាតែគេប្រាប់ពីកំណត់របស់គេថាគេឈ្មោះចាប់ខ្លាំងណាពេលដែលមានគេជួយគេហើយខ្លួនឯងហ្នឹងមិនមានអីត្រឡប់ទៅឲ្យគេវិញអ៊ីចឹងនោះ មីអ្នកចង់ជួយហ្នឹងក៏កុំបាក់ desait អីព្រោះអីមកពិភពលោកនេះហ្នឹងមិនមែនយើងរស់នៅតែម្នាក់ឯងឯណាគាត់ចង់ឲ្យស៊ូយ៉នហ្នឹងណារៀនផ្លាស់ប្តូរផ្លนาะកម្រិតពីមុនហ្នឹងចាញ់ខ្លះទៅលូដាល់ពេលយប់ឡើងស៊ូយ៉នក៏បានមកអស្គុណយាវជុនហើយបានជួយគេប៉ុន្តែលึกក្រោយហ្នឹងមិនបានជួយគេទៀតឡើយគេបានប្រាប់ថាជួយគេកន្លងមកដល់ហ្នឹងគឺវាច្រើនណាស់តែហើយហើយចង់ក្រៅស៊ូយ៉នក៏បានបញ្ជាក់ថាគេអត់បានស្អប់យាវជុនទេកន្លងមកនោះយាវ ថ្ងៃប៉ុន្តែពេលដែលអ្នកបានសារភាពហើយស៊ូយ៉នក៏បាននិយាយថាខ្ញុំសុំទោសមានមនុស្សប្រុសផ្សេងទៀតនឹងចូលចិត្តនាងនារីសក្តិហមក៏បានសួរចុះហើយប្រអ្វីបានជាម្នាក់នោះមិនមែនជាលោកលោកហ្នឹងគឺជាមនុស្សដែលខ្ញុំត្រូវកាស៊ូយ៉នគេគ្មានពីអ្វីក្រៅពីពីថាខ្ញុំសុំទោសឡើយរួយហើយគេក៏បានដើចេញទៅវិញទៅនារីសក្តិហមក៏អង្គុយយំនៅនឹងតែម្ដងហើយរូបភាពទាំងអស់នេះយងរ៉ាណាអ្នកបានមកឃើញតែទាំងអស់ហ្នឹងបន្ទាប់ពីនោះទៀតមកយើងក៏បានដឹងថាស៊ូយ៉នណាបានលាឈប់ពីការងារនៅកង់ទី នៅកាលៃអ្នកដែរតើទៅបានប្រាក់កំរៃច្រើនជាងនេះដូច្នេះហើយនៅយប់នេះស៊ូយ៉ុនគេគ្មានកន្លែងឈ្នះនៅទេគេក៏បានដើរគេតាមស៊ូនតាមអីចឹងទៅឡាក់កំសាន់មែនតែនហើយពេលតែគេបានគេងើបចុះឡើងចុះឡើងបានមកសន្ទុះធំនោះគេក៏បានធ្វើដំណើមួយរយយ៉ាវជូនទាំងយប់តែម្ដងហើយពេលតែបានជួបចំនួនយ៉ាវជូនហើយគេដូចជាមិនទាន់ហ៊ាននិយាយអ្វីឡើយយ៉ាវជូនឯនេះវិញពេលតែបានឃើញបងបេះកាអាររបស់ស៊ូយ៉ុនហើយគេពិតជាយល់ខ្លាំងណាស់គេក៏បានសួរថាសេះ តោះទៀតហើយប៉ុន្តែសុំទោសលើកហ្នឹងគឺមានន័យថាអញ្ចឹងយើងសុំទោសដែលមិនអាននិយាយថាទេបាននេះហាក់គឺបានន័យថាស៊ូយ៉ុនណាដែលចាត់យកព្រមទទួលការជួយពីអ្នកដទៃហើយហើយយាវជូណាពេលរាប់បានមានអ្នកមើលជាមួយបែបនេះតើគេពិតជាសមាធិខ្លាំងណាស់យោមនេះគេក៏មកមហោបមួយញ៉ាំឡើងច្រន់មែនតែនចាត់ទុកថាជាការស្វាគមន៍សមាជិកថ្មីអ្នករួមបន្ទប់ថ្មីអីអញ្ចឹងណាហើយថាពីយោមហ្នឹងណាញ៉ាំច្រើនចឹងទៅហើយតែស្អីភឹកហ្នឹងចូលមកមិនទាន់ទេយាវជ គេបានលើថាគ្រឿងក្រើផ្សាយផ្សំធ្វើមកហូបនោះមានដំណ ্লাই ថ្លៃគេលេបលែងចូលទៀតបារោយដោយសារតែដំណ ্লাই ហ្នឹងហើយវា translateX ព្រាក់ខែរបស់គេទៅទៀតដូចនេះហើយស៊ូយ៉នក៏បានយករឿងរ៉ាវហ្នឹងមកប្រាប់អាយស៊ូប៊ីនបានដឹងគេចាំងអាយស៊ូប៊ីនហ្នឹងជួយនាងប្រាប់ជូនអ្នកគេផងស៊ូប៊ីនហ្នឹងបានលើហើយអ្នកឡើងអស់សំណើចស្មានតែថាស៊ូយ៉នមិនប្រាប់ចិត្តរឿងអីអីតើហើយពីមួយថ្ងៃទៅមួយថ្ងៃស៊ូយ៉នណាស់ស្នើស្នាគ្នាជំរងស៊ូប៊ីនឱ្យនាងយាយចូលនោះទាំងមិនដឹងខ្លួនហើយខ្សែរឿងក៏បានកាន់មកយប់មួយនៅយប់នេះនារីសក្កោះមាមប្រាប់យ៉ងរ៉ានៃថានាងបានសារភាពទៅកាន់ស៊ូយ៉នហើយនាងក៏ត្រូវបានគេបដិសេធ ដែរយងរានណែនេះនាងបានដឹងអស់ទៅហើយនឹងហើយនាងក៏បានប្រាប់ថានាងអត់មានភាពក្លាហានបងឯងពីអារម្មណ៍របស់ខ្លួនឯងសោះដោយសារតែនាងណាខ្លាចតែត្រូវបាត់បងស៊ូយ៉ុនជារហូតនិយាយទៅគឺរបៀបជាយងរានហើយនឹងស៊ូយ៉ុនគឺជាមិត្តភក្តិជាមួយគ្នានាងខ្លាចតែថាសារភាពស្នេហ៍ទៅស៊ូយ៉ុននឹងឡើងរាប់អានាងទៀតតែអញ្ចឹងណាហើយសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទាប់ទៀតយើងឃើញចានគីហ្នឹងបាន100ដងយ៉ាជន់តាំងផឹកហ្មងណាគេបានសួរថាអាយគឺជាកូនអ្នកមានហើយហើយអ បិ້ນរួយហើយគេក៏បានណែនចេញទៅបាត់ទៅប៉ុន្តែច័ន្ទគេហ្នឹងក៏បាននិយាយទៀតថាកុំធ្វើឱ្យនាងទឹកភ្នែកឯងសោះគេចង់បានន័យថាគេដាច់ចិត្តឱ្យយ៉ាជូនហ្នឹងណាមើលថាស៊ូប៊ីនជំនួសគេឱ្យព្រោះអីមើលទៅយ៉ាជូនហ្នឹងក៏ដូចជាមនុស្សល្អដែរហើយនិយាយអញ្ចឹងស៊ូប៊ីនហ្នឹងបានចូលមកធ្វើការជួយនឹងបងប្រុសរបស់យ៉ាជូនហ្នឹងណាហើយនៅថ្ងៃនេះស៊ូប៊ីនក៏បានឃើញបងប្រុសយ៉ាជូនហ្នឹងអង្គុយមើលវីដេអូដែលយ៉ាជូនថើគេវីយរួយហើយក៏ ថោងថាយាយជូនរងគ្រួបបែបនេះគឺព្រោះតែចង់ជួយខ្ញុំបងយាយជូនក៏បានកត់ថាប៉ាហេជិស៊ូប៊ីនហើយនឹងយាយជូនហ្នឹងស្រស្សនាគ្នាហីមកទៅនោះស៊ូប៊ីនក៏បានតបថាចាហើយយាយជូនណាស់ក៏បានប្រាប់ខ្ញុំដែរថាលោកគ្រូគឺជាបងប្រុសរបស់គេបងយាយជូនណាស់បើជាមនុស្សស្មោះដោះសោះថាយាយជូនណាស់ហ៊ាននិយាយបែបនេះបន្ទាប់ពីនោះទៀតមកយើងឃើញសេះច្បងម្នាក់នេះមានរកពីដូចជាយ៉ាងម៉េចមកដឹងទេមកទៅ lang ផ្លៃផ្លៃរួយហើយក៏បានដើរតាមស៊ូប៊ី រងរាបានកាក់ឡើងហើយសើសច្បងពីរនាក់ទៀតហ្នឹងក៏ចង់មកសុំទស្សនាសុបិនដូចគ្នាមិនមែនមានតែគេឡើយបានលើអញ្ចឹងទៅសុបិននេះក៏បានយកព្រមដល់ទៅចំនួនសើសច្បងហ្នឹងទៅតែមានអណាសើសច្បងហ្នឹងហាមានកំណត់ខូនគេបានចាក់កលើទ្វារជាប់ហើយសុបិនឯនេះវិញហ្នឹងនាងគ្មានដឹងអីទេនាងចេះតែអង្គុយចាំសើសច្បងផ្សេងទៀតមកទីនេះដែរអញ្ចឹងណាតែកំឡុងពេលហ្នឹងសើសច្បងខួយម្នាក់នេះក៏ពុំតែឡាយស្ទ្រីមពីសុបិនឯណានេះខួយអញ្ចឹងអញ្ចឹងអីហ សោះហ្មងណាថាម្នាក់នោះគាត់អីរួយហើយពួកគេក៏និយាយលឺថាអឺម្នាក់នោះគាត់ជាស៊ូប៊ីនមែនស្រាប់ពេលគ្នានេះយាយជុនគេក៏បានមកស្ដាប់លឺអញ្ចឹងទៅគេក៏បានស្រែកស៊ូខ្លាំងៗតែម្ដងណាគេចង់ថាមានរឿងអីមែនសើសច្បងពីរនាក់នោះក៏បានហុយវីដេអូនោះតែឲ្យយាយជុនមើលតែម្ដងទៅយាយជុនឃើញអញ្ចឹងទៅឡើងបុកពោះហ្មងណាណាហើយសំខាន់ពួកគេទាំងអស់គ្នាបានដឹងថាទីតាំងហ្នឹងណានៅកន្លែងណាឡើយដូច្នេះហើយសើសផ្សេងផ្សេងទៀតហ្នឹងក៏ សំសុប៊ីពេលនឹងគេខំទរស័ពរផងគេរត់រផងចំណាយអាយស៊ូប៊ីនេះវិញញឹមប្រឹងលើកទរស័ពតែហើយប៉ុន្តែសើសច្បងម្នាក់នោះក៏បានតាំងរលើទរស័ពនោះមកចិច្បတ်រួយហើយក៏បាននិយាយថានាងអ្នកមកខ្លួនឯងណាគឺជាកំហុសរបស់នាងដឹងតែហេតុការមិនស្រួលបែបនេះស៊ូប៊ីនាងក៏បានរត់ត្បាក់ទ្វារដើម្បីរត់ចេញពីទីនេះប៉ុន្តែសើសច្បងនោះក៏បានចាប់នាងជាប់រួយហើយក៏បានគត់មាត់កុំឲ្យនាងស្ាយទៀតផងសំនាងល្អដែរដែលយាយជុននោះបានចូលមកតរនដែលគេនឹងបានធាក់ទន្រ្ទវាចូលមក តើយាយជុនក៏បានមកឃើញតាកានខ្លួនឯងតែខ្លួនឯងនោះបានសពះសុំវល់កុំឲ្យបងប្រុសវាយគេទៀតឯងអញ្ចឹងណាបែបនេះហើយគេក៏មិនបានវាយសោះច្បងនោះតើតទៅទៀតដែរតែមានឯណាសោះច្បងនោះកុំមានអាក្រក់មិនកាយសោះដល់ពេលគេលេងវាយអញ្ចឹងទៅស្អាតតែមកលុយវាយគេពីក្រៅខ្នងចុងតែម្ដងហើយនៅរោងបិទនឹងយ៉ងរ៉ានក៏បានចូលមកដល់ទីនេះដូចគ្នាតែយ៉ងរ៉ានចូលមកហើយក៏ចង់ខ្លាំងជាមួយនាងណាសំខាន់នាងក៏បាននាំទាំងសានតសុកមក okay ក៏បានឃើញថាបងប្រុសរបស់គេហ្នឹងណានៅចូលរងចាំគេរួចជាស្អាតពួកគេតាំងពីកាលចូលឡាននាយគ្នាបន្តិចតើហើយបងប្រុសយ៉ាជោហ្នឹងណាក៏បានប្រាប់ប្អូនថាគាត់បានឃើញវីដេអូវាយគ្នាហ្នឹងហីគាត់ក៏សួរហើយរីបគេយ៉ាជោហ្នឹងណាអត់តរដៃគេអញ្ចឹងគាត់ក៏បានផ្ដាមទៀតថាកុំអោយយ៉ាជោហ្នឹងណាមានរឿងអញ្ចឹងកើតឡើងតរទៅទៀតវាសំឡេងគាត់នាយចេញមកដូចស្រឡាញ់ប្អូនមែនតើប៉ុន្តែគាត់ខំប្រឹងលេអារម្មណ៍ស្រឡាញ់ហ្នឹងអីអញ្ចឹងណារី ចរិតដូចជាឆ្លឡែងគេអីចឹងនោះរួយហើយគេក៏បានណចូលទៅក្នុងផ្ទះគេវិញមកទៅលុះនៅថ្ងៃស្អែកយ៉ាវចូលណគេត្រូវមានដេតណជួបជំនឹងស៊ូប៊ីនប៉ុន្តែពេលហ្នឹងគេមកអត់កើតទេគេក៏បានផ្សាយសារទៅប្រាប់ស៊ូប៊ីនថាគេមកអត់កើតឡើយហើយគេសុំទោសផងរួយហើយក៏សួរថាស៊ូប៊ីនហ្នឹងទៅដល់កាលណាត់ជួបនៅស៊ូប៊ីនឯណែវិញក៏កោះថានាងមានទៅតាមមកដល់ហើយណាតាមពេលទៅមកអង្គុយចាំរមាត់សន្ទុះបាត់ហើយតែនាងបដងទៅយ៉ាវយន្តខាងពេកនាង ពេលដែលឃើញយ៉ាវជុនហ្នឹងក៏ប៉ុន្តែសង្ង am គេហាក់ដូចគិតពីអ្វីមួយយ៉ាងនោះស៊ូប៊ីននេះក៏មិនចង់រំខានដែរនាងក៏បានដរាបទៅវិញទាំងឈឺចាំតែម្នាក់ឯងព្រោះតែនាងគិតថាពេលដែលយ៉ាវជុនមានបញ្ហាអីឬមួយក៏មានរឿងអីហ្នឹងយ៉ាវជុនអាចណែប្រាប់នាងដូចចង់សង្សារឲ្យបានដឹងសាហើយទោះតែថ្ងៃបន្តมาទៀតបានយ៉ាវជុនដឹងពីស៊ូប៊ីនមកថាម្សិលមិញហ្នឹងស៊ូប៊ីនបានចូលមករកគេដល់ផ្ទះហ៎ប៉ុន្តែគេមិនបានដឹងសាដូចនេះហើយនៅពេលនេះគេក៏បាន គាត់ក៏បាននិយាយថាខ្ញុំសុំតោះខ្ញុំសុំតោះគ្រប់យ៉ាងហ្មងណាសុំតោះដែលធ្វើឲ្យនាងមានការបារម្ភពីខ្ញុំសួរបៀនវិញហ្នឹងក៏មិនចេះងងល់អីច្រើនដែរបើសិនចាយ៉ាងជន់ដឹងខ្លួនឯងខុសអញ្ចឹងហើយនាងក៏លើកលែងឲ្យទៅចុះប៉ុន្តែលើកខយហ្នឹងក៏ធ្វើឲ្យនាងមានការបារម្ភទៀតឯឯសោះលុះបានមករយៈទៀតមកក្រុមសិស្សសិស្សប្រមាណអ្នកនេះណាពួកគេក៏បានត្រូវសារពួរគ្នាឲ្យមកចូលរួមដំណើកំសាន្តជាមួយនឹង Professor Song ហើយនិង Professor Park ដំណើកំសាន្តគេហ្នឹងណាមានតែប្រមាណអ្នកហ្ន បាន៥៦អ្នកនឹងតែឲ្យធំធរបានហ៎ហើយពួកគេទាំងអស់គ្នាក៏នៅលេងទីនេះតតែយុគក្នុងកំឡុងពេលដែលពួកគេលេងហ្គេមសម័យរៀនជាមួយគ្នានោះយាវចូលណាក៏សាប់តែនឹកឃើញរឿងអ្វីមួយយ៉ាងប៉ុន្តែរឿងរ៉ាវទាំងអស់នោះហ៎វិញហាក់ដូចជាសបិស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 មិនដឹងទេគេបានសម័យឃើញថាបងរបស់គេហ្នឹងពេលដែលលើកដៃទៅឈឺដៃទេបើអញ្ចឹងមែនណាលើកដៃវាយគេមិនដឹងរួយទៅហើយសំខាន់ណាវាយគេដល់សន្លប់ទៀតណាដល់ពេលដែលគេកាននៅក្មេង ពីថ្ងៃនេះទៅឯងឲ្យមានមាក់ប៉ាទៀតទេហើយយើងក៏មិនមិនចេះបងប្រុសឯងទៀតដែរឯងហ្នឹងត្រូវតែដឹងនៅតែម្នាក់ឯងទៅហើយចំពោះរឿងហ្នឹងហ្នឹងឯងកុំប្រាប់អីណាគេបានដឹងអីសោះសំដីដែរនាយប្រាប់ប្អូនណាវាហាក់ដូចជាដាច់ចិត្តខ្លាំងណាស់ប៉ុន្តែបន្ទាប់ពីនោះមកគេក៏បានបាត់អង្គុយសងំយំតែម្នាក់ឯងហើយទស្សនៈភាពទាំងអស់នេះណាយាយជុនគេក៏បានមកឃើញដែរប៉ុន្តែគេអត់យល់ថាមានរឿងអ្វីកើតឡើងឡើយបន្ទាប់ពីបានសម្អាងឃើញបែបនេះហើយនៅពេលបច្ចុប្បន្ននេះណា បានជួបបងប្រុសកែហើយយាយជុនក៏បានសួរថានៅថ្ងៃនេះហ្នឹងមិនមែនជាបងឯងមែនទេបងឯងប្រាប់ខ្ញុំមើលបងយាយជុនក៏បានប្រាប់វិញថាគឺជាប៉ាលើអញ្ចឹងតើយាយជុនឡើងរត់តខឹងគេក៏បានសួរទៀតថាយូហើយទេមិនបងអត់ប្រាប់ប្រាប់ខ្ញុំអញ្ចឹងបងយាយជុនក៏បានរៀបរាប់ឯងបងអូនបានដឹងថាព្រោះតែបងគឺជាបងរបស់ឯងហើយបងសុំទោសណាវាគឺជាវិធីតែមើលគាត់ដែលបងឯងការពីឯងពីប៉ាបានបងຮູ້នៅរហងថ្ងៃនេះគឺគឺរសតាមអ្វីដែលគាត់ចង់បានបងសុកច ជាធំផ្សេងខ្លាំងណាស់គាត់ចង់អាយចូលនោះណានោះនៅមានសេរីភាពនោះនៅតាមអវ័យដែលខ្លួនចចេះតាមអវ័យដែលខ្លួនចង់បានបន្ទាប់ពីបានដល់បែបនេះហើយយាយចូលក៏និយាយវិញថាអរគុណបងដែលទីបងផតបងប្រាប់ខ្ញុំការពិតហើយយាយចូលនោះមានអារម្មណ៍ថាដោយគ្រងខឹងខ្លួនឯងដែរនោះណាដែលកឡងមកនោះគឺតែតែស្អប់បងគេរួយពីនោះទៀតមកបងប្រាប់យាយចូលក៏បានជួយយាយចូលត្រមាប់ទេវិញទៅយើងនាំគ្នាបានមកមើលសុយន់ម៉ាន់តេងពេលនេះគេបាននិយាយគ្នាលេងជាមួយលោកគ្រូផាកហើយគេក៏បានប្រាប់គាត់ថា តែសុយយនហ្នឹងណាធ្វើបានល្អហើយបន្ទាប់ពីនោះទៀតមកសុយយនហ្នឹងក៏បានសម្រេចចិត្តត្រឡប់មកផ្ទះវិញនៅយប់នេះគេបានគេនៅទីនេះឡើយដោយសារតែគេពិតជាបារម្ភប្រជាជនខ្លាំងណាស់ហើយនៅយប់នេះយាវជុនក៏បានដាក់ចិត្តនិយាយពីរឿងគ្រោះសាររបស់គេហើយតែសុយយនបានស្ដាប់ទាំងអស់ពីរអ្នកគេឥឡូវហ្នឹងឯងនិយាយមកដល់ត្រូវគ្នាហើយថាតែពីពួកគេបានស្គាល់គ្នាបានរាប់អានគ្នាមកចិត្តរឹករបស់ពួកគេហ្នឹងក៏បានផ្លាស់ប្ដូរច្រើនដែរហើយផ្លាស់ប្ដូរហ្នឹងគឺផ្លាស់ និងងានមានការកើតចរើនពេកគេបានប្រាប់ថាការពីយមមិនញខ្ញុំបានមកជួបបងប្រុសហើយខ្ញុំក៏បានសួរគាត់តាមអ្វីដែលខ្ញុំចង់សួរគាត់ក៏បានផ្ដល់ចម្លើយមកឲ្យខ្ញុំចឹងទៅទោះបីជាពេលហ្នឹងឯងយាវជនគេមិនបានលំអិតក៏ដោយចុះក៏ស៊ូប៊ិននេះមានអារម្មណ៍ថាសុខចិត្តដែរដែលសង្ឃារបស់នាងហ្នឹងឯនាយប្រាប់នាងបានហើយស៊ូប៊ិនក៏បានប្រាប់យាវជនវិញថាព្រះនាងធ្វើការជំរំបងប្រុសយាវជននោះនាងបានឃើញកែផ្នែកសិទុនរបស់គាត់ឲ្យតែពេលនាយគ្នាពីនឹងយាវជន តែរៀនហ្នឹងពួកគេមកកានណៃគ្នាអីណាទៀតណូតទៅតកានណៃគ្នាអញ្ចឹងមករៀនចូលក្អីនេះអើយហើយតតែគេមានគូណូគេធ្វើអីក៏សំណៃនេះហើយពេលដែលពួកគេចេញពីរៀនពួកគេក៏បាននាំគ្នាដើរមកផ្ទះជាមួយគ្នាទៀតពួកគេក៏បានកានណៃគ្នាហើយក៏និយាយសាច់សម័យជាមួយគ្នាតាមផ្លែឡើងកាក្អើងលុះដល់ពេលដែលពួកគេដើរមកដល់មកផ្ទះយាយច៊ុនហើយពួកគេក៏បានឃើញមកយាយច៊ុននៅទីនេះហើយនេះហ្នឹងគឺច ਿਲ កទី1ហើយដែលជួយមានបានស្គាល់មករបស់យាយច យាយជុនថាតាអៃងាយស្អីគេខ្លះបានជាបងអៃឲ្យព្រមលើទូសាមកអញ្ចឹងហ៎ហើយគណៈពេលនោះយាយជុនក៏បានឃើញដៃរបស់ម៉ាក់គេហ្នឹងមានស្នាមជွမ်းហើយមិនមែនជွမ်းតែមួយខានទេគឺជွမ်းទាំងសងខានតែម្ដងម៉ាក់យាយជុនក៏ខំប្រឹងលែកគាត់បាននិយាយថាយើងគ្មានអីទេហើយបើសិនជាអៃបានឃើញបងអៃហើយទូសាមកប្រយមម៉ាក់ផងទោះបីជាម៉ាក់យាយជុនប្រាប់មិនអោយខ្វល់ក៏ដោយក៏យាយជុនសួរថាតាប៉ាវាយម៉ាក់មែនព្រោះតែបានលឺសូសំនួរនឹងភ្លៀមម៉ាក់យាយជុនក៏និយាយថាកំ របស់គេជួបរឿងរ៉ាវដូចគេបែបនេះសោះគេเติบតើបានដឹងពេលនេះឯងថាមាក់របស់គេឯងក៏បានបានទទួលក្តីផ្សេងគ្រប់ប្រព័ន្ធពិបាករបស់គេដែរលុះដល់ពេលយប់ឡើងយាជុនក៏បានសម្រេចចិត្តទរស័ព្ទទៅសួរបងប្រុសគេបន្តែកគេចង់ដេះពីរឿងម្ដាយរបស់គេហើយថាតើបងប្រុសរបស់គេឯងពិតចង់ទុកមាក់ចាស់មិនក៏អីបងយាជុនក៏បានប្រាប់វិញថាគាត់បានប្រាប់មាក់ចាស់ដងច្រើនឆាយឲ្យមាក់ហ្នឹងឯងចាក់ចេញពិបាកទៅប៉ុន្តែនេះហ្នឹងគឺជាជីវិតដែលគាត់បានជ្រើសរើសហើយទោះបីជា ពេញចាំងទៀតលក្ខណៈថាខឹងគោវាទីហើយក៏បានបញ្ចែងកំផឹងលើគេអីចឹងណាលុនៅថ្ងៃស្អែកឡើងខ្សែរឿងក៏បានបង្ហាញពីបាយយ៉ាជុនបន្តិចគាត់ដែរតើតែបានឃើញវីដេអូដែលគាត់ប្រុសប្រុសរបស់គាត់នោះត្រូវបានគេវាយឃើញចឹងទៅគាត់ខឹងខ្លាំងមែនតើគាត់ក៏បានបញ្ជាឲ្យតកងឡាហ្នឹងទៅតាមសិស្សមើលយ៉ាជុនឯសាលារៀនទៅត្រូវតែតាមមើលឲ្យជាប់ហើយក៏រៀបការគាត់បានដល់គ្រប់រឿងហើយនៅថ្ងៃនេះដែរម៉ាក់ស៊ូប៊ីនបានបាយពីស៊ូប៊ីនជូយូហើយហ្នឹងក៏បានទូរស័ព្ទមកល អ្នកពីខ្មៃរបស់នាងមកនិយាយអាយ៉ាជន់ស្ដាប់ទាំងអស់នាងបានប្រាប់ថាម៉ាក់ប៉ានាងលេលះគ្នារួយហើយនាងក៏ត្រូវរស់នៅជាមួយនៅពុកហើយមួយនឹងម៉ាក់នាងបានទូរស័ព្ទមកប៉ុន្តែអ្នកចង់និយាយជាមួយទេនាងចង់ឲ្យកូនជឿចាប់ដូចនាងដែរនិយាយអញ្ចឹងរួយហើយនាងក៏បានសួរយាយជន់ថាតើញោមមកគឺជាកូនរបស់អញមែនអត់យាយជន់ក៏បាននិយាយវិញថាពួកយើងអាចយល់ពីម៉ាក់ប៉ាពួកយើងបានទេហើយសម្រាប់ឥឡូវនេះញោមសប្បាយចិត្តខ្លាំងណាស់ដែលមានសុភីនៅក្បែរខ្ញុំហើយនេះហើយក៏ធ្វើឲ្យ ខ្ញុំមកក៏អត់មានតែគេទាំងអស់គាត់ហ្នឹងបែបជាឯកោណាស់ហើយមកទៅនោះឬបែបនេះស៊ូប៊ីនក៏និយាយដែរថាខ្ញុំមកចាប់បញ្ហាហ្នឹងមកឃើញថាទោះបីជាគ្មានគាត់ក៏ដោយក៏ខ្ញុំហ្នឹងនៅតែអាចរស់នៅបានយ៉ាងល្អដែរតែខ្ញុំហ្នឹងនៅតែមិនទាន់ធ្វើបានល្អសោះយាយជុនក៏និយាយវិញល្ងងណានេះស៊ូប៊ីននេះល្អអីតើឡាន perfect ហ្មងប៉ុន្តែស៊ូប៊ីននេះពេលខ្លួនឯងអាចដឹងរួយហើយគេក៏បានថាបឲ្យកំឡុងជិតស៊ូប៊ីនមួយទៅបន្ទាប់ពីនោះទៀតមកពួកគេក៏បាននាំគ្នាមកធ្វើស ញាមនឹងពេលដែលគេដឹងថារបស់នឹងថ្លៃពេកអញ្ចឹងទៅគេដូចជាមនហ៊ានលេបចោលសោះតែម្ដងណាតើបើជាយាយយន់ພາគេកដាក់ចោលហើយស ਾਇ រឿងក៏បានកាត់មកនៅព្រឹកថ្ងៃថ្មីស៊ូប៊ីណានាងបានសម្រាយចិត្តចូលមកជួងម៉ាក់របស់នាងហើយបៃម៉ាក់នាងយួរនាងឡើងចងភ្លេចមកគាត់បានទៀនហ្នឹងណាហើយពេលដែលបានជួបគ្នានោះនាងក៏បានសួរគាត់ថាម៉ាក់ចងជួបខ្ញុំធ្វើអីម៉ាក់ស៊ូប៊ីនក៏បានប្រាប់វិញគឺមកពេលគាត់នៅកូននឹងឯងស៊ូប៊ីណែនណាបើចង់ចាំបង្ហាញពិ មកខ្ញុំរកខែតែម៉ាក់អត់ទូរស័ព្ទមកខ្ញុំសូម្បីតែម្ដងសោះខ្ញុំខ្លាចណាខ្លាចថាម៉ាក់ស្អប់ខ្ញុំឬមួយក៏ម៉ាក់ភ្លេចខ្ញុំមកទៅហើយខ្ញុំមកគិតអញ្ចឹងរហងាយបារម្ភរហងាយហើយខ្ញុំតែងតែយំដល់ម៉ាក់រហយយំឯម៉ាក់ស៊ូប៊ីនេះគាត់គ្មានពីអ្វីនាយច្រើនទេគាត់បានតាមតែសុំទោះតែប៉ណ្ណោះរីឯស៊ូប៊ីឯនេះវិញញ៉ាំអត់ចង់នាយអ្វីតតទៀតឡើយញៀងក៏បានចាញ់ពីកន្លែងជួបម៉ាក់ញៀងចេញទៅបានទៅរួយហើយញៀងក៏បានដើរមករយយ៉ុនញៀងបានប្រាប់ ខែមកគាត់ភ្លាមមកធ្វើបានឲ្យដូចគេទេអារម្មណ៍ហ្នឹងថាមិនចង់ខឹងឡើយប៉ុន្តែទៅជាខឹងអីណាទាំងដើរទៅបានជួបគាត់ទៅសប្បាយចិត្តសឹងអីទៅហើយហ្នឹងដូចជាហើយជាជាជនក៏បានប្រាប់បាយប្រញាមពេកអីឯណាតើវើចាស់វាគង់តែជាសះស្បើយទេគ្រាន់តែវាត្រូវការពេលបន្តិចរួយហើយគេក៏បានអោបសុបិនផ្ដាល់ជាកំពុងចាត់ប្រដានភាពកក្តៅអីនាងជាបន្តបន្ទាប់មកពួកគេក៏នាំគ្នាដៅចូលមករៀនមោងជាបន្តបន្ទាប់ទៀតចឹងទៅហើយស្រាប់តែគ្នានោះតកងឡានរបស់ប៉ាជាជនហ្នឹងក៏បានមកកាក់ផ្លូវជាជនជួមគាត់បាននិយាយថាប៉ាអ្នកប្រុសចង់ជួបអ្នកប្រុសខ្ញុំមកនេះក៏ ចង់ប្រាក់ដៃប្រាជើងដែរបើអញ្ចឹងតើហើយយាយជុនគេក៏បានសម្រេចចេះទៅតែម្ដងទៅហើយគេក៏បានដឹងមុនថាពេលដែលគេទៅនឹងឯងមានរឿងអ្វីកើតឡើងឡើយចំណាយអាយស៊ូប៊ីនៅនេះវិញគេក៏បានចូលមកធ្វើការនៅក្នុងអូហ្វីសរបស់បងប្រុសយាយជុនហើយខណៈពេលហ្នឹងបងប្រុសយាយជុនទរសាតើប្អូនអាចលើកសោះបែបនេះហើយគេក៏បានស៊ូស៊ូប៊ីបានតែកហិលថាស៊ូប៊ីតើទរសាទៅហ្នឹងយាយជុនលើកអីអញ្ចឹងណាស៊ូប៊ីនេះក៏បានប្រាប់វិញថាមុនហ្នឹងយាយជុនបានប្រាប់ មានតែគេមកតវ៉ាយកគេមែនទេទោះបៀនតបថាចាបងអស់ម្នាក់នោះបាននិយាយថាប៉ាយាយជុននោះគឺជាអ្នកគាត់មកបន្ទាប់ពីបានដឹងចឹងហើយបងប្រុសយាយជុននោះរត់ទៅផ្ទះដើមរួយហើយក៏បានទូរស័ព្ទទៅសួរមាក់បន្តិចគេចង់ដឹងថាតามមាក់គេហ្នឹងមានដឹងថាប៉ានោះបានទូរស័ព្ទទៅរយាយជុននេះដែរអត់មាក់យាយជុនវិញគាត់មិនដឹងអីផងព្រោះអីពេលនេះគាត់បានជិះមកខាងក្រៅផ្ទះបានទៅហើយដល់ចឹងហើយបងប្រុសយាយជុនក៏បានប្រាប់អាយមាក់ហ្នឹងត្រឡប់មកផ្ទះវិញជាមិនទាន់មកយើងក៏លែកមកមើលយាយជុនឯណេះវិញព្រែគេបានចូលមកដល់ផ្ទះហើយប៉ារបស់គេក៏បាននិយាយថាយើងបានប្រាប់អាយហើយ អោយឯងជិញ្ឆៃពីបញ្ហាបងឯងបរិយានៅសាលារបស់ឯងចឹងហើយឯងត្រូវតែប្រុងប្រយ័ត្នយាយជនក៏បានតបវិញថាខ្ញុំមកដែរធ្វើអីឲ្យគាត់ខ្មាស់គេហ្នឹងណាខ្ញុំហ្នឹងអត់ទៅនិយាយសុស្ដីតើការគាត់ផងបន្លោះហើយប៉ាយាយជនក៏បានបង្ហាយវីដេអូមួយទៅឲ្យយាយជនមើលតែវីដេអូហ្នឹងយាយជនធ្វើគេវាយយោរួចហើយប៉ាយាយជនក៏និយាយថាវាជាកំហុសរបស់យើងតែយើងជួយទៅលើឯងឯងមិនបានឯងបងឯងខ្មាស់គេទេតែឯងធ្វើយើងខ្ បាទអញ្ចឹងហើយប៉ាយ៉ាវជុនហ្នឹងក៏បានហៅឯកូនហ្នឹងចូលមកក្នុងបន្ទប់មួយនៃក្បែរនេះជាមួយគាត់គំថាបន្ទប់ហ្នឹងហ្នឹងគឺជាបន្ទប់ធ្វើតែរណកម្មអីណាព្រោះយើងមើលទៅសភាពយ៉ាវជុនហ្នឹងគេដូចជាភ័យភ័យមិនដឹងឡើយហើយស្រាប់ពេលគ្នានេះយ៉ាវជុនហ្នឹងគេក៏បានចាំងច្បាស់នៅពេលហ្នឹងតែម្ដងគឺថាការនៅពីតួយនោះគឺបច្ចប្បន្នរបស់គេមែនបានវាយគេនោះហើយនៅពេលបច្ចុប្បន្ននេះប៉ាយ៉ាវជុនហ្នឹងចង់វាយកូនម្ដងទៀតហើយដែលនៅរំពេចហ្នឹងបងប្រ ពីបាយបាហ្នឹងបានធ្វើបានម្លើបងប្អូនបែបនេះហើយគេក៏បានប្រាប់អាយ៉ាជូនហ្នឹងចេញពីទីនេះទៅទុកអាយកែនៅនាយកគ្នាតែពីអ្នកជាមួយនឹងបាបានហើយបងប្រុសយ៉ាជូនគេធំទៀតឡើងបានហើយព្រោះអីបារបស់គេវ័យទាំងម៉ាក់គេផងវ័យទាំងបងប្អូនគេទៀតហើយគេក៏បាន permian ហើយអីតើគេបានអាយបាគេហ្នឹងជួយធ្វើទាំងមើលបែបនេះទៅដល់ឥឡូវហ្នឹងចាស់ហើយនៅតែមិនការចរិតទៀនបានបន្ទៃទៀតមកម៉ាក់យ៉ាជូនក៏បានចូលម្ដៅទីនេះដែរពេលដែលមកដល់គាត់ភ័យលាញញ័រដាក់ញ័រជើងមែនទែនពេលដែលបានដឹងថាកូនប្រុសច្បងរបស់គាត់ហ្នឹងក្នុងបន្ទប់នោះតែពីអ្នកជាមួយនឹងប្តីគាត់ហើយដែលគាត់បើកទ្វារចូលទៅខាងក្នុងអត់បាន គាត់ក៏បានសម្រាយយោទិសទៅរិទ្ធិប៉លិភ្លៀមហើយខ្សែរឿងក៏បានកាត់មកពេលដែលបងយាវជុនបានជុនបងអូនត្រឡប់មកផ្ទះវិញបងយាវជុននោះបាននិយាយប្រាប់តាកាន់បងអូនថាពិភពលោកនោះនឹងបានមើលឃើញពីទង្វើរបស់ប៉ាហើយយើងទៅឲ្យប៉លិជាអ្នកដល់ស្រ័យតต่างច្បាប់តចោះពេលនោះជីវិតពួកយើងតាំងពីអ្នកក៏មិនងាយស្រួលប៉ុន្មានដែរតែទោះបីជាយ៉ាងណាក៏ដោយក៏ពួកយើងបានគេចផុតពីអង្គរហ ংস ានិយាយទៅបងប្អូនគេពីអ្នកនោះគឺការតែត្រូវគ្នាមែនតែនហើយហើយមុននឹងយាវជុនគេខំត មកក្នុងផ្ទះខ្លួនឯងវិញភ្លាមគេស្បតាយមយោយមយោតែម្ដងអត់មានខ្មាសសូយកន័យទេគេយមនឹងណាព្រោះតែអាណិតស្នះគ្រួសាររបស់គេដែរហ្នឹងណាថាគេទៅមានវិបាកម៉ាក់គេប៉ាគេបងគេនឹងក៏មានវិបាកដូចគ្នាហើយកំឡុងពេលដែលគេសង្ង am ខំចិត្ត២៣ថ្ងៃមកនោះគេមិនបានតេតតរទៅតាមសូបៀនអីឡើយហើយសូបៀននោះពិតជាបារម្ភខ្លាំងមែនតែនតែនាងក៏បានខំចិត្តមកវិញដែរព្រោះតែសូយននោះបាននៅក្បែរសងសារបស់នាងនោះអីសូ ឡំមកចូលរៀនវិញហើយក្រាន់តែអ្នកដើមមកដងហាមដល់តែម្ដងដែលនៅថ្ងៃនេះយាយជូនបានចូលមករៀនវិញហើយណាពេលតែគេដាស់ចូលមកក្នុងសាលាហើយបានឃើញសុបិនហើយគេក៏បានរត់មកអោបនាងភ្លែតបាយគ្នាអត់បានចូលមកគ្នាប្រមាណថ្ងៃនេះគេពិតជាណាស់ខ្លាំងណាស់ហើយសំខាន់សង្ឃសាគេកំពុងតែអ្នកនេះស៊ូយន់ណែនេះវិញឃើញគេអ៊ីចឹងទៅហើយអត់មានប្រមដាក់ចែងអីទៅណាឆ្ងាយអីទេនៅឈរមើលចាំចាំអ៊ីចឹងហ្មងអាចមានយកសភាពការអីសាហើយបន្តពីនោះទៀតមកយើងបានឃើញសេះច្បងម្នាក់នេះបានចែងទៅកន្លែងខុមខាំងហើយចូលមកក្នុងសាលារៀនវិញហើយគេក៏បានមកសុំទៅយាយជូនគេពិតជាមានភាពខ្លះអីន តាចពោះចង្វើរបស់គេកឡងមកហើយនៅពេលនេះគេក៏មានអារម្មណ៍ថាចង់ឈប់រៀនតទៅទៀតដែរដល់ពេលដែលបានដឹងអញ្ចឹងទៅយាយជុនក៏បានប្រាប់វិញថាណាគេក៏ឆ្លត់ធ្វើខុសដែរសំខាន់ណាចេះកាយខ្លួនណាក៏ដើរព្រលត្រូវមកវិញអ្នកណាក៏ដោយក៏គេអាចចាប់តាម lang វិញបានដែរហើយអ្នកដែលសេះច្បងត្រូវមកសុំទូពិតប្រកາດនោះគឺជិះស៊ុប៊ីនមិនមែនជាខ្ញុំឡើយដូច្នេះហើយសេះច្បងម្នាក់នោះក៏បានតាំងចិត្តខ្លះហាដល់ចូលមកក្នុងឋានរបស់ស៊ុប៊ីនតែម្ដងរួយហើយគេក៏បានឈរនិយាយសុំទូស៊ អាយហើយក៏មកជួយលើគេទៅគេហ្នឹងជប់សុំតោតាទៅទៀតលុកដល់ពេលចូលរៀនមកលោកគ្រូផាគាត់បាននិយាយថាឥឡូវហ្នឹងជិតចាប់ឆោមឯងហើយបែបនេះហើយគាត់ឈៀកដាក់អាសាយមិនឲ្យធ្វើមួយទៀតណាសំខាន់គាត់បានដល់ថាសរសះហ្នឹងអាចចូលជិតធ្វើអាសាយមិនជិក្រុមទេដល់ឥឡូវហ្នឹងឲ្យធ្វើជិក្រុមម្ដងទៀតហើយលើពីនេះគាត់បានឲ្យសរសះហ្នឹងចែកក្រុមដោយការពីលឹងមុនទៀតផងពីមុននៅក្រុមណាហ្នឹងឥឡូវនៅក្រុមហ្នឹងទៀតទៅដោយសារតែគាត់ចង់ ដែរលុបពេលចេញពីសាលារៀនមកក្រុមស៊ូប៊ីហ្នឹងក៏បានមកជួបជុំគ្នាស៊ូប៊ីណាស់នាងយកព្រមដឹកលេងតោះតើអសិសច្បងទាំងអស់ហ្នឹងហីហើយសិសច្បងវិញហ្នឹងក៏ចង់កែប្រែកំហុសដូចគ្នាដែរបើអញ្ចឹងតើហើយអូខេពួកគេទាំងអស់គ្នាហ្នឹងទៅប្រជុំតែម្ដងទៅលឿននេះសិសច្បងអាខៀវហ្នឹងសូមជាអ្នកប៉ាម្ដងទៅចុះគេលេងចង់អាយ៉ាជន់ហ្នឹងណាប៉ាគេទៀតឯងរីអាយ៉ាជន់វិញក៏បានប្រាប់ថាទៅហើយខ្ញុំក៏អត់មានគោលការណ៍អីទៀតដែរ ហ្នឹងទៅយាយជុនណាត្រូវចេះចែកលុយអីទៅបាត់ទៅទៀតអត់មានចេះតែចែកប្រេះផ្ដាសអីទៀតបានទេហើយចាប់តាំងពីពេលហ្នឹងទៅយើងក៏បានឃើញស្នាមញញឹមបិទប្រកាសរបស់យាយជុនដែរពេលនេះគេលែងញញឹមហ្វេកអីតទៅទៀតហើយហើយនិយាយអញ្ចឹងសម្រាប់ការធ្វើអាស័យយមមិលឹកនេះលោកគ្រូផាកបានអំដរើឲ្យពួកគេនោះមានចេកការថតវីដេអូអីមិនទៅបន្តួចបន្លោះហើយសុបៀនក៏បានរយយកយាយជុនហ្នឹងធ្វើជាតួប្រុសតែម្ដងខាន់តែថានាងមិនដឹងថារឿងណា របស់គាត់ណាអឡោមមកលេយអស់លេញហៃហើយក៏ឡេមានណាគេហ្នឹងមកបន្តធ្វើការគាត់តតទៅទៀតដែរស្របតែប្រពន្ធកូនហ្នឹងក៏គ្មានណាគេមេអ្នកចង់នៅក្បែរគាត់ទាំងអស់នេះគឺរដ្ឋសាតគាត់ប្រាសអង្គហឹងសាតធ្វើដាក់គេហើយគេខ្លាយលាគេគេមកគ្រប់គ្នាអញ្ចឹងឯងហ្នឹងហើយចេះសំនាដែរគាត់អត់ចាប់កုပ်ចាប់ច្រវាក់អីនោះលោកបានមករយៈមកទៀតមកស ай រឿងក៏បានបង្ហាញពីស្រីស្អាតមេអ្នកដែលកពន្ធដែលដើរចូលទៅក្នុងថ្នាក់រៀនពេលដែលដើរមកហ្នឹងមានគេតាមមកគ្រប់គ្នាដែរនៅ ແມនតែចង់ក្បាច់ចិត្តសូបៀនអីណាគឺព្រោះតែគេចង់សូមឲ្យសរសៃស្អាតម្នាក់នោះមកដាវទូអាយជាមួយគេនៅក្នុងវីដេអូអាសាយម៉ិនសរសៃស្អាតហ្នឹងចិត្តល្អដែរនឹងបានប៉ាកាយឲ្យបីទេប៉ុន្តែនឹងសូមមើល concept ផ្សេងចង់ដល់តែថតមួយអីមួយអញ្ចឹងណាដូច្នេះហើយក្រុមរបស់សូបៀនក៏បាននាំគ្នាមកពភិសាគ្នាបានតែកហើយកំឡុងពេលហ្នឹងពួកគេនិយាយឲ្យត្រូវគ្នាសោះពួកគេសម្ដែងគ្នាឲ្យត្រូវតែថតពីរអីឡើយជាពិសេសហ្នឹងគឺសូយយន្តហើយងាយចូលនឹងតែម្ដងពួកគេតាំងពីហ ពីអ្នកហ្នឹងហ្នឹងសូម្បីចិត្តក្មេងតូចចុងក្រោយរបបតសុប៊ីនៅនេះទេព្រោះតែនាងត្រូវធ្វើជាអាញាកដាឡូហើយពេលបានឃើញចិត្តអញ្ចឹងអញ្ចឹងអីនាងចង់តែអត់សំណើហ្នឹងតាទើបបីជាអញ្ចឹងកដៅចុះចុះឡើងចុះឡើងទៅយាវជួនក៏បានសម្លេចចិត្តថាគេចង់បកកំណត់របស់គេហើយនឹងស៊ូយ៉ុននឹងចូលគ្នាតែម្ដងទៅបែបនេះហើយស៊ូប៊ីនឹងក៏បានយល់ព្រមហើយស៊ូយ៉ុនវិញក៏បានយល់ព្រមដូចគ្នាបន្លោះហើយអ្នកទៀតវិញក៏អូខេដែរទៅលុបដល់ពេលដែលពួកគេរៀបចំ script អីរ បានមានដូចការពីលើកមុនអីទៀតទេរីឯតួស្រីពេលប្របានមកជួយសម្ដែងនោះនាងក៏បានលួយថតពីវីដេអូទុកទៀតផងដោយសារតែមើលតើក្រុមពួកគេហ្នឹងសហការគ្នាបានល្អណាស់បន្ទាប់ពីបានថតវីដេអូហើយនឹងរៀបចំអាស័យមិនរួយហើយពេលនេះហាក់ក៏ដល់ពេលដែលក្រុមសុប៊ីនឹងត្រូវឡើងធ្វើបតបញ្ជាឡ្មមដើរពេលហ្នឹងគឺជាយុទ្ធធននឹងចេញឡើងប្រេសិនប្រធានបតរបស់ពួកគេហ្នឹងគឺបាននិយាយពីមនុស្សម្នាក់ម្នាក់ដែលតែងតែមានភាពជាបៃសាយហើយនឹងភាពជាទេវតារបស់នរនៅក្នុង អីបន្តពីបានធ្វើបាតបង្រ្ហាយរួចហើយយាវជុនក៏បានបង្រ្ហាយជាវីដេអូឲ្យមិត្តរួមថ្នាក់ក៏ដូចជាលោកគ្រូអ្នកគ្រូបានទស្សនាតែម្ដងលុបពេលដែលពួកគេបានមើលវីដេអូនឹងចប់ហើយនៅមានវីដេអូមួយទៀតចង់ក្រោយដែលវីដេអូនឹងគឺជាលក្ខណៈ behind the scene អ៊ីចឹងណាហើយវីដេអូនឹងដែរគឺបានបង្រ្ហាយពីសកម្មភាពនៅក្នុងក្រុមពេលដែលពួកគេរៀបចំការសម្ដែងនោះម្នាក់ៗហ្នឹងនិយាយពីខំប្រឹងប្រែងខ្លះខ្លណៃណាអត់មានអ្នកគេប្រចាំអ្នកគេឡើយពួកគេទាំងអនខេជាគឺធ្វើចេញពីចិត្តម្លោះហើយពេលដែលមើលវីដេអូនឹងទៅពិតជារំភើបហើយញញឹមតាមតែម្ដងក្រុមអាស័យយើងទាំងអអស់គឺមានតែក្រុមស៊ូបេនទេ តែមានវីដេអូបង្ហាញបែបនេះអញ្ចឹងតើពិតជាធ្វើឲ្យលោកគ្រូនឹងពេញចិត្តមែនតើចុងក្រោយក៏បានសម្រេចចិត្តឲ្យក្រុមសុបានេះចប់លេខ1តែម្ដងព្រោះតើការងារល្អហើយសមាជិកនឹងក៏សហការគ្នាល្អទៀតតែប្របប៉ុណ្ណាក្រុមសុបានឹងគឺមានអ្វីត្រូវជ្រោះគ្នាតទៅទៀតទេលោកគ្រូទូកឱកាសឲ្យពួកគេម្ដងទៀតហ្នឹងគឺពិតជាអែមហ្មងណាពួកគេបានផ្សាផ្សាតំណែងតំណងរាជពួកគេទាំងអស់គ្នាហ្នឹងឲ្យបានជំនាញល្អមកវិញហើយនៅយប់នេះក្រុមរបស់សុបានឹងក៏បាននាំ ស្នាយសុយនមកជិះនេះបន្ទោមកទៀតមកពេលតែស៊ុប៊ីនទៅឡាក់មកកន្លែងស្នាក់នៅរបស់នាងវិញនោះចាន់គីក៏បានមកសុំជួបនាយគ្នាជាមួយនាងបន្តិចគេចង់ជួបនឹងគឺព្រោះតែចង់លាស៊ុប៊ីនឲ្យលាហ្នឹងមិនមែនគេចង់ទៅណាឆ្ងាយអីទេគឺគេសម្រេចចិត្តចូលទៅបំរាកងទ័ពឯងគេមកប្រាប់ហ្នឹងក៏ឲ្យថាជាមិត្តជាមួយនឹងស៊ុប៊ីនយូរហើយប៉ុន្តែស៊ុប៊ីនបានដឹងឯងអីចឹងចាន់គីចង់យកទៅពលាទៅបំរាកងទ័ពហ្នឹងតែស្វ័យរើខ្លួន តែពួកគេហ្នឹងបែកគ្នាប្រហែលឆ្នាំដែរមើលទៅដូចជាអាណិតចានគេដល់ហើយពេលហ្នឹងគេឡើងយំហ្មងណាហើយគេអត់ហ៊ានឲ្យស៊ូប៊ីហ្នឹងឃើញគេយំឡើយគេក៏បានប្រាប់ឲ្យស៊ូប៊ីហ្នឹងបិទភ្នែកទៅចាំពេលដែលគេរត់ចេញផុតពីទីនេះចាំបើកភ្នែកមកវិញឥឡូវយើងនាំគ្នាគិលិមមកយងរានបន្ទៃនៅយប់នេះអ្នកបានតែចិត្តនិយាយជាមួយស៊ូយ៉នថាឯងបានដឹងហើយថាយើងមានអារម្មណ៍ជាមួយឯងតែឯងនៅតែមិននិយាយអីទាំងអស់ទៀតយើងពិតជាចង់បញ្ឈប់បេះដូងមួយនេះខ្លាំង ហោចងរ៉ានក៏និយាយថាឱកាសដែលបាត់បងហើយມັນងាយត្រឡប់មកវិញទេណាទោះបីជាអញ្ចឹងក៏ដោយក៏ស៊ូយ៉ុនហ្នឹងណានៅតែមានសារភាពតារ៉ែនិយាយទៅគេដូចជាប្រវត្តិហាមាត់ហ្មងណាបន្លោះហើយហោចងរ៉ានក៏ចង់រើនៅឆ្ងាយពីស៊ូយ៉ុនមករយៈមានអីពេលរើនៅឆ្ងាយពីចងរ៉ានបានរយៈមកតើបស៊ូយ៉ុនហ្នឹងណាកាន់តែដឹងច្បាស់កាន់តែយល់ពីរ៉ងរបស់ខ្លួនឯងបន្លោះហើយឥឡូវហ្នឹងដល់វគ្គស៊ូយ៉ុនហ្នឹងតាមយកចិត្តចងរ៉ានម្ដងថ្ងៃគេបានតែងទឹក អកមរងាយស្រួលទេណាស៊ូយ៉នតាមប្រព័ន្ធនឹងហើយដែលយ៉ងរ៉ានិយាយថាទេមែនអត់ហើយនៅចូលបញ្ចប់រឿងមួយនេះសាច់រឿងក៏បានបង្ហាញថាទាំងស៊ូប៊ីនស៊ូយ៉នហើយនឹងយ៉ាវជូនោះក៏បានក្លាយទៅជា best friend ជាមួយគ្នាឡងពេញមកទំហឹងតែម្ដងម្នាក់ម្នាក់នេះគឺពូពេញទៅដាល់สนามញញឹមចិញ្ចិញពីចិត្តចិញ្ចិញពីបេះដូងហើយនិយាយអ៊ីចឹងស៊ូប៊ីនហើយនឹងយ៉ាវជូនោះនៅលើតែជាសង្សារជាមួយគ្នាទៅរ៉ែលទេណាហើយរឿងនេះដែរក៏បានមកដល់ទីបញ្ចប់ត្រង់តែប្រព័ន្ធនឹងឯងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាមពីដានរហូតមកដល់ទីបញ្ចប់នេះហើយរងចាំជួបជំនួយជាមួយតែនីសាជាថ្មីនៅ រឿងក្រៅក្រៅទៀតណាខាន់សាមីដាអញ្ញង